ចំពោះទី76បងប្អូនឡានខ្ញុំមិននឹកស្មានថាអធិរាជទាំងពីរនៃហ្វេងយុនមឺសេណារីគ្រុបនឹងមកទីនេះទេហាហាពេលនេះចែកមឺសេណារីគ្រុបរបស់ខ្ញុំរកលុយបានច្រើនហើយប្រសិនបើអ្នកសម្រាប់អ្នកក្រុមហ្វេងយុនមឺសេណារីគ្រុបនឹងក្លាយជាកម្មសិទ្ធិរបស់យើងប្រៃមួយរាប់សិបអ្នកឡំពាត់មនុស្ស5អ្នកហើយបរោះធំម្នាក់សាយយ៉ាងខ្លាំងនៅចំពោះមុខមនុស្សទាំង5អ្នកលែនមីនលែនយ៉ាងហេតុអ្វីបានជាបងប្អូនពីរអ្នកធ្វើតាមក្រុមទីហ៊ានស៊ីឈ្នួលហ្វេងយុនវាមិនល្អសម្រាប់ក្រុមចេកមឺសេណារីរបស់ខ្ញុំដរាបណាអ្នកយល់ព្រមចូលរួមក្រុមចេកមឺសេណារីរបស់ខ្ញុំខ្ញុំមិនអាចសម្លាប់អ្នកបានទេប្រឈមមុខនឹងមនុស្សពីរអ្នកក្នុងចំណោម5អ្នកជាមនុស្សបុគ្គលនេះឈ្មោះទាសានកំឡាំងគឺនៅកំពូលអធិរាជហើយគាត់ក៏ជាអ្នកខ្លាំងបំផុតក្នុងចំណោមមនុស្សរាប់សិបអ្នកហើយគាត់ក៏ជាប្រធានទី2នៃក្រុមចេកមឺសេណារីគ្រប់ក្នុងចំណោមមនុស្សទាំង5អ្នកបរោះសង្ហាម្នាក់បាននិយាយទៅកាន់ទាសេនថាប្រសិនបើអ្នកប្រកាស 100% ថានឹងសម្លាប់ពួកយើងអ្នកប្រកាសជាបានធ្វើវារួចហើយខ្ញុំក៏អាចផ្ដល់ឲ្យអ្នកនៅប្រយោគនេះផងដែរលែនមីននិយាយទៅកាន់ទាសេននៅផ្លូវទីហានក្រឡេកមើលមនុស្សរាប់សិបអ្នកផ្សេងទៀតភ្នែករបស់គាត់គ្រាន់តែសម្លឹងទៅលើមនុស្ស3អ្នកនៅខាងមុខអធិរាជទាំង3នៃក្រុមមើលសេណារីឈាមដែកនិងតួអង្គកំពូលជាច្រើននៃអាណាចក្រវិញ្ញាណអធិរាជត្រូវបានបញ្ជូនឲ្យអធិរាជនៃក្រុមទីហ៊ានស៊ីឈ្នួលហ្វេងយុនមានតែលែនមីននិងលែនយុនប៉ុណ្ណោះប្រសិនបើពួកគេត្រូវបានសម្លាប់នៅថ្ងៃនេះនោះហ្វេងយុនក្រុមមឺសេណារីនឹងប្រឈមមុខនឹងការសម្លាប់រង្គាលកម្លាំងរបស់លែនមីនគឺជាកំពូលរបស់អធិរាជគាត់ជឿថាគាត់អាចសម្លាប់កំពូលអធិរាជបានទោះបីជាគាត់មិនប្រើវិធីសម្ងាត់ក៏ដោយប៉ុន្តែមនុស្ស3នាក់ដែលដើរតាមគាត់ត្រូវតែស្លាប់ចំណែកលែនយើងគាត់មិនកំឡាំងនៃប្រាក់ក៏ស្ថិតនៅក្នុងថ្នាក់កំពូលរបស់អធិរាជដែលគាត់អាចទប់ទល់នឹងអធិរាជលំដាប់ខ្ពស់មួយទៀតនឹងថ្នាក់កាដាលនៃអធិរាជផ្ទុយទៅវិញ Blue Silver កាន់តែសង្ហាពណ៌ខៀវប្រាក់មានរូបរាងស្រទន់ស្បែកសស្អាតនិងភ្នែកធំមួយគូដែលពិសេសខ្លាំងដែលតាមពិតទៅប៉ះពណ៌ខៀវពណ៌ផ្កាឈូកសក់ខ្លីស្អាតក៏មានពណ៌ដូចគ្នាហើយសម្លៀកបំពាក់ពណ៌សមមើលទៅមិនចេះទុកចិត្តសំបីតែមុខអធិរាជទាំង3ក៏ដោយប្រតិកម្មយ៉ាងណានោះគ្រាន់តែស្ដាប់ការសន្ទនារបស់ពួកគេស្ងាត់ស្ងាត់ដៃនឹងជើងរបស់មនុស្ស3នាក់ផ្សេងទៀតញ័រខណៈដែលពួកគេមើលទៅមនុស្សរាប់សិបនាក់ឬខឹងដូច្នេះទីចឹងអត់មានការពិភាក្សាទេតើឯងមានចិត្តទុកឲ្យបងប្អូនទាំង3នៅជំនួសខ្លួនស្លាប់ទេអញ្ចឹងតើអ្នកមានចិត្តទុកឲ្យក្រុមបងស្លាប់ទេទោះបីខ្ញុំស្លាប់ថ្ងៃនេះក៏ដោយក៏ខ្ញុំអាចយកមនុស្សពី3នាក់មកបញ្ចុះជាមួយឯងដែរអ្នកអាចសាកល្បងបានសំណួរនេះតាំងពីភីគីមខាងទៀតលើកឡើងមកគាត់មិនបារម្ភទៀតទេប្រកាសណាស់សម្ដីរបស់លែនប៊ីងភ្លាមភ្លាមបានធ្វើឲ្យមនុស្សជាងរាប់សិបនាក់នៅក្នុងក្រុមទីហ៊ានស៊ីឈ្នួលចែកបោះជំហានថយក្រោយដោយអចេតនាហើយគ្មាននរណាម្នាក់ចង់ស្លាប់ឡើយមុខរបស់ទីហានញ័រឡានប៊ីងនៅក្មេងប៉ុន្តែមើលទៅដូចជាកញ្ជ្រោងចាស់យ៉ាងវិញទៀតលូស៊ីលើបានទុកសំណើចរបស់គាត់ដោយបង្ខំនេះគ្រាន់តែជាការបាញ់ខ្លួនឯងចំជើងហើយគាត់ពិតជាសមនឹងទទួលបានវាសម្រាប់មួយកំភ្លេធីសានសម្លឹងមើលមនុស្សដែលកំពុងដកថយហើយងាកមកសម្លឹងមើលមនុស្សទាំង5នាក់លែនវិញភេកអីបានជាមេបញ្ជាការកងរាជសេនាធំទី2មិនពិនិត្យមើលថាតើគាត់ជាសត្វកន្ធាយមុននឹងចាប់តាមការប្រយុទ្ធហើយប្រហែលជាមានចាប់ពីក្រោយសំឡេងរបស់ស៊ីលវើពីរស់ណាស់ជាមួយនឹងភាពសង្ហារបស់គាត់ធ្វើឲ្យមនុស្សច្រណែនការស្អប់ជាការប៉ុណ្ណានោះមិនរាប់បញ្ចូលលែនវិញទេចង់មានន័យថាម៉េចទាសូគ្រាន់តែចង់ធ្វើប៉ុន្តែឈប់ដោយសារតែពាក្យរបស់លូស៊ីលវើណាស់នៃការអន់ចិត្តបានភ្លឺក្នុងភ្នែករបស់គាត់បើគេរវល់យូរតែថោកសម្រាប់អ្នកផ្សេងនោះគេនឹងសំណាងអាក្រក់អំណាចនៃប្រលឹងបានប្រញាប់ប្រញាល់ចេញប៉ុន្តែឈាមចែករកមិនឃើញនរណាម្នាក់ឡើយអ្នកកំពុងលេងសើចខ្ញុំទាសូសម្លឹងមើលលូស៊ីលវើថ្មីរបស់គាត់កំពុងជាប់ហេហេអញឆ្លួរគ្នាយឺតយឺតខ្ញុំមិនជ្រៀតជ្រែកទេនៅពេលនេះបរោះពាក់អាខ្មៅម្នាក់បានក្រោកឡើងពីដើមឈើហើយទាញចង្កេះមនុស្សនេះគឺស៊ីអរយ៉ានធម្មជាស៊ីអរយ៉ានបានដើរលើផ្លូវជាច្រើនថ្ងៃហើយបានរកឃើញកន្លែងដ៏ល្អមួយនៅក្នុងដើមឈើដើម្បីដេកយ៉ាងស្រស់ស្អាតប៉ុន្តែគ្រាន់តែភ្ញាក់ឡើងក៏ជួបរឿងបែបនេះគាត់ខ្លាចថាគាត់នឹងសម្លាប់មនុស្សម្តងទៀតហើយខ្លាចជាបិសាចដូច្នេះគាត់មិនចង់មានទំនាក់ទំនងច្រើនជាមួយពួកគេទេទោះជាយ៉ាងណាក៏ដោយការមិនចង់ធ្វើរបស់ស៊ីអយ៉ានមិនមែនមានន័យថាអ្នកដតីមិនចង់ធ្វើវានោះទេក្មេងប្រុសតាអ្នកទៅផ្លូវណាអ្នកហ៊ានវាប្រហាក្រុមទីហ៊ានស៊ីឈ្នួលចែករបស់ខ្ញុំតាអ្នកមិនចង់រស់នៅទេ
អធិរាជមួយទៀតនៃក្រុមទាហានស៊ីឈ្នួលចែកបាននិយាយមិនអើដោយសារយើងទាំងអស់គ្នាមានគំនិតចង់ប្រយុទ្ធជាមួយក្រុមទាហានស៊ីឈ្នួលឈាមដាច់នេះហេតុអ្វីយើងមិនចូលរួមជាមួយកម្លាំងបណ្ដោះអាសន្នចំពោះការបែងចែកផលប្រយោជន៍អ្នកអាចជ្រើសរើសមុនគេលែនវិននិយាយទៅកាន់ស៊ីអូយ៉ាន់បន្ទាប់ពីស្ដាប់សម្ដីរបស់លែនវិនភ្នែករបស់ទាសេននិងអ្នកផ្សេងទៀតសម្លឹងមើលស៊ីអូយ៉ាន់កាន់តែត្រជាក់ស៊ីអូយ៉ាងឃើញថាពាក្យរបស់លែនវិញធ្វើឲ្យគាត់ធ្លាក់ចូលទៅក្នុងទឹកភូហើយគាត់មិនអាចជួយបានឡើយថែមទាំងក្រវីថ្មិញទៀតផងប៉ុន្តែតើស៊ីអូយ៉ាងអាចខ្លាយជាកំភ្លើងអ្នកដតីបានយ៉ាងងាយដោយរបៀបណាគាត់ញញឹមហើយនិយាយថាប្រសិនបើខ្ញុំចង់សហការខ្ញុំក៏សហការជាមួយក្រុមចែកមើលសេណារីគ្រប់ដែរជីវិតបានទៅបន្ទាប់ពីស្តាប់សម្ដីរបស់ស៊ីអូយ៉ាងទឹកមុខរបស់ទាសេងភ្លឺបន្តិចស្នាមញញឹមរបស់ឡានប៊ីនមិនថមថយឡើយហើយគាត់និយាយថាវាមកពីកម្លាំងខ្សោយរបស់យើងទើបអ្នកមានឱកាសបានអ្នកសហការជាមួយពួកគេតើអ្នកគិតថាពួកគេនឹងបោះបង់ឱសថការីរបស់អធិរាជថ្នាក់កាដាលទេគិតក្នុងសមត្ថភាពរបស់អ្នកខុនដេសិនដើម្បីចូលរួមក្រុមទាហានស៊ីឈ្នួលឈាមដែកតូចមួយស៊ីអូយ៉ាងសម្លឹងមើលលែនវិញដោយពន្លឺត្រជាក់ក្នុងភ្នែករបស់គាត់បរំម្នាក់នេះគ្រោះថ្នាក់ពេលគាត់គ្រាន់តែទីមស៊ីអូយ៉ាងចូលមកដោយពីពី3ម៉ាត់នៅក្នុងទ្វីបនៃការបង្កើតឱសថការីមានឋានៈខ្ពង់ខ្ពស់ប៉ុន្តែឱសថការីក៏ច្រណែនផងដែរលែនវិញបានចង្អុលបង្ហាញពីស្ថានភាពនេះហើយបាននិយាយថាស៊ីអូយ៉ាងនឹងមិនចូលរួមក្នុងក្រុមទាហានស៊ីឈ្នួលចែកទេដូច្នេះក្រុមទាហានឈាមដែកនឹងមិនអនុញ្ញាតឲ្យស៊ីអូទៅដោយកម្លាំងរបស់ពួកគេសូម្បីតែស៊ីអូយ៉ាងឈរនៅខាងលែនវិញពួកគេនឹងអាចស៊ីសាច់ខ្លាញ់នេះបានដូច្នេះស៊ីអូយ៉ាងត្រូវរួមកម្លាំងជាមួយលែនវិញបន្ទាប់ពីពី3ម៉ាត់គំនិតរបស់លែនវិញត្រូវបានលះដោយធម្មជាពីស៊ីអូយ៉ាងហើយស៊ីអូយ៉ាងមិនចង់ចោះចាញ់ក្រុមចែកមើលសេណារីគ្រប់នោះទេខ្ញុំយ៉ាងទៀតនៅពេលដែលគាត់នៅលីងស៊ូគាត់ក៏បានទាញយកប្រយោជន៍ពីកម្លាំងរបស់ហ្វេងយុនមឺសេណារីគ្រប់ផងដែរក្នុងពេលជាមួយគ្នានោះស៊ីអូយ៉ាងក៏បានសម្រេចចិត្តចុះបញ្ជីឈ្មោះលែនវិញផងដែរជាមនុស្សសន្តិភាពដែលសម្លាប់ដោយមិនប្រើកាំបិតដោយមើលឃើញការស្ទាក់ស្ទើររបស់ស៊ីអូយ៉ាងធីសានបាននិយាយដោយប្រងើយកន្តើយថាទី4អ្នកបាននាំមនុស្ស5អ្នកមកចងក្មេងនោះហើយទី3បានយកមនុស្សពី3នាក់មកដោះស្រាយជាមួយលែនយិនហើយខ្ញុំបានចាប់លែនវិញដោយខ្លួនឯងលែនវិញនិយាយត្រូវពួកគេមានដៃលើរួចហើយដូច្នេះពួកគេមិនចាំបាច់យកចិត្តទុកដាក់លើស៊ីអូយ៉ាងតតែសោះជាទូទៅកម្លាំងប្រយុទ្ធរបស់ហៅខេមីនឹងខ្សោយដូច្នេះគាត់មានអារម្មណ៍ថាអធិរាជតែមួយនឹងវិញ្ញាណអធិរាជ5គឺគ្រប់គ្រាន់ដើម្បីដោះស្រាយជាមួយស៊ីអូយ៉ាងផ្នែករបស់គាត់បាទទៅរ៉ូឡែនវិញនៅពេលនេះសម្លេងស្រែកឆ្លោបានបន្លឺឡើងអ្នកដែលចង់ផ្លាស់ទីក្រុមទាហានស៊ីឈ្នួលហ្វេងយុនរបស់ខ្ញុំសូមឲ្យបុរសចំណាស់នោះមកចុះបុរសចំណាស់ម្នាក់ហោះពីលើពីចម្ងាយហើយបង្ហាញខ្លួននៅចំពោះមុខមនុស្សគ្រប់គ្នាបុរសចំណាស់កំពុងព្រៀងលើដើមអំពៅខ្នងរបស់គាត់កោងបន្តិចប៉ុន្តែសូមបីតែកំពូលអធិរាជទាសេងក៏ត្រូវបានប្រែពណ៌ដោយការបង្ខិតបង្ខំដែលកំពុងបញ្ចេញពន្លឺដោយមើលមិនឃើញហ្វេងយុនតាអ្នកចង់បំពេញច្បាប់កំណត់ដោយក្បាលរបស់យើងទេទាហានបាននិយាយដោយសារប្រធានកងទាហានស៊ីឈ្នួលចែកនិងកងទាហានស៊ីឈ្នួលហ្វេងយុនទាំងពីរមានវ័យចំណាស់ពួកគេបានកំណត់ថាពួកគេមិនត្រូវបានអនុញ្ញាតឲ្យធ្វើសកម្មភាពទេហើយបរិសុទ្ធរបស់ពួកគេនឹងប្រយុទ្ធ ចំពោះទី77ពិធីបិទប្រឡងខ្ញុំមិនបានធ្វើទេបើឯងមានភាពក្លាហានបន្តធ្វើវាទៅហ្វេងយុនសាច់បាទោះបីជាប៉ុន្មានឆ្នាំធ្វើឲ្យមុខចាស់របស់គាត់អាក្រក់បន្តិចប៉ុន្តែទង្វើរបស់គាត់មិនដូចមនុស្សចាស់ទាល់តែសោះទាសេងសម្លឹងមើលលែនវិញនិងលែនយិនហើយមានអារម្មណ៍មិនសប្បាយចិត្តជាទីបំផុតគាត់បានចាប់យកឱកាសនេះដើម្បីលំពាត់មនុស្សពីរនាក់នេះប្រសិនបើគាត់បោះបង់ចោលឱកាសនេះវាពិបាកក្នុងការដោះស្រាយជាមួយក្រុមទាហានស៊ីឈ្នួលហ្វេងយុនទោះបីជាហ្វេងយុនបាននិយាយថាគាត់នឹងមិនធ្វើអ្វីក៏ដោយទាសេនដឹងថាប្រសិនបើពួកគេធ្វើនោះពួកគេនឹងត្រូវបានគេសម្លាប់ដោយប្រកាស 100% ចាប់តាំងពីវរសេនីយ៍ឯកហ្វេងមកទីនេះផ្ទាល់យើងមិនចាំបាច់ធ្វើអ្វីនោះទេប៉ុន្តែយើងត្រូវដោះស្រាយជាមួយអ្នកជំនាញខាងគីមីសាស្ត្រនេះខ្ញុំមិនគិតថាវរសេនីយ៍ឯកហ្វេងនឹងជ្រៀតជ្រែកឡើយយ៉ាងហើយឡំពតគាត់ហ្វេងយុនសម្លឹងមើលលែនប៊ីនហើយលែនប៊ីនសម្លឹងមើលស៊ីអូយ៉ានហើយមួកក្បាលទឹកមុខរបស់ស៊ីអូយ៉ានបានផ្លាស់ប្ដូរបន្តិចនៅពេលគាត់ឃើញថាគាត់ត្រូវបានហុំពត់ប៉ុន្តែអ្នកជួយសង្គ្រោះបរិសម្នាក់នេះបានមកហើយទុកភាពរញ៉េរញ៉ៃនេះឲ្យគាត់ហ្វេងយុនញញឹមហើយនិយាយថាចាប់តាំងពីគាត់បានសន្យាថានឹងសហការជាមួយក្រុមទាហានស៊ីឈ្នួលហ្វេងយុនរបស់ខ្ញុំដូច្នេះគាត់គឺជាភ្ញៀវកិត្តិយសនៃក្រុមទាហានស៊ីឈ្នួលហ្វេងយុនរបស់ខ្ញុំប្រសិនបើអ្នកចង់ដោះស្រាយជាមួយគាត់ខ្ញុំនឹងធ្វើអន្តរាគមន៍ដោយធម្មជាតិអ្នក
តើអ្នកពិតជាមិនគោរពច្បាប់មែនទេទីហានបាននិយាយទាំងខឹងពតបញ្ញត្តិគឺផ្អែកលើកម្លាំងដូចគ្នាបន្ទាប់ពីជាច្រើនឆ្នាំមកការសោកសង្រេងរវាងពួកយើងក៏តែបញ្ចប់ហ្វេងយុនបាននិយាយហ្វេងយុនព្រមចាំខ្ញុំក្រុមចែកមើលសេណារីរបស់យើងនឹងមិនបោះបង់ចោលទេចែកលូកក្រវីដៃរបស់គាត់ហើយចាត់ចែងជាមួយមនុស្សរាប់សិបនាក់មកពីក្រុមទីហានស៊ីឈ្នួលចែកស៊ីអរយ៉ាងមានអារម្មណ៍ធូរស្រាលពេលគាត់ឃើញមនុស្សរាប់សិបអ្នកនៅជំនាញគាត់បានចាត់ចែងស៊ីអរយ៉ាងបានគិតអំពីវាមួយសន្ទុះមុននឹងនិយាយទៅកាន់ប្រធានក្រុមទីហានស៊ីឈ្នួលហ្វេងយុនថាអរគុណសម្រាប់ជំនួយរបស់អ្នកក្នុងការបោសសម្អាតការឡោមព័ទ្ធហ្វេងយុនញញឹមហើយនិយាយថាវាគឺជាមនុស្សមកពីក្រុមទីហានស៊ីឈ្នួលហ្វេងយុនរបស់ខ្ញុំដែលបានទីអ្នកមកធម្មតាខ្ញុំត្រូវតែជួយអ្នកឲ្យចេញពីការឡោមព័ទ្ធប្រសិនបើអ្នកមិនចូលចិត្តវាអ្នកអាចមកក្រុមទីហានស៊ីឈ្នួលហ្វេងយុនរបស់ខ្ញុំបានភ្ញាក់អរគុណសម្រាប់ការអញ្ជើញរបស់អ្នកខ្ញុំនឹងមិនទៅជាមួយអ្នកទេប្រសិនបើខ្ញុំមានរឿងសំខាន់ផ្សេងទៀតស៊ីអរយ៉ានបានអោនដៃរបស់គាត់ទៅកាន់ហ្វេងយុនស៊ីអរយ៉ានដឹងថាក្រុមទីហានស៊ីឈ្នួលហ្វេងយុននេះមិនមែនជាក្រុមទីហានស៊ីឈ្នួលដូចគ្នាដែលគាត់បានជួបប្រទះពីមុនមកស៊ីអរយ៉ានមិនស្គាល់ពួកគេច្បាស់ទេហើយតាមធម្មជាគាត់មិនចង់ចូលរួមជាមួយពួកគេទេចាំបន្តិចព្រោះបងប្រុសម្នាក់នេះក៏ជាអសថាការីហេតុអ្វីយើងមិនទៅក្រុមទីហានស៊ីឈ្នួលហ្វេងយុនរបស់យើងឲ្យអង្គុយចុះខ្ញុំគិតថាមានរឿងដែលបងប្រុសខ្ញុំចាប់អារម្មណ៍ខ្ញុំបង្ខំចិត្តធ្វើបែបនេះទៅពេលនេះហើយវាជាការសំទោសឃើញស៊ីអរយ៉ានក្រុមនឹងចាត់ចែងលែនប៊ីនបាននិយាយជំហានរបស់ស៊ីអរយ៉ានបានឈប់ហើយការចង់ដឹងចង់ឃើញក៏កើតឡើងដោយឯកឯងរងចាំអត្ថបទបន្ទាប់របស់ឡេនមីនខ្ញុំមិនដឹងថាបងប្រុសរបស់ខ្ញុំបានគោរពប្រតិបត្តិវិធីបត្រាប្រឡងទេបាសិនជាបងប្អូនចាប់អារម្មណ៍អាចសហការជាមួយពួកយើងបានបន្ទាប់ពីរឿងបានបញ្ចប់ខ្ញុំអាចប្រគល់ចានឆ្នាំប្រឡងដល់បងប្អូនឡេនមីនមិនបានលក់អ្វីទេហើយបន្តចិញ្ចាំរបស់ស៊ីអរយ៉ានកាន់តែជ្រួញគាត់ធ្លាប់បានលើពីធម្មជានៃសូលស៊ីលខាវរ៉ុនដែលប្រៀបបាននឹងអធិភាពនៃថងថ្នាំនៅលើទ្វីបលូគីសូលយីនឌីងជាប់ចំណាត់ថ្នាក់លេខ10ស៊ីអរយ៉ាងក៏សង្ឃឹមថាគាត់អាចមានឆ្នាំថ្នាំល្អប៉ុន្តែតាមមនុស្សគ្រោះថ្នាក់ដូចឡេនប៊ីងពិតជាអាចទុកចិត្តបានទេដោយមើលទៅដឹងពីគំនិតរបស់ស៊ីអរយ៉ាងនោះឡេនប៊ីងបានបន្តថាខ្ញុំដឹងថាបងប្រុសខ្ញុំនៅតែយកចិត្តទុកដាក់ខ្ញុំប្រាប់ការពិតសូលស៊ីលខាវរ៉ុនពិតជាមិនស្ថិតនៅក្នុងដៃរបស់យើងទេវាស្ថិតក្នុងក្រុមចែកមើលសេណារីគ្រុបចែកមើលសេណារីបេសកកម្មទោះបីជាខ្ញុំក៏ជាអ្នកជំនាញខាងអាល់ខេមីដែរខ្ញុំមិនត្រូវការសូលស៊ីលខាវរ៉ុននេះទេខ្ញុំគ្រាន់តែចង់កាត់បន្ថយការខាតបង់របស់យើងខ្ញុំមិនដឹងថាតើអ្នកចាប់អារម្មណ៍ទេស៊ីអរយ៉ាងនៅតែមិននិយាយហើយស៊ីអរយ៉ាងត្រូវថ្លឹងថ្លែងដោយប្រុងប្រយ័ត្ននៅអត្ថប្រយោជន៍និងហានិភ័យដែលពាក់ព័ន្ធខ្ញុំមិនចាប់អារម្មណ៍ទេអ្នកគូតែជួលធម្មពលខ្ពស់មួយទៀតស៊ីអរយ៉ាងបាននិយាយឯងឡានយីងទប់អារម្មណ៍មិនរួចពេលឃើញស៊ីអរយ៉ាងមិនគោរពប្រសិនបើក្រុមទីហានស៊ីឈ្នួលហ្វេងយុនរបស់ខ្ញុំពិតជាទុច្ចរិតនោះយើងមិនអាចរក្សាទុកវាដល់បច្ចុប្បន្នបានទេអ្នកអាចគិតអំពីវាដោយប្រុងប្រយ័ត្នមីនទៅក៏ជាអសថាការីថ្នាក់ទី2អ្នកក៏អាចមានការផ្លាស់ប្ដូរដល់ល្អផងដែរដល់ពេលហើយអ្នកត្រូវការក្រុមទីហានស៊ីឈ្នួលម៉ៃហ្វេងយុនក៏អាចរកមើលឱសថបានដែរខ្ញុំមិនដឹងថាមតិរបស់ខ្ញុំគិតយ៉ាងម៉េចទេហ្វេងយុនញញឹមដាក់ស៊ីអរយ៉ាងទឹកមុខពុពេញដោយក្តីមេត្តាតម្រុយនៃការភ្ញាក់ផ្អើលបានភ្លឺឡើងនៅក្នុងភ្នែករបស់ស៊ីអរយ៉ាងគាត់មិននឹកស្មានថាឡេនវិញជាអសថការីនិងជាអសថការីលំដាប់ទី2នោះទេបន្ទាប់ពីលេខឆ្នាំលេខជីវិតហើយកម្លាំងប្រឡងរបស់ស៊ីអរយ៉ាងក៏បានឈានដល់ដំណាក់កាលកដាលនៃអាណាចក្រអធិរាជហើយគាត់អាចចម្រាញ់ឆ្នាំកម្រិតទី2ប៉ុន្តែស៊ីអរយ៉ាងមិនមានពេលទេឥឡូវនេះឡានប៊ីនជាអសថាការីថ្នាក់ទី2ចិត្តគំនិតនៃការប្រៀបធៀបក៏បានកើតឡើងដែរទោះបីជាអ្នកចាត់ចែងឥឡូវនេះក៏ដោយខ្ញុំជឿថាក្រុមទីហានស៊ីឈ្នួលចែកនឹងមិនឲ្យអ្នកទៅទេអ្នកនឹងពួកយើងគឺជាស្រងោចនៅលើខ្សែពួរដោយឃើញថាស៊ីអរយ៉ាងនៅតែស្ទាក់ស្ទើរលែនយានបានដាក់បន្តាសាស៊ីអរដោយសម្ងាត់យ៉ាងមិនមែនជាមនុស្សទេគាត់ស្ទាក់ស្ទើរក្នុងការធ្វើអ្វីៗចាប់តាំងពីប្រធានកងវរសេនាធំអញ្ជើញគាត់បែបនេះប្រសិនបើគាត់មិនព្រមនោះជាកំហុសរបស់ស៊ីអរយ៉ាងទីបំផុតស៊ីអរយ៉ាងបានយល់ព្រមពិតណាស់គាត់បានជ្រើសរើសមិនអើពើនឹងការគំរាមកំហែងរបស់ Blue Silver ដោយស្វ័យប្រវត្តិហេវាជាពរជ័យរបស់យើងសម្រាប់មកតូចមកក្រុមទីហានស៊ីឈ្នួលហ្វេងយុនរបស់យើងអ្នកទាំងពីររៀបចំឲ្យខ្ញុំហ្វេងយុននិយាយប្លែនមានញញឹមហើយមុខក្បាល
Khana pe dai mok len yen po peng doy phiep mon sabai chat khnyom chmu Lan Bin kot chmu Lan yen khnyom mon dang tha ne che ne na Lan Bin niye khnyom chmu Yan Khon Sioyan niye tech tech tnam prachang nang ka roliep nang bombat ka roliep kom kot tha yeung mon dang Blue Silver niye mon pen chat Sioyan Sioyan khmak ke pa chromoh hai mon chumtoa te vie che kech prom prieng do smok smat plen Bin nhom hai mon khwal chran pe te krup khnie cham mơ pe da teu khang krau mon cham ba yok chat teu na te ta neak trou ka oy khnyom thvo avay tua bay che si ayan yul prom sahaka chmuoy len bin pon tai kot neu tae mien ka proy barom kot kron tae chong samraich ban neu kol dau robos kot oy ban chap tam dae aich thvo teu ban hai bontop mok chach chenh pi ti ni dambei krusa murong teuk borisot priep ban neung thmo do thom muoy songkot khnom chet 10 chnam mon men che royeak pe khlai te pon tae ka svaeng rok teuk borisot pi thvi bongkat priep do che ka svaeng rok ongchul Nong miêu smile mân tha tất nay ca vần sốt miên chá rùi hai ba đồ chân nó si hò nhá nâng trời chắp miên đòi bằng khóm, xa rốt mốt miên phiếp mân chá lo chí chán ni bè à nạ cốt chùm nốt mùi tiết cư su sun, ơ niêm nâng sun, ơ mơ tờ đục ni khlang na si hò nhá kết tha ni mân mến chì rương chạy đón tê vần tòa pi yu mô hai con tài hai đã bay bán chì rương ni. Nâng mân à nụm nhạt ỏi niêm rôn rục bua vần tạch vần túi nụ tê miên tài ở ca mũi khăn ông đọc bọn bọn nốt tóc tơ tì sạc ca ca đá rục bó phênh yôn mơ xê nà rì gục chì mũi bua dương chì môn sân bảo thiên phênh yôn nì dê đói sạm nhỏ nhầm. Chúng phúc tí chất sắp rằm môn ở sắp thạc cả rây châm rãnh lùng đạp tí bí sản ní tí hiến sĩ chlua chạy mùi xanh tiết nợ xua hình chánh bảo thiên con vô rạ xê ná thông vô rõ châm ná mốc bí phênh yôn á cọp bê cọt bàn yô prong chì mùi nẹ rùi hai con tá vô rõ châm ná bài mốc bảo sân bá mần mên xâm rạp xua hình chánh ní tê khnhông bạc cọt chì vi bí nơ tí nụ tí xanh miên ca khẳng xâm bá nơ châm phua mốc phênh yôn co chì vô rõ châm ná đáy khnê chá rộp bọc cọt miền ពពកមិនតិចហើយគាត់មិនបានធ្វើសកម្មភាពដោយសារតែពាក្យរបស់ទាសេងប៉ុន្តែផ្នែកទាំងនោះហាក់ដូចជាច្បាស់ជាងតាអ្នកគិតថាប្រសិនបើហ្វេងយុននិងខ្ញុំមិនធ្វើអន្តរាគមន៍ទេអ្នកអាចកំចាត់ក្រុមទាហានស៊ីឈ្នួលហ្វេងយុនទាំងមូលបានបរោះចំណាស់បានប្រើដៃរដប់មួយគូកាន់បែងតែហើយដាក់វានៅលើបបោមាត់ស្មួយរបស់គាត់ប្រធានក្រុមតាអ្នកចង់មើលងារខ្ញុំទេ ខ្ញុំធានាបានថាដរាបណាបរោះចំណាស់ហ្វេងយុនមិនធ្វើអ្វីខ្ញុំច្បាស់ជាអាចសម្លាប់លែនវិញនិងលែនយុនបានយកចិត្តទុកដាក់ទីហានលេជាផ្លើខ្ញុំគ្រាន់តែជាអសដ្ឋការីហើយខ្ញុំគ្រាន់តែជាអសដ្ឋការីលំដាប់លេខ2ប៉ុណ្ណោះមិនបាច់បារម្ភពីវាទេទោះយ៉ាងណាក៏ដោយមានដល់ពេលដែលត្រូវផ្លាស់ប្តូរស្ថានភាពនៅស៊ូអេនឆេងហើយបានជួបមិត្តចាស់នោះនិយាយដោយត្រជាក់ មែនហើយខ្ញុំបានឲ្យពួកគេរត់គេចពីលើកមុនប៉ុន្តែលើកនេះខ្ញុំចង់ឲ្យពួកគេស្លាប់ដោយឃើញថាប្រធានក្រុមរបស់គាត់យល់ព្រមធីសានមានគម្រោងក្នុងចិត្តរួចហើយហើយអ្នកពូកែខាងផ្នែកក៏គួរតែនៅទីនោះដែរកន្តែច្រើនដែលអ្នកចង់បានអ្វីដែលអ្នកមិនអាចទទួលបានស្ថានីយ៍ទីហានស៊ីឈ្នួលហ្វេងយុនភេតអីក៏អញចង់សាកល្បងថ្ងៃនេះតើអ្នកអាចទម្លុះចំណាត់ថ្នាក់ទី2បានទេ ឡេនវិញសំឡឹងមើលស៊ីអរយ៉ានហើយញញឹមមិនអីទេអ្នកអាចប្រាប់ខ្ញុំនៅពេលវេលាមកដល់ចំពោះសម្ភារៈឆ្នាំខ្ញុំអាចរកវិធីប្រកល់វាមកអ្នកវិញស៊ីអរយ៉ានបាននិយាយទៅកាន់ឡេនវិញវាមិនចាំបាច់ទេខ្ញុំគ្រាន់តែសង្ឃឹមថាបងប្រុសរបស់ខ្ញុំអាចផ្ដល់ចំអល់ប្រាប់មនុស្សនៅក្នុងកងវរៈសេនាធំដើម្បីកុំឲ្យមនុស្សមួយចំនួនជឿជាក់ផ្ញើនរណាម្នាក់ឲ្យវាទៅអ្នកខ្ញុំសង្ឃឹមថាបង ប្រុសរបស់ខ្ញុំនឹងឈានទៅមុខសមិទ្ធផលស៊ីអរយ៉ានបានយល់ពីអត្ថន័យនៃពាក្យរបស់ឡេនវិញដោយធម្មជាគាត់គ្រាន់តែសង្ឃឹមថាស៊ីអរយ៉ានអាចបង្ហាញពីកម្លាំងរបស់គាត់ដើម្បីឲ្យគាត់យល់ស៊ីអរយ៉ានដឹងថាអ្វីដែលឡេនវិញអញ្ជើញគាត់ឲ្យមើលគឺជាកម្លាំងរបស់អធិរាជលំដាប់ថ្នាក់កណ្ដាលរបស់គាត់ប៉ុន្តែថ្នាក់មិនមែនមានន័យទាំងអស់នោះទេពួកគេត្រូវតែប្រឈមមុខនឹងអធិរាជនិងអំណាចពិតប្រាកដ ប្រសិនបើកម្លាំងរបស់ស៊ីអរយ៉ានត្រូវបានកែលម្អដោយថ្នាំគ្រាប់ឬវិធីសាស្ត្រផ្សេងទៀតបន្ទាប់មកទោះបីជាពួកគេបានអញ្ជើញស៊ីអរយ៉ានក៏ដោយក៏ពួកគេនឹងមិនអនុញ្ញាតឲ្យគាត់ចូលរួមក្នុងសកម្មភាពនោះទេដូច្នេះតាមធម្មជាព្រលឹងស៊ីខៅរ៉ុនមិនអាចផ្ដល់ឲ្យស៊ីអរយ៉ានបានទេមើលទៅខ្ញុំត្រូវតែស្វែងរកអ្នកដែលមិនមានភ្នែកវែងស៊ីអរយ៉ានសម្លឹងមើលលែនវិញដែលកំពុងចាក់ចេញហើយនិយាយទាំង ញញឹមទាំងក្រៀមក្រំកំឡាងរបស់មនុស្សគ្រប់គ្នាគឺជាពាក្យដ៏ល្អបំផុតទោះជាយ៉ាងណាក៏ដោយអាកប្បកិរិយារបស់ស៊ីអរយ៉ានចំពោះឡេនវិញក៏មានភាពល្អប្រសើរបន្តិចដែរហើយគាត់បានបាត់បង់ការប្រុងប្រយ័ត្នខ្ពស់ពីមុនរបស់គាត់គាត់មិនដែលឃើញឡេនវិញធ្វើចលនាទេប៉ុន្តែគាត់មានអារម្មណ៍ថាមានក្លិនគ្រោះថ្នាក់តិចតិចមកលើគាត់ទោះជាយ៉ាងណាក៏ដោយឡេនវិញហាក់ដូចជាមិនមានអ្នកយាម
ណាមួយប្រឆាំងនឹងស៊ីអូយ៉ាងទេហើយគាត់ក៏មិនបានបញ្ជូននរណាម្នាក់មកមើលគាត់គ្រប់ពេលដែរហើយអ្វីគ្រប់យ៉ាងដែលរៀបចំសម្រាប់គាត់គឺពេញលេញស៊ីអូយ៉ាងសោកស្ដាយដែលគាត់រកមិនឃើញប្លូស៊ីលវើគាត់ចង់ដឹងចង់ឃើញពីរបៀបដែលប្លូស៊ីលវើបានរកឃើញគាត់កាលពីលើកមុនគាត់ត្រូវតែដឹងថា Spirit Killing Water ជាវិញ្ញាណរកឃើញនៃធម៌ពលប្រលឹងហើយកន្លែងដែលគាត់កំពុងស្វែងរកគឺអាចកំបាំងខ្លាំងណាស់អសតដែលស៊ីអូយ៉ាងចង់បានគឺជារឿងធម្មតាណាស់ដូច្នេះហើយឡេនមីនបានបញ្ជូននរណាម្នាក់ទៅចែកចាយពួកគេមិនយូរប៉ុន្មានទោះយ៉ាងណាក៏ដោយមានចេតនាអាក្រក់បន្តិចនៅក្នុងសំនៀងរបស់អ្នកដែលមកយើងគ្មានសិទ្ធិសង្ស័យអ្វីទាំងអស់អំពីប្រជាជនដែលមេដឹកនាំកងរដ្ឋសេនាធំទី2នាំយកមកវិញទេប៉ុន្តែអ្នកក៏គួរតែដឹងដែរថាទីហ៊ានស៊ីឈ្នួលរបស់យើងគ្រាន់តែត្រូវការអ្នកដែលមានអំណាចយើងមិនចូលចិត្តមនុស្សដែលរារាំងយើងទេដូច្នេះនេះគឺជាទីមួយនឹងចុងក្រោយដល់ពេលហើយអូនប្រុសគួរឲ្យចាប់អារម្មណ៍ចាក់ចេញភ្នៀវបាននិយាយទៅកាន់ស៊ីអូយ៉ានយ៉ាងខុសខើបន្ទាប់ពីគាត់និយាយចប់គាត់បានបោះចិញ្ចៀនទៅស៊ីអូយ៉ានទោះយ៉ាងណាក៏ដោយកម្លាំងមិនតូចទេវាមានចេតនាចង់ធ្វើឲ្យស៊ីអូយ៉ានខ្មាស់អៀនស៊ីអូយ៉ានឆ្ងល់ថាតានេះជាអ្នកដែលរៀបចំដោយឡេនមីនដែរឬអត់ប៉ុន្តែគាត់មានអារម្មណ៍ថាវាមិនទំនងទេប្រសិនបើវាជាអ្នកដែលរៀបចំដោយឡេនមីនគាត់មិនចាំបាច់រំលឹកខ្លួនឯងទេស៊ីអូយ៉ានគ្រាន់តែលើកដៃរបស់គាត់ថ្នមថ្នមដើម្បីយកណាជីហើយដោយវិធីនេះដោះស្រាយធម្មពលងងឹតដោយមិនបានបោះជំហានថយក្រោយស៊ីអូយ៉ានបានសម្លឹងមើលបរោះនោះមុននឹងងាកចេញចូលបន្ទប់របស់គាត់មនុស្សនោះមើលមកស៊ីអូយ៉ានបន្តិចគាត់ច្បាស់ជាមិនអាចមានអារម្មណ៍ថាមានដង្ហើមរបស់ស៊ីអូយ៉ានប៉ុន្តែស៊ីអូយ៉ានបានវាលុបដោយស្រួលជាមួយនឹងកម្លាំងរបស់គាត់នៅកំពូលនៃចក្រភពវិញ្ញាណសំបីតែនណាម្នាក់ដែរនៅកំពូលនៃចក្រភពវិញ្ញាណក៏ប្រហែលជាមិនអាចទទួលយកវាបានដោយងាយដែរបន្ទាប់ពីគាត់រួចគាត់នៅតែនិយាយទៅកាន់មនុស្សជំនាញខ្លួនថាអ្នកមិនត្រូវបានអនុញ្ញាតឲ្យប្រាប់ប្រធានក្រុមទាំង3ថ្ងៃនេះទេខ្ញុំនឹងរកឱកាសដើម្បីបង្រៀនគាត់នៅមេរៀនដ៏ល្អនេះពេលអនាគតបន្ទាប់ពីត្រឡប់មកបន្ទប់របស់គាត់ស៊ីអូយ៉ានបានដាក់បំរាមឲ្យចាប់តាមការថ្នាំអំណាចនៃប្រលឹងគឺគ្រប់គ្រាន់ដើម្បីចម្រាញ់ឱសថថ្នាក់ទី2ក្នុងដំណាក់កាលកាដាលនៃអធិរាជប៉ុន្តែស៊ីអូយ៉ានមិនបានចម្រាញ់ដោយផ្ទាល់នៅឱសថថ្នាក់ទី2នោះទេប៉ុន្តែដំបូងគេបានចម្រាញ់ឱសថថ្នាក់ទី1ដែលមានឈ្មោះថាខ្សែកប់ឈាមថ្នាំគ្រាប់ថ្នាំគ្រាប់ប្រភេទនេះអាចបង្កើនល្បឿននៃការព្យាបាលមុខរបួសហើយវាពិតជាថ្នាំដ៏ល្អសម្រាប់ទីហ៊ានស៊ីឈ្នួលដែលតែងតែរងរបួសស៊ីអូយ៉ានក្រឡេកមើលឆ្នាំថ្នាំផ្ទាល់ខ្លួនរបស់គាត់ហើយដល់ក្តងហាមធំស្រាលស្រាលចង្ក្រានដែលខូចនេះពិតជាមិនអាចគ្រប់គ្រងវាបានទេហើយគាត់មិនដឹងថាមានអ្វីផ្លែកពីឆ្នាំងសាប្រឡឹងនោះប្រសិនបើមានលទ្ធភាពដែលស៊ីអូយ៉ាននឹងប្រើប្រាស់ឱកាសនេះឲ្យបានល្អយ៉ាងដូចនឹងទីវគឺជាសម្រាប់ដល់រស់រវើកនិងគួរឲ្យភ្ញាក់ផ្អើលសម្រាប់អ្នកលេងភ្លេងបើទោះបីជាពួកគេដឹងថាសម្រាប់នេះអាចជាពូដោស្រស់ស្អាតក៏ដោយក៏ពួកគេនឹងរត់ទៅយកខំចូលបំបែកមានអ្នកណាធ្វើឲ្យយើងជំពាក់បំណុលដល់ធំឥឡូវនេះដោយរៀមដៃនោះអន្តាភ្លើងពណ៌លឿងបានលេចឡើងក្រោមការគ្រប់គ្រងនៃអំណាចនៃប្រលឹងក្រោមឆ្នាំឆ្នាំសីតុណ្ហភាពនៃឆ្នាំឆ្នាំចាប់តាមឡើងភ្លាមភ្លាមប៉ុន្តែឆ្នាំឆ្នាំហាក់ញ័របន្តិចដែលច្បាស់ជាមិនមានឡើយផលិតផលល្អស៊ីអូយ៉ានមិនខ្វល់ទេគាត់បានបោះឱសថបុរាណចូលទៅក្នុងជើងទម្រឆ្នាំហើយជើងទម្រឱសថបានកែច្នៃឱសថភ្លាមភ្លាមនិងស្រង់សារធាតុសំខាន់នៅក្រោមការគ្រប់គ្រងនៃអំណាចនៃប្រលឹងនៅក្នុងដំណាក់កាលកាដាលនៃអាណាចក្រអធិរាជការទាញយកសម្ភារៈឱសថរបស់ស៊ីអូយ៉ាននិងការលាយបញ្ចូលគ្នានៃសម្ភារៈឱសថផ្សេងបានដំណើរការយ៉ាងរលូនពេលវេលាកន្លងផុតទៅយ៉ាងលឿនស៊ីអូយ៉ានចម្រាញ់ម្សៅកប់ឈាមដោយជោគជ័យក្នុងពេលតែមួយស៊ីអូយ៉ានបានចាប់តាមការចម្រាញ់ថ្មីដោយមិនមានការផ្អាកបន្តិចបន្ទូលឡាយហើយលើកនេះស៊ីអូយ៉ានបានចម្រាញ់គ្រាប់ឈាមលំដាប់ទី2ស៊ីអូយ៉ានក៏ចង់ដឹងចង់ឃើញឆ្នាំនេះខ្លាំងណាស់ប្រសិនបើនេះជារូបមន្តសម្ងាត់ផ្ដាច់មកវាពិតជាអស្ចារ្យណាស់ប្រហែលជាគាត់អាចរកលុយបានប៉ុន្តែទោះបីជាស៊ីអូយ៉ានមិនដែលឃើញអ្នកផ្សេងមានឆ្នាំនេះក៏ដោយក៏មិនមែនមានន័យថាមានអ្នកខ្លះដែលគ្រួសារធំមិនមានវាទេឆ្នាំគ្រាប់ផ្ដាល់ឈាមឆ្នាំទី2មានសារធាតុឱសថជាង11ដែលត្រូវបានបន្ថែមទៅក្នុងថ្នាំគ្រាប់ត្រឡប់ឈាមថ្នាក់ទី1ដូច្នេះវាគ្មានអ្វីចម្លែកទេដែលតម្រូវការសម្រាប់ធម៌ពលនៃប្រលឹងគឺខ្ពស់ណាស់ខ្ញុំខ្លាចថាថ្នាំចាក់បញ្ចូលឈាមរបស់ផលិតផលទាំង3នេះនឹងមានសារធាតុថ្នាំច្រើនជាងប៉ុន្តែសម្ភារៈឱសថទាំងនេះមិនមានតម្លៃពេកទេឡេនប៊ីនបានរៀបចំគ្រប់យ៉ាងសម្រាប់ស៊ីអូយ៉ានពេលវេលាសម្រាប់ការចម្រាញ់ថ្នាំតាំងតែកន្លងផ
តទៅយ៉ាងឆាប់រហ័សហើយមុននឹងខ្ញុំដឹងវាកន្លងផុតទៅជាង10ថ្ងៃតែងតែមានមនុស្សម្នាក់ដើរមកខាងក្រៅបន្ទប់របស់ស៊ីអយ៉ានម្នាក់នេះជាអ្នកប្រកល់សម្ភារៈអសុទ្ធទៅឲ្យស៊ីអយ៉ានលើកមុនតាមឡើយគាត់ចង់ស្វែងរកស៊ីអយ៉ានដើម្បីសង្គ្រោះមកប៉ុន្តែស៊ីអយ៉ានមិនដែលចេញមកទេគាត់បានទៅប្រាប់ឡេនវិញថាឡេនវិញគ្រាន់តែបង្រៀនគាត់មួយមេរៀនហើយប្រាប់គាត់ថាចាំមើលជោគជ័យវាហាក់ដូចជាខ្ញុំបានក្លាយជាអសដ្ឋការីថ្នាក់ទី2ជាផ្លូវការហើយជំពូកទី80ព័ត៌មានអំពីទឹកបរិសុទ្ធនៅពេលដែលហ្វេងពីងហៀបនឹងចាក់ចេញដោយការខកចិត្តតង់ទៀតស្រាប់តែទ្វារបន្ទប់ដែលបិទជិតក៏របើកហើយបរោះពាក់អាវខ្មៅម្នាក់ក៏ដាចេញហើយសម្រាប់ហែងហេតុអ្វីបានជាអ្នកចេញមកឥឡូវនេះខ្ញុំគិតថាអ្នកបានស្លាប់ហើយហ្វេងពីងនិយាយទៅកាន់ស៊ីអូយ៉ានតាអ្នកជាអ្នកណាតាខ្ញុំស្គាល់អ្នកទេស៊ីអយ៉ានសួរហ្វេងពីងបន្ទាប់ពីសម្លឹងមើលហ្វេងពីងអស់រយៈពេលយូរខ្ញុំវាជាខ្ញុំអ្នកដែលខ្ញុំបានផ្ញើឲ្យសតឲ្យអ្នកនៅថ្ងៃនោះខ្ញុំនឹងប្រគល់ជាមួយអ្នកឥឡូវនេះហ្វេងពីងនិយាយទាំងខឹងធ្វើមិនបានគេចាត់ទុកគាត់ជាតួអង្គនៅក្នុងក្រុមទីហ៊ានស៊ីឈ្នួលហ្វេងយុនតាពេលណាទៅគាត់មើលស្រាលដូច្នេះមិនអីទេអ្នកទៅជួបមេកងរសេនាធំរបស់អ្នកហើយនិយាយថាអ្នកចង់មានស្ថានភាពជីវិតនឹងសាច់ក្តីស្លាប់ជាមួយខ្ញុំជីវិតនឹងសាច់ក្តីស្លាប់ត្រូវបានកំណត់ដោយកម្លាំងរបស់អ្នកផ្ទាល់ខ្ញុំមិនចង់សម្លាប់អ្នកទេប៉ុន្តែខ្ញុំត្រូវតែតល់ឲ្យមេកងវរសេនាធំរបស់អ្នកពន្យល់ស៊ីអយ៉ានសម្លឹងមើលទៅហ្វេងពីងហើយនិយាយមួយសន្ទុះក្រោយមកដង្ហើមដ៏ខ្លាំងមួយបានហោះចេញពីហ្វេងពីងគ្រាន់តែមានអារម្មណ៍ថាមានភ្នំធំមួយកំពុងសង្កត់លើគាត់ព្រះចៅអធិរាជដោយមានកំឡាំងនៅកំពូលនៃអាណាចក្រវិញ្ញាណអធិរាជទើបអាចបង្ខិតបង្ខំមកលើព្រះអង្គបានមានតែមហាអំណាចខាងលើព្រះចៅអធិរាជប៉ុណ្ណោះព្រះអង្គមិនដែលនឹកស្មានថានេះជាការបដិវកថានៃអំណាចរបស់ព្រះចៅអធិរាជអាចថាគាត់ក៏ជាអសដ្ឋការីលំដាប់ថ្នាក់ទី2ដូចមេក្រុមទី2ដែរឬអត់ប៉ុន្តែគាត់គិតថាវាមិនអាចទៅរួចទេធ្វើមិនអាចមានទេក៏សល់ច្រើនយ៉ាងដូចមេក្រុមទី2ដែលដំណោះទាំងថ្នាំពេទ្យនិងប្រយុទ្ធគីគាត់ត្រូវតែពឹងផ្អែកលើឱសថថ្នាំដើម្បីកែលម្អដោយគិតពីរឿងនេះអាកប្បកិរិយារបស់ហ្វេងពីងចំពោះស៊ីអូយ៉ានបានផ្លាស់ទុំតង់ទៀតហើយគាត់បានមើលងាយស៊ីអូយ៉ានតង់ទៀតតាអ្នកអាចប្រៀបធៀបជាមួយមនុស្សពូកែដូចមេក្រុមទី2បានយ៉ាងណាខ្ញុំចង់ឃើញក្បាលរបស់អ្នកស៊ីអយ៉ានងក់ក្បាលទៅកាន់ហ្វេងពីងទឹកដងរបស់គាត់មិនត្រជាក់ឬប្រងើយកាត់តៃឡើយតាអ្នកគិតថាអ្នកជានរណាក្បាលរបស់យើងមានរឿងសំខាន់ដែលត្រូវដោះស្រាយអ្នកអាចឃើញវាប្រសិនបើអ្នកចង់បានហ្វេងពីងបាននិយាយបំភ្លេចវាទៅខ្ញុំនឹងរកវាដោយខ្លួនឯងស៊ីអយ៉ាននិយាយដោយអស់សង្ឃឹមហើយរលោកនៃធម្មពលប្រឡងបានសាយភាយជំនវិញគាត់អ្នកក្រអឹតក្រទមតាអ្នកអាចដាតាមឆន្ទៈជាមួយក្រុមទីហ៊ានស៊ីឈ្នួលហ្វេងយុនរបស់ខ្ញុំដោយរបៀបណាហ្វេងយុនបានដាល់ស៊ីអយ៉ានដោយអំណាចហួសហេតុបំផុតនៅពេលនេះក្រុមទីហ៊ានស៊ីឈ្នួលហ្វេងយុនរាប់សិបអ្នកបានប្រមូលផ្ដុំគ្នាហើយពួកគេទាំងអស់គ្នាបានឡើងមករបស់ពួកគេដូចជាពួកគេឃើញស៊ីអយ៉ានត្រូវបានវាយដំដល់ដីសុំក្តីមេត្តាស៊ីអយ៉ានបានងាកទៅខាងបន្តិចមុននឹងកិច្ចរួចឌូឃ្យូបាចាប់កាដាបដល់ស្តាររបស់គេថយោដាក FNGPNG ចំលងអេងអ៊ីមផូលៀមនោះហ្វេងប៉ិនហររះមុខតនឹងជញ្ជាំងចងងារជា10ម៉ោថយោមានស្នាឈើអ៊ីមណូអេជ្រោងមីលរបស់គាត់កនណាតាប់អៃរបស់ COYON មានភាពមេត្តករណាប្រេសិន COYON ចេញអើប្រើណោះគាត់នឹងអកលោអៃទៅជួយសាសបនោះ CD អ៊ីមនេះនៅពេលដែល COYON ស្ថិតនៅក្នុងព្រៃប្រឈមមុខនឹងការវាយដំចុងក្រោយរបស់ COYON នៅពេលចុងក្រោយនេះអធិពលអសតនៃគ្រាប់ថ្នាំ Light Delivering 2បានចូលមកហើយនៅពេលនោះកម្លាំងរបស់ Sea Oyan ឈានដល់កម្រិតកាដាលរបស់អធិរាជហើយ Sea Oyan ក៏នៅពេលពួកគេជួបជាមួយ Sea Oding នោះ Sea Oding បានហោះមកបុករាងកាយរបស់ Sea Oyan បន្ទាប់មកពួកគេទាំង6នាក់នឹងត្រូវប្រឈមមុខនឹងការសម្លាប់ដ៏ខូខើរបស់អធិរាជ2រូបនិងមហាអំណាចថ្នាក់កាដាលមនុស្សមួយក្រុមដែលនៅជំនវិញបានរត់ចេញភ្លាមៗហើយនៅពេលដែលមានមនុស្សពី3នាក់បានឃើញស៊ីអយ៉ានសម្លឹងមកពួកគេភ្លាមពួកគេបានប្រាប់ស៊ីអយ៉ានថាឡេនវិននៅឯណាស៊ីអយ៉ានបន្ទាប់មកក៏ងាកឆ្វេងដើរទៅកន្លែងរបស់ឡេនវិនហ្វេងយុនមើលសេណារីខកសាសនិសិទ្ធមនុស្សបុរាណពិតជាសម្បូរណាស់ប្រាទឹកបរិសុទ្ធជាកាដូសម្រាប់គូដប់ទាំងពួកគេពិតជាច្រណែននឹងអ្នកដប់ទីឡេនយុនសម្លឹងមើលឡេនវិនហើយនិយាយh
ហេហេគ្រូសានីងរកបានប្រាក់ចំណេញលើកនេះប៉ុន្តែខ្ញុំមិនដឹងថាកូនស្រីមួយណាដែលគ្រូសានីងក្រុងរៀបការជាមួយគ្រូសាបុរាណផ្លែនមានយកទឹកតែពីកាយហើយនិយាយស្អី ឡានយីនមើលមកឡានប៊ីនហើយសាច់ចំអកអត់ទេអត់អីទេឡានប៊ីនស្ទុះស្ដោះទឹកមាត់ដាក់ក្នុងពិធីតែព្រៀមស្ទើរតែចុះពោះអត់មានអីទេអត់ទេ ឡានវិញសំឡងមើលឡានយីនហើយចង់និយាយអ្វីម្យ៉ាងប៉ុន្តែបន្ទាប់ពីគិតយូរហើយគាត់ក៏មិនចេញអ្វីដែរស្រាប់តែមានសំឡេងមួយចេញពីខាងក្រៅទ្វារប្រធានក្រុមទី2មេក្រុមទី3ស៊ីអរយ៉ានសុងជូអ្នកមនុស្សម្នាក់ដើរចូលមកនិយាយទៅកាន់ពួកគេទាំងពីតើគាត់បានទម្លុះទេ មានហាក់បីដូចជាទេពកោសលរបស់គាត់ខ្លាំងជាងអ្នកទៅទៀតមានហាក់ដូចជាអ្នកចំណាយពេលមួយថ្ងៃយូរជាងគាត់ដើម្បីទម្លុះចំណាត់ថ្នាក់ទី2ផ្លែនយ៉ាងសំឡឹងមើលលែនប៊ីនហើយញញឹងដូចជាគាត់ពិតជាចង់ឃើញផ្លែនប៊ីនខកចិត្តពិតទេហេតុអ្វីខ្ញុំមិនចាំមួយសន្ទុះក្រោយមកស៊ីហើយយ៉ាងក៏ដើរចូលមកតាបងប្រុសស៊ីហើយមិនដល់ថយទេឬ ប្រហែលជាបងប្រុសស៊ីហើយបានទទួលជោគជ័យរួចហើយផ្លែនមាននិយាយទៅកាន់ស៊ីហើយយ៉ានអរគុណសម្រាប់ការជួយពីអ្នកដឹកនាំក្រុមទី2ស៊ីហើយយ៉ានមានសំណាងគ្រប់គ្រាន់ក្នុងការចូលថ្នាក់អសថការីថ្នាក់ទី2ស៊ីហើយយ៉ានបានអបអ្នកទាំងពីរហើយនិយាយទាំងឡែនមីននិងឡែនយ៉ានមានការភ្ញាក់ផ្អើលបន្តិចទោះបីជាពួកគេបានទីវាពីមុនមកក៏ដោយប៉ុន្តែទេក៏សល់របស់ស៊ីហើយយ៉ានគឺពិតជាមានមែនហើយ គាត់បានធ្វើការទម្លាយភាពតលច្រកក្នុងរយៈពេលដ៏ខ្លីស៊ីហយ៉ានខ្ញាក់ផ្អើលបន្តិចដោយពួកគេទាំងពីរនាក់ហើយនិយាយថាខ្ញុំមិនដឹងថាប្រធានទាំងពីរកំពុងពិភាក្សាគ្នាអំពីអ្វីអំពីក្រុមទីហ៊ានស៊ីឈ្នួលចេកខ្ញុំគិតថាខ្ញុំគួរតែមានសិទ្ធិដឹងស៊ីហយ៉ានប្រញាប់ផ្លាស់ទៅប្រធានបាត់បងប្រុសស៊ីអពិតជាមានទេពកោសលណាស់ហើយខ្ញុំសូមសរសើរអ្នកអាចហៅយើងតាមឈ្មោះរបស់យើងនៅពេលអនាគតចំពោះទំនាក
ប្រាស់ទឹកបរិសុទ្ធជាអំណោយសម្រាប់ពិធីមង្គលការគឺពិតជាគ្រួសារដ៏ធំមួយប៉ុន្តែលែនប៊ីនមានភាពទន់ខ្សោយបន្តិចនៅពេលគាត់និយាយបែបនេះទឹកស្អាតស្អីទៅស៊ីអូយ៉ានិយាយទាំងភ្ញាក់ផ្អើលមែនហើយហេតុអ្វីបានជាបងប្រុសស៊ីអូយល់ថានេះជារឿងធំលែនយើងក៏ភ្ញាក់ផ្អើលពេលឃើញស៊ីអូយ៉ានហើយសួរទាំងច្របូកច្របល់វាគ្មានអ្វីទេខ្ញុំគ្រាន់តែភ្ញាក់ផ្អើលបន្តិចអរគុណដែលបានប្រាប់ខ្ញុំពីព័ត៌មាននេះស៊ីអូយ៉ានបានតស៊ូអស់រយៈពេល10ឆ្នាំដើម្បីស្វែងរកទឹកបរិសុទ្ធដូចជាការស្វែងរកជលនៅក្នុងវាលស្មៅប៉ុន្តែព័ត៌មានរបស់លែនប៊ីនហាក់ដូចជានាំមកគាត់សង្ឃឹមទន្ទឹមនឹងនោះក៏នាំមកផងដែលអស់សង្ឃឹមបច្ចុប្បន្ននេះស៊ីអូយ៉ានមិនដឹងច្រើនអំពីកងកម្លាំងនៅទ្វីប Creation Continent នោះទេប៉ុន្តែកងកម្លាំងដែលអាចប្រាទីវនឹងទៀនស៊ូជាអំណោយថ្លៃបណ្ណាការពិតជាគួរឲ្យខ្លាចណាស់ហើយព័ត៌មាននេះមានត្រកូលបុរាណបន្ទាប់មកនារីដែលខ្ញុំឃើញមិនមែនស៊ូនទីតូស៊ីយ៉ានឌូនៅពេលគាត់ដកដង្ហើមធំ ខ្ញុំមិនដឹងថាតើបងប្រុសលែនអាចប្រាប់ខ្ញុំនៅពេលណាដែលពួកគេនឹងទៅគ្រួសារនេះនោះទេស៊ីអូយ៉ានដឹងថាឱកាសរបស់គាត់មានតិចតួចណាស់ប៉ុន្តែគាត់មិនអាចសង្ឃឹមក្នុងចិត្តរបស់គាត់បានទេខ្ញុំក៏មិនដឹងអំពីរឿងនេះដែលកងកម្លាំងនៃត្រកូលបុរាណនិងត្រកូលនេះអាចជាប់ចំណាត់ថ្នាក់កំពូលទាំងឡប់ក្នុងទ្វីប Creation Continent ថាពីពីពីរវាងពួកគេពិតជាមានភាពរស់រវើកណាស់បាទលែនញញឹមអាចថាបងប្រុសខ្ញុំក៏ចង់ចូលរួមសប្បាយដែរទេblue silver បាននិយាយទៅកាន់ see អរយ៉ាងប៉ុន្តែសំឡេងរបស់ blue silver ហាក់ដូចជាចម្លែកបន្តិចដោយកម្លាំងរបស់ខ្ញុំខ្ញុំមិនគិតថាខ្ញុំអាចចូលផ្ទះរបស់ពួកគេបានឡើយ see អរយ៉ាងមុខក្បាលហើយបដិសេធបន្ទាប់ពីពិភាក្សាជាមួយ len bin និង len yan បានមួយសន្ទុះ see អរយ៉ាងបានចាក់ចេញហើយគាត់ក៏ត្រូវរៀបចំខ្លួនមួយចំនួនផងដែរមិនក៏អញត្រូវគេវាដែរចាំមើលថាអញហ៊ានខ្ជិលទៅថ្ងៃមុខឡានយីងនិយាយទៅឡានវីងខ្ញុំតែងតែឧស្សាហ៍ព្យាយាមមិនអីទេប៉ុន្តែបរិសម្នាក់នេះមានការសប្បាយខ្លះប្រសិនបើអាចទៅរួចបំភ្លេចវាទៅឡានវីងដល់ក្នុងហាងធំច
ចំពោះទីប៉ែតសិបពីការចូលទៅក្នុងស្ថានីយ៍ចែកលែនវិញក៏ស្គាល់ទីហានផងដែរនៅពេលដែលលែនវិញនៅតែជាអធិរាជលំដាប់ទីហានគឺជាអធិរាជលំដាប់កំពូលរួចទៅហើយនៅពេលនោះលែនវិញនិងលែនយន្តបានក្លាយជាមេក្រុមទីហានស៊ីឈ្នួលរួចហើយហើយពួកគេក៏បានគ្រប់គ្រងទីហានស៊ីឈ្នួលវិញយន្តទាំងមូលផងដែរទោះបីជាលែនវិញមានគុណវិបត្តិក្នុងក្របការប្រយុទ្ធជាមួយចែកលូកក៏ដោយចែក លោកមិនបានទាញយកប្រយោជន៍នោះទេប៉ុន្តែជាច្រើនឆ្នាំក្រោយមកលែនវិញបានក្លាយជាអធិរាជលំដាប់កំពូលប៉ុន្តែចែកលោកបានជាប់កាំងនៅកំពូលនៃអធិរាជលើកនេះសត្រូវជួបគ្នាដោយធម្មជាតិភ្នែកក្រហមឈាមចាប់ខ្លាំងក្នុងការសងសឹកនិងកម្លាំងឡានវិញខ្លាំងខាងប្រាជ្ញាភិបត្តបាននិងកាយសម្បត្តិនេះជាសមរភូមិជីវិតនិងមរណៈហើយអ្នកទាំងពីរថែមទាំងលោកចៅកៅលបងហើយចូលទៅក្នុង សមរភូមិផ្ទាល់ដាវែងនិងដាវធំបានបុកគ្នាជើងរបស់លែនវិញចាប់តាមលិចទៅក្នុងដីហើយទីហានបានដាវយ៉ាងសន្តិភ្នប់លែនវិញបានរងការចាញ់តិចតួចក្នុងការជួបគ្នាលើកដំបូងមួយវិញទៀតការប្រយុទ្ធគ្នាវិញប៊្លូស៊ីលវើនិងអាយរ៉នបូននិងអាយរ៉នមូសក៏ចាប់តាមដែរបើប្រៀបធៀបនឹងទីហានអ្នកទាំងពីរមានការធ្លាក់ទឹកចិត្តណាស់ភាពខ្លាំងរបស់ប៊្លូស៊ីលវើគឺជាឋានៈកំពូល របស់អធិរាជប៉ុន្តែដូចជាលែនវិញភាពខ្លាំងគឺអាចប្រៀបធៀបទៅនឹងកំពូលនៃអធិរាជពួកគេគ្រាន់តែជាអធិរាជលំដាប់កំពូលនិងជាអធិរាជលំដាប់កណ្ដាលប៉ុណ្ណោះដែលអាចមានប៊្លូស៊ីលវើប៉ុន្តែពេលនេះទីសេនបាននិយាយថាគាត់មិនត្រូវបានអនុញ្ញាតឲ្យធ្វើបាប៊្លូស៊ីលវើទេអញ្ចឹងពួកគេត្រូវតែខ្លាចហើយពួកគេមិនអាចធ្វើបានព្រមតង់ហើយតង់ទៀតស្រដៀងគ្នានេះដែរប៊្លូស៊ីលវើដែលធ្វើចលនា យ៉ាងខុសខើនោះក៏មានការរអាក់រអួលបន្តិចដែរហើយគាត់មិនដឹងថាហេតុអ្វីបានជាទីសេនសុំរឿងបែបនេះទេតើវាអាចថាគាត់បានឃើញអ្វីមួយទេ ប៉ុន្តែគាត់បានប្រុងប្រយ័ត្នខ្លាំងណាស់គាត់អាចប្រាកដថាគ្មានអ្នកណាក្រៅពីហ្វេងយុននិងលែនវិញមនុស្សដឹងប្រសិនបើពួកគេពិតជាដឹង ផ្នែករបស់លែនយ៉ាងកាន់តែសាហាវជាងនេះទៅទៀតហើយទោះបីជាគាត់ហ៊ាននឹងចាក់ចេញក៏ដោយក៏អាចកំបាំងនេះត្រូវតែរក្សាទុកយ៉ាងហោចណាស់រហូតដល់គាត់នឹងលែនវិញចាក់ចេញដាវែងនៅក្នុងដៃរបស់គាត់ធ្វើឲ្យលីងលីកាន់តែខ្លាំងបន្តិចនៅត្រង់ខាងនៃព្រៃមានបរោះចំណាស់ពីរនាក់អង្គុយនៅសងខាងនៃតតូចមួយមានចានតែមួយនិងពេងពីរនៅកណ្ដាលស្ទើរតែមិនជឿថាអ្នកក្រោមបង្កប់នៃកងវរៈសេនា ធំទីហ៊ានស៊ីឈ្នួលទាំងពីរអ្នកកំពុងប្រយុទ្ធដើម្បីជីវិតរបស់អ្នកនឹងការស្លាប់ប៉ុន្តែក្នុងនាមជាមេបញ្ជាការកងវរៈសេនាធំពួកគេត្រូវបានគេដាក់ត្រឡប់មកវិញនៅទីនេះតែខ្ញុំមិនបានភ្លួតតែដល់រីករាយបែបនេះយូរហើយតែចាស់ហ្វេងមិនមែនជាគំរូដើមល្អណាស់មែនទេ ទុកឲ្យក្មេងៗជំនាន់ក្រោយឆ្លួរគ្នាយើងគ្រាន់តែត្រូវការភាពរីករាយចែកវ៉ឈើហ្វេងយុនបាននិយាយខ្ញុំក៏គិតដូចនេះដែរប៉ុន្តែតើខ្ញុំអាចផ្លាស់ប្ដូរអ្វីៗក្នុងពិភពលោកនេះដោយរបៀបណាអង្គភាពទីហានស៊ីឈ្នួលរបស់អ្នកមានអេសរជនច្រើនប៉ុន្តែអង្គភាពទីហានស៊ីឈ្នួលហ្វេងយុនរបស់ខ្ញុំខ្សោយប្រសិនបើវាមិនសម្រាប់ពួកគេប៉ុន្មានឆ្នាំមកនេះទេអង្គភាពទីហានស៊ីឈ្នួលហ្វេងយុន របស់ខ្ញុំនិងអ្នកបានបំផ្លាញវាហើយມັນបញ្ជាក់អាយរ៉នប៊្លូយល់ដោយធម្មជាថាហ្វេងយុនកំពុងនិយាយអំពីអ្នកណាគាត់ក៏ចង់ដឹងចង់ឃើញណាស់ក្រុមទីហានស៊ីឈ្នួលអាយរ៉នប៊្លូតាមឡាយជាក្រុមខ្សោយបំផុតក្នុងចំណោមក្រុមទីហានស៊ីឈ្នួលទាំង3កម្លាំងនៃកងវរៈសេនាធំកានឡើងយ៉ាងខ្លាំងហើយកម្លាំងរបស់អធិរាជលំដាប់កណ្ដាលរបស់អធិរាជបានលើកកងវរៈសេនាធំទីហានស៊ីឈ្នួលរោះពណ៌ស្វាយក្នុងមួយរំពេចតា
ចែកនិយាយអ្នកនឹងដឹងដោយធម្មជានៅថ្ងៃអនាគតមកខ្ញុំមិនបានឃើញអ្នកអស់រយៈពេលជាច្រើនឆ្នាំហើយមើលពីរបៀបដែលចឹងចាស់របស់អ្នកនៅតែអាចផ្លាស់ទីបានហ្វេងយុនផឹកតែនៅក្នុងដៃរបស់គាត់ហើយវាទៅដីទៅថ្ងៃមកខ្ញុំខ្លាចថានឹងគ្មានអនាគតទេថ្ងៃនេះលែនវិញនឹងត្រូវបំផ្លាញរួមជាមួយក្រុម ទីហ៊ានស៊ីឈ្នួលហ្វេងយុនរបស់អ្នកជាស៊ូសាច់ចំអកមកចាស់នោះកាន់តែអាក្រក់ទៅទៅនៅពេលនេះគាត់មានទំនុកចិត្តទាំងស្រុង សួរអញ្ចឹងជាកន្លែងដែលកងទាហានស៊ីឈ្នួលចែកស្នាក់នៅការការពារបច្ចុប្បន្នរបស់ក្រុមចែកមឺសេណារីគឺខ្សោយណាស់ក្នុងនាមជាប្រមុខនៃកងកម្លាំងធំធំទាំងបីនៅសួរអញ្ចឹងពួកគេជឿថាគ្មាននរណាម្នាក់ហ៊ានប្រមាថពួកគេសង្គ្រាមនេះគឺអំពីជីវិតនិងការស្លាប់របស់ពួកគេដូច្នេះពួកគេមិនមានទ័ពច្រើនទេខណៈនេះបុរសស្លៀកពាក់ខ្មៅម្នាក់បានចូលមកដល់ខ្លោងទ្វារក្រុមទាហាន
See Chnuol Chek, See Oyan Ban Krolek Mer Tung Chit Dai Bok Bok Tam Khyol Doi Mien Tu Aso Tem Pram Robok Chek Mer Senari Group Ban So Se Neu Lue Viet Tham Apol Prolong Robok See Oyan Sai Phie Mok Rok Bi Hai See Oyan Dok Nong Ham Thong Rung Pich See Oyan Sleep Pea Aap Hai Khmer Robok Kot Aoi Sa Rok Khoen Ti Tang Dai Sroya Mui Bot Chlong Chung Chiem Ti Krong Dam Bay Cho Tuk Nong Chum Rom Robok Krom Ti Hien See Chnuol Chek Tu Chi Yang ណាក៏ដោយស៊ីអរយ៉ានបានរកឃើញថាបន្ទប់នៅទីនេះស្ទើរតែដូចគ្នាហើយពិបាកនឹងដឹងថាបន្ទប់នោះជាបន្ទប់ដែលមានឈាមដាច់នៅពេលនេះសមាជិកក្រុមទីហ៊ានស៊ីឈ្នួលចែកពីអ្នកបានមកដល់ហើយស៊ីអរយ៉ានប្រញាប់លាក់ខ្លួនមួយឡែកពួកគេទាំងពីរគឺជាសំលៀកបំពាក់ស៊ីឈ្នួលហើយកំឡុងរបស់ពួកគេគឺទៀបជាងអាណាចក្រវិញ្ញាណបរិសុទ្ធពូនិយាយទៅម្នាក់ទៀតថាសសតើឱកាសណាដែលយើងអាចឈ្នះ សមរភូមិនេះយើងត្រូវតែឈ្នះយើងមានអធិរាជ3ហើយកំឡុងនៅក្រុមទីហ៊ានស៊ីឈ្នួលហ្វេងយុងគឺនៅពីក្រោយយើងស៊ូស៊ីបាននិយាយប៉ុន្តែខ្ញុំបានលឺថាឡេនវិញនិងឡេនយ៉ាងខ្លាំងពួកគេនៅក្មេងណាស់ហើយត្រូវបានគេនិយាយថាជាទេពកោសលកាត់វាគ្រាន់តែគេថាឡានវិញល្អជាងបន្តិចចំណែកឡាយីវូគ្រៀនតមកបន្ត អ្នកច្រណែនពេជ្រម្នាក់ណាច្រណែនគាត់ឲ្យខ្ញុំប្រាប់អ្នកខ្ញុំខ្លាចថាកៅសិភាគរយនៃប្រជាជននៅស៊ូអេនឆេងចង់ធ្វើឲ្យគាត់ខូចមុខប៉ុន្តែលើកនេះគេប៉ាន់ស្មានថាគាត់នឹងស្លាប់ស៊ីអរយ៉ានបានស្តាប់ការសន្ទនារបស់ពួកគេដោយគ្មានពាក្យមួយម៉ាត់ហើយសូម្បីតែគាត់ក៏ច្រណែនបន្តិចដែរប៉ុន្តែបារម្ភជាងនេះទៅទៀតទោះបីឡេនវិញនិងឡេនយិនធ្លាប់ចាញ់បោកគេម្ដងហើយក៏ដោយប៉ុន្តែបន្ទាប់ ពីតេតតងគ្នាបានយូរមកគាត់មានអារម្មណ៍ថាពួកគេក៏ជាមនុស្សល្អដែរហាក់ដូចជាល្បឿនរបស់គាត់នឹងមានល្បឿនលឿនហើយគាត់ក៏ស្ទុះទៅជួយពួកគេគិតពីរឿងនេះស៊ីអរយ៉ានឡេងស្ទែស្ទើរហើយដើរមកពីក្រោយមនុស្សទាំងពីរយ៉ាងព្រឺព្រួចស៊ីអរយ៉ានបានបាញ់ធ្វើឲ្យបុរសខ្ពស់ស្រឡាំងកាំងបន្ទាប់មកបានបិទមាត់របស់ស៊ូស៊ីហើយនិយាយថាស្មោះត្រង់នឹងខ្ញុំបើមិនដូច្នេះទេខ្ញុំនឹងសម្លាប់ អ្នកស៊ូស៊ីមានការភ្ញាក់ផ្អើលចំពោះការវាប្រហារភ្លាមៗហើយគាត់បានព្រិចភ្នែកដោយបង្ហាញថាគាត់នឹងសហការនាំខ្ញុំទៅបន្ទប់របស់អ្នកខ្ញុំអាចឲ្យអ្នកទៅបានស៊ីអរយ៉ាននិយាយយ៉ាងត្រជាក់សត្រូវអាចចាប់គាត់បានយ៉ាងងាយជួសស៊ីយល់ថាកំឡុងរបស់គូប្រកួតគឺខ្ពស់ជាងខ្លួនគាត់ហើយវាជាការប្រសើរក្នុងការធានាជីវិតរបស់គាត់ជាជាងសំហេតុសំផលគាត់លើកកំរាមដៃរបស់គាត់ ទៅខាងមុខស៊ីអរយ៉ានបាននិយាយយ៉ាងត្រជាក់ម្តងទៀតថាយកខ្ញុំទៅបានអ្នកហ៊ានលេងល្បិចអ្នកនឹងស្លាប់យ៉ាងអាក្រក់ស៊ីអរយ៉ានដើរតាមសសរឈ្មោះទៅបន្ទប់ចែកក្រុមទីហ៊ានស៊ីឈ្នួលចែកទាំងមូលស្ងាត់ណាស់ស្ងាត់គួរឲ្យខ្លាចបន្តិច មិនយូរប៉ុន្មានអ្នកទាំងពីរក៏មកដល់ទីធ្លាតូចមួយដែលជាបន្ទប់ចែករួមតួបីជាយ៉ាងណាក៏ដោយគេបានរកឃើញថានៅមានសត្វសពបីអ្នកទៀតដេកនៅលើដីមានឈាមហូរចេញមកជាក់ស្ដែងពួកគេទើបតែស្លាប់ស៊ូស៊ីមានការភិតភ័យយ៉ាងខ្លាំងស៊ីអរយ៉ានគ្មានជម្រើសអ្វីក្រៅពីធ្វើឲ្យគាត់ភ្ញាក់ផ្អើលហើយដើរចូលតែម្នាក់ឯងមានភាពចលាចលក្នុងបន្ទប់មួយហើយហាក់ដូចជាមានអ្នកមកមុន ចំពោះទី84គ្រោះថ្នាក់ឡេនវិញប្រសិនបើអ្នកទុកពេលឲ្យអ្នកបន្តិចទៀតប្រហែលជាអ្នកពិតជាអាចលើខ្ញុំហើយប៉ុន្តែអ្នកគ្មានឱកាសទេអ្នកត្រូវតែស្លាប់នៅទីនេះនៅថ្ងៃនេះជ័យជំនះជាកម្មសិទ្ធិរបស់ក្រុមចែកមឺសេណារីគ្រប់របស់យើងទាសេងលេខថ្នាំដោយសម្លឹងមើលនៅលើមុខរបួសនៅលើដៃរបស់គាត់ពិតទេ ខ្ញុំក៏ចង់បានជីវិតរបស់អ្នកដែលថ្ងៃនេះយើងនឹងឃើញអ្នកណាអាចដោះក្បាលអ្នកដទៃហើយប្រើវាជាឆ្នាំងបាយដាវែងនៅក្នុងដៃឡេនវិញបញ្ចេញពន្លឺត្រជាក់ឡេនវិញក៏មានរបួសនៅលើខ្លួនដែរប៉ុន្តែវាស្រាលជាងរបួសរបស់ទីហានឡេនវិញទៅទៀតពិតមែនហើយចាំមើលអ្វីដែលនៅទីនោះទីហានចង្អុលទៅទៅមួយហើយនិយាយទៅកាន់ឡេនវិញភ្លែនវិញបានដើរតាមសម្លឹងរបស់គាត់ហើយចំណុច ខ្មៅ3នៅចម្ងាយបានហោះយ៉ាងលឿនពីចម្ងាយពួកគេបានឈប់ចម្ងាយ100ម៉ែត្រនៅក្នុងសមរភូមិនេះហើយសម្លឹងមើលក្រុមមនុស្សរបស់ឡេនវិញដោយស្នាមញញឹមពេលឡានវិញឃើញមនុស្ស3នាក់នេះមកគាត់មិនសូវល្អទេមានស្ត្រី3នាក់ក្នុងនោះមានម្នាក់ពាក់ស្បៃមុខហើយមើលមិនច្បាស់ស្ត្រីម្នាក់ទៀតក្នុងពណ៌ខ្មៅមានមាត្រដ្ឋានតូចមួយនៅលើដៃរបស់នាងដែលរកមិនឃើញប្រសិនបើអ្នកមិនមើល ហើយចិត្តមួយទៀតមើលទៅទន់ខ្សោយមិនត្រជាក់ដូចពីអ្នកទៀតទេប៉ុន្តែខ្លួនបញ្ចេញពីខ្លួននាងមិនអន់ជាងពីអ្នកទៀតឡើយស្ទេចទាំងវៃនៃកងទីហ៊ានស៊ីឈ្នួលផ្កាកុលាពណ៌ស្វាយផ្លានវិញភ្ញាក់ផ្អើលបន្តិចកាលពីមុនពេលដែលពួកគេកំពុងប្រយុទ្ធក្រុមទីហ៊ានស៊ីឈ្នួលផ្កាកុលាពណ៌ស្វាយមិនបានចូលរួមទេប៉ុន្តែលើកនេះក្រុមទីហ៊ានស៊ីឈ្នួលផ្កាកុលាពណ៌ស្វាយបានចូលរួមខ្ញុំមិនដឹង
ថាតើក្បាលរបស់ពួកគេនៅទីនេះឬអត់ប៉ុន្តែប្រសិនបើអធិរាជត្រូវបានបន្ថែមនោះលទ្ធផលនៃពេលវេលានេះអាចត្រូវបានគេសម្រេចចិត្តភ្លាមៗទីហានបានឃើញពណ៌ស្រអាប់របស់លែនមីនហើយមិនឆ្លៀតឱកាសវាយប្រហារហើយនិយាយទាំងញញឹមថាក្រុមចែកមើលសេណារីរបស់យើងបានយល់ព្រមចូលរួមជាមួយក្រុមទីហានស៊ីឈ្នួលពណ៌ផ្កាឈប់ពណ៌ស្វាយរួយហើយដូច្នេះថ្ងៃនេះអ្នកទាំងអស់គ្នានឹងត្រូវស្លាប់អាចមានជាមួយខ្ញុំបានស្មើនឹងខ្ញុំប៉ុន្តែលើកនេះខ្ញុំបានវាពួកគេច្រើនជាងពួកគេបានឈ្នះសម្លេងរបស់ទីហានមិនខ្លាំងទេប៉ុន្តែនៅពេលនេះសមរភូមិទាំងមូលមិនថាជាកងទីហានស៊ីឈ្នួលហ្វេងយុនឬចែកមឺសេណារីខបអាចលើកពីទាំងនេះយ៉ាងច្បាស់អ្នកខ្លះសប្បាយចិត្តខ្លះទៀតព្រួយបារម្ភក្រុមចែកជាងទីហានស៊ីឈ្នួលសប្បាយចិត្តដោយសារតែការមកដល់របស់មនុស្សទាំង3នាក់នេះចំណែកក្រុមទីហានស៊ីឈ្នួលហ្វុងយុនមានការមិនសប្បាយចិត្តជាខ្លាំងពួកគេបានដឹងថានារីដ៏ស្រស់ស្អាតទាំង3នាក់នេះមានឥទ្ធិពលខ្លាំងប៉ុណ្ណាបីតាមការប្រំព្រៀងរវាងយើងនិងក្បាលរបស់អ្នកដរាបណាយើងសហការគ្នាដោយរីករាយលើកនេះយើងនឹងគោរពតាមលក្ខខណ្ឌដែលយើងបានសន្យាទីហាននិយាយទៅកាន់ស្ត្រីទាំង3ពួកគេទាំង3បានក្រឡេកមើលទៅទីសែនហើយបង្ហាញការសច្ចមកពួកគេដឹងពីបុគ្គលិកលក្ខណៈរបស់ទីសែនដោយធម្មជាពួកគេងក់ក្បាលហើយហោះឆ្ពោះទៅរកសង្គ្រាមរវាងអធិរាជទាំងពីរសម្ពាធរវាងលែនមីននិងលូស៊ីលវើស្រាប់តែកើនឡើងយ៉ាងខ្លាំងបើប្រៀបធៀបនឹងសមរភូមិនៅទីនោះចំនួនប្រជាជននៅទីនេះតិចណាស់ប៉ុន្តែការខូចខាតនៅទីនេះគឺអាក្រក់ជាងនៅទីនោះការប្រយុទ្ធគ្នារវាងបុរសចំណាស់ទាំងពីរនាក់នេះសាហាវខូចខើណាស់គឺជាការប្រយុទ្ធគ្នានៃជីវិតនឹងសេចក្តីស្លាប់គ្មានអ្នកចាញ់ទេគឺមានតែអ្នកស្លាប់ប៉ុណ្ណោះដើមឈើជំនាញនោះបានដួលរលំតង់មួយមួយចំនួនដោយរន្តៅជ្រៅលោកតាហ្វេងអ្នកមិនចង់ទៅជួបប្រជាជនរបស់អ្នកទេពេលវេលាចិត្តអស់ហើយខ្ញុំគិតថាពួកគេត្រូវតែត្រូវបានសម្លាប់ដោយពេលនេះបើឯងប្រញាប់ទៅឥឡូវនេះអ្នកប្រហែលជាអាចប្រមូលសាកសពឲ្យបានហើយអធិរាជទាំង6តើវាអាចទៅរួចដោយរបៀបណាប្រហែលជាអ្នកនឹងស៊ីមីរួមកម្លាំងគ្នាហ្វេងយុនសម្លឹងមើលចែកលូដោយមិនជឿដោយទឹកមុខចាស់គាត់មិនអាចយល់បានទេថាហេតុអ្វីបានជាស៊ីរ៉ូមិនទាញយកប្រយោជន៍ពីអ្នកនេសាទខ្លួនឯងប៉ុន្តែបានចូលទៅក្នុងទភពប្រសិនបើពួកគេមិនមានឱកាសជាមួយពូផលរ៉ូសក្លែនមីននិងអ្នកដទៃទេមុខចាស់គឺពពេញដោយញើសពេលគាត់គិតពីស្ថានភាពនៅទីនេះកុំបារម្ភស្ត្រីនោះនឹងមិនធ្វើវាទេមានតែអធិរាជ3នាក់ប៉ុណ្ណោះដែលនឹងធ្វើវាប៉ុន្តែលើកនេះឯកសារជនទាំងពីរនៃក្រុមទីហានស៊ីឈ្នួលហ្វេងយុនរបស់អ្នកទេក្រុមទីហានស៊ីឈ្នួលទាំងមូលនឹងស្លាប់ដោយគ្មានការបញ្ចុះប្រសិនបើហ្វេងយុនប្រញាប់ប្រញាល់មកពេលនេះគ្រាន់តែឃើញលែនមីននិងលែនញៀនត្រូវបានសម្លាប់នោះគាត់កំពុងកាត់ក្បាលអធិរាជទាំង3នៃក្រុមទីហានស៊ីឈ្នួលរស់ដោយកំហឹងនោះទំនាក់ទំនងរវាងហ្វេងយុននិងពូផលរស់នឹងគ្មានទីបញ្ចប់អធិរាជលំដាប់កណ្ដាលត្រូវបានអត់ឱនដោយក្រុមទីហានស៊ីឈ្នួលពណ៌ផ្កាឈប់ពណ៌ស្វាយក្រុមទីហានស៊ីឈ្នួលពណ៌ស្វាយទាំងមូលនឹងទទួលរងការខាតបង់យ៉ាងធ្ងន់ធ្ងរពួកគេទៅតែខ្លាយជាអ្នកនៃសាស្ត្របង្រួបង្រួមក្រុមទីហានស៊ីឈ្នួលទាំង3ប្រកាសណាហ្វេងយុនខឹងនៅពេលដែលគាត់បានឮពាក្យរបស់ចែកប្រសិនបើលែនមីននិងលែនញៀនពិតជាស្លាប់មែននោះគេប៉ាន់ស្មានថាស៊ូអេនឆេងទាំងមូលនឹងរងទុក្ខហ្វេងយុនស្ទើរតែមិនស្ទាក់ស្ទើរក្នុងការហោះហើរឆ្ពោះទៅលែនមីននិងលែនញៀនក្រឡេកមើលការចាត់ចែងរបស់ហ្វេងយុនការសាច់ចំអកមួយបានលេចឡើងនៅជ្រុងមាត់របស់ជាស៊ូហើយគាត់បានហោះពីលើក្រុមទីហានស៊ីឈ្នួលឈាមដែកសម្លឹងមើលនារីដែលមានមន្តស្នេហ៍នៅពីមុខគាត់ស៊ីអរយ៉ានញញឹមដោយសច្ចក្តីតាំងចិត្តស្ត្រីនេះគឺជាទេពអប្សរស៊ីអរយ៉ានមានគំនិតចង់លះបង់ប្រឡងវត្តចិត្តស្ត្រីម្នាក់នេះជាមនុស្សពេកខេហេបងស្រីច្បងនេះគោលបំណងរបស់ខ្ញុំគឺគ្រាន់តែបិទប្រឡងប៉ុណ្ណោះបើបងស្រីច្បងត្រូវការខ្ញុំនឹងចាត់ចែងឲ្យលើនេះស៊ីអរយ៉ានយល់ថាអ្នកដែលដឹងរឿងពិតគឺជាបរិសង្ហាប្រសិនបើស៊ីអរយ៉ានមិនមានការដាក់កំហិតដែលគាត់មិនអាចសម្លាប់នៅពេលនេះស៊ីអរយ៉ានយ៉ាងហោចណាស់អាចប្រយុទ្ធដើម្បីវាប៉ុន្តែឥឡូវនេះស៊ីអរយ៉ានមិនអាចធានាថាគាត់នឹងមិនធ្លាក់ចូលទៅក្នុងអារម្មណ៍តង់ទៀតទេចុះបងស្រីខ្ញុំមិនមែនជាអ្នកខូចចង្ក្រានទេបានអ្នកសញ្ញាថានឹងរៀបការជាមួយបងស្រីរបស់អ្នកតាឲ្យមេកងវរសេនាធំយកសូលស៊ីលខៅរ៉ដុនជាកាដូអាពីពីពីរបស់យើងយូជីសាច់ចំអោបណាក់ស៊ីអូយ៉ានរួចចាច់ចេញពីស៊ីអូយ៉ានចំណាយនៃអន្តាភ្លើងគឺត្រឹមតែកន្លះម៉ែត្រប៉ុណ្ណោះជាមួយនឹងស្នាមញញឹមដ៏ក្រាស់នៅលើមុខរបស់គាត់វាហាក់ដូចជាស៊ីអូយ៉ានមានវត្តមានរបស់នាងនៅពេលនេះដោយភាពស្រស់ស្អាតរបស់ប្អូនស្រីតាស៊ីអូយ៉ានហ៊ានកត់មិនសមហេតុសមផលដោយរបៀបណា
ដោយសារប្អូនស្រីរបស់ខ្ញុំនិយាយថាវាជាឆ្នាំបាយដែលខូចយកល្អគាត់តែប្រកល់ឲ្យស៊ីអរយ៉ានហើយស៊ីអរយ៉ាននឹងយកវាមកវិញនៅថ្ងៃអនាគតស៊ីអរយ៉ានធំក្លិនក្លួនមនុស្សស្រីហើយមកប្រែជាក្រហមបន្តិចដល់ពេលខ្លាយជាមនុស្សស្រីបែបនេះហើយតួយ៉ាងណាក៏ដោយគាត់បានរំលឹកខ្លួនឯងម្តងហើយម្តងទៀតថាមនុស្សស្រីម្នាក់នេះមិនដែលសាមញ្ញដូចគាត់ទេអូតើអ្នកនឹងសងបងស្រីរបស់អ្នកដោយរបៀបណាតើអ្នកសន្យាជាម
ែចង់បានបងស្រីទេយូជីភ្ញាក់ផ្អើលជាមួយនឹងការបដិសេធរបស់ស៊ីអូយ៉ាននៅក្នុងសួនអេនឆេងនាងមានទំនុកចិត្តលើខ្លួនឯងបើប្រៀបធៀបជាមួយនឹងភាពស្រស់ស្អាតនាងប្រហែលជាមិនមែនជាមនុស្សដំបូងឡើយប៉ុន្តែជាមួយនឹងភាពតេទៀងនាងពិតជាអាចជាប់ចំណាត់ថ្នាក់កំពូលទាំង3សូម្បីតែប្រធានក្រុមរបស់ពួកគេក៏មិនអាចប្រៀបធៀបជាមួយនាងក្នុងរឿងនេះដែរបន្ទាប់ពីត្រូវបានបដិសេធដោយស៊ីអូយ៉ានពណ៌កំផ្លែងដើមរបស់នាងបានបាត់ទៅវិញដោយជំនួសដោយការចង់ដឹងទឹកមុខរបស់ស៊ីអរយ៉ានរមួលបន្តិចប៉ុន្តែគាត់នៅតែញញឹមថាជាមួយនឹងសម្រស់របស់បងស្រីខ្ញុំខ្លាចថាគ្រប់គ្នាក្នុងពិភពលោកនឹងចាប់អារម្មណ៍នឹងជើងរបស់នាងនៅក្នុងវាបងស្រីរបស់ខ្ញុំនៅតែខ្វល់ពីស៊ីអរយ៉ានដោយសារតែបងស្រីខ្ញុំមិនចង់បោះបង់ក្តីស្រឡាញ់ស៊ីអរយ៉ានទៅតែចាក់ចេញស៊ីអរយ៉ានមិនអាចទ្រាំទ្រនឹងនារីម្នាក់នេះទៀតទេស៊ីអរយ៉ានមិនអាចមានអារម្មណ៍ថាមានកម្លាំងរបស់នាងប៉ុន្តែសោះនាងចាប់បានលោកីបានយ៉ាងល្អហើយគេប៉ាន់ស្មានថានាងនៅឆ្ងាយពីអធិរាជតែមួយជំហានប៉ុណ្ណោះស៊ីអរយ៉ាននឹងមិនហ៊ានបង្ករឿងមនុស្សស្រីបែបនេះទេបើមិនដូច្នេះទេជីវិតដ៏តូចនេះពិតជាត្រូវបាត់បង់នៅទីនេះខេតអីប្អូនប្រុសទុកបងស្រីច្បងនៅម្នាក់ឯងដោយសារយើងទាំងអស់គ្នាកំពុងឆ្លៀតឱកាសក្នុងភ្លើងទៅបងស្រីមានគម្រោងចែករំលែកកំណប់ទ្រព្យរបស់ក្រុមទីហ៊ានស៊ីឈ្នួលឈាមដាច់នេះជាមួយអូនប្រុសពិតជាសម្បូរណាស់មិនចង់បានភាពស្រស់ស្អាតមិនចង់បានទ្រព្យសម្បត្តិអ្នកមានគឺសុខចិត្តខ្លួនឯងគ្មានផ្លូវឱ្យអូនស្រីទទួលយកបានទេបងស្រីខ្ញុំមិនឱ្យទេត្រជាហើយនិយាយទៅកាន់ស៊ីអូយ៉ាងស៊ីអូហួរហួរជាមនុស្សវិលមើលស្រីនេះពិតជាអៀនខ្មាស់ខ្លាំងណាស់ប្រសិនបើស៊ីអហួហួមានឱកាសគាត់ត្រូវតែទាញនាងចូលទៅក្នុងក្រុមលោអៀនខ្មាស់ដែលមាន4នាក់ស៊ីអយ៉ាងស្រែកយ៉ាងខ្លាំងក្នុងចិត្តពេលគាត់ងាកមកវិញចំពោះទី88លទ្ធផលគឺឥឡូវនេះនៅក្នុងព្រៃសមរភូមិនៃអធិរាជទាំង3ផ្សេងយន្តត្រូវបានរងរបួសនៅពេលនេះហើយអពសរបស់គាត់ត្រូវបានប្រឡាក់ដោយឈាមទាំងខ្លួនគាត់និងអ្នកដទៃឈាមប្រឡាក់ឈាមស្រដៀងនឹងគាត់កាញ៉ាំច្រើនហើយសរសៃខៀវលោតលើមកចាស់ពួកគេបានប្រយុទ្ធគ្នាយ៉ាងស្វិតស្វាញពីមុនមកដែលប្រើប្រាស់ថាមពលសង្សិទ្ធជាច្រើនហើយពួកគេមិននឹកស្មានថាកម្លាំងនៃការកូឡាបពណ៌ស្វាយនេះខ្លាំងនោះទេប៉ុន្តែវាមិនប្រសើរជាងពួកគេនោះទេរាងកាយរបស់ស៊ីរ៉ូប្រឡាក់ដោយឈាមជាច្រើនមុខដ៏ស្រស់ស្អាតរបស់នាងក៏គ្របដណ្ដប់ដោយញើសហើយរូបស្តាំងសាមដោយញើសហើយបានអោបនាងយ៉ាងតឹងរាងកាយដ៏ស្រស់ស្អាតនិងមានស្នាមជាប់ផ្សេងយន្តមើលសេណារីគ្រប់លែនវិញនិងលែនយន្តមិនអាចជួយអ្វីបានក្រៅពីមានអារម្មណ៍ថប់អារម្មណ៍ក្នុងការក្រឡេកមើលស្ថានភាពនៅលើទីលានផ្សេងយន្តគឺចាស់ទៅហើយថាតើគាត់អាចឈ្នះការប្រកួតនេះគឺមានសារៈសំខាន់ខ្លាំងណាស់ឡានយ៉ាងកាន់តែស្មុគស្ងាត់ដោយមានអារម្មណ៍ថាឡានវិញភ័យខ្លាំងគាត់ក៏ចាប់ដៃឡានវិញដោយដៃរបស់គាត់ហើយនិយាយយ៉ាងស្រទន់ថាកុំបារម្ភខ្ញុំនឹងមិនទៅកងទីហ៊ានស៊ីឈ្នួលផ្កាកុលាបពណ៌ស្វាយទេខ្ញុំនឹងមិនជួយពួកគេតតែសោះឡានវិញមួយក្បាលបើគេនឹងយកទៅឆ្ងាយតោះដាពីលើសពគេសិននៅផ្នែកខាងនៃក្រុមទីហ៊ានស៊ីឈ្នួលចេកទាសេនទាវូនិងទាមូទាំងអស់បានមើលស្ថានភាពនៅលើទីលានដោយចេតនាគាត់ខ្លាចថាចែកនឹងចាញ់ការប្រយុទ្ធចែកលូកអេនវីណែនខ្លៅគឺជាអមតៈរួចទៅហើយហើយពួកគេបានអាចអន់ចិត្តស៊ីរ៉ូនៅពេលនេះខ្ញុំខ្លាចថាគាត់ស្ថិតក្នុងស្ថានភាពអាក្រក់បំផុតនៃបើប្រៀបធៀបទៅនឹងក្រុមទីហ៊ានស៊ីឈ្នួលចែកលូកនិងហ្វេងយុនយូឃ្លូអៃអិននិងក្រុមផ្សេងទៀតមានភាពស្មុគស្ងាត់ជាងមិនថាអ្នកដឹកនាំរបស់ពួកគេមានសัญลักษณ์វារុនចុងក្រោយទេពួកគេនឹងឈ្នះលើកនេះពូផលរូនិយាយឲ្យត្រង់ទៅខ្ញុំក៏សរសើរក្រុមអ្នកស៊ីឈ្នួលរបស់អ្នកដែលបរោះចំណាស់ហេតុអ្វីមិនរៀបការជាមួយទីហានចុះខ្ញុំឲ្យអ្នកទៅទីស៊ូសាច់ឃ្លៀមទូកយាយមាត់របស់អ្នកពិតជាមានក្លិនស្អុយណាស់ថ្ងៃនេះស្ទេកអង្គនេះនឹងអនុញ្ញាតឲ្យអ្នកបត់មាត់ដល់មានក្លិនស្អុយរបស់អ្នកទាំងស្រុងអ្វីដែលខ្ញុំស្អប់បំផុតគឺអ្នកជាមនុស្សបរិសុទ្ធស៊ីរ៉ូសម្លឹងមើលពួកគេទាំងពីរខ្ញុំមិនដឹងថាគួរសរសើរទេព្រោះនេះជាករណីនេះខ្ញុំនឹងបញ្ជូនអ្នកទាំងអស់ពីក្រុមស៊ីឈ្នួលរបស់អ្នកទៅសម្ព័ន្ធខ្មៅអ្នកស៊ីឈ្នួលពីក្រុមមិនដឹងថាអសថាការីថ្នាក់ទី4មានអំណាចប៉ុណ្ណាទេថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកមើលថាឋានក្របមានឥទ្ធិពលខ្លាំងប៉ុណ្ណាបន្ទាប់ពីជាស៊ូនិយាយ
chop got ban yam tnam kmao moi crop on top with nam lake joe knong clun spike dai mean chim like chap tam mud spike robot got smooth high keep robot got ban two spike daughter got subhip roi puntai no penny got murder go out clack clang na day got ban lake nam with the moon fame yun some lung mul chia su hai ye yang project nam with the moon dai chip repet nam electricity some rap ka loot law yang chap roha. ໃນກໍາລັງໃນក្នុងທ្វីបໃນການບັງກາດຖ້ານກອບແຕງນີ້ພິຈາລັງຄືດໍາໃບປົງລັງກໍາລັງຂອງພວກគេໂດຍຖືឲ្យເລືອກປີອາຍຸຊີວິດຫຼືສັກຕານຸປົນຂອງມະນຸດປົນແຕ່ຖ້ານກອບນີ້ຖ້ອບຖືບານຈໍບັນຊີຖ້າຊິຖ້ານຫ້າມຂອດໂດຍຖ້ານເລກສໍາລັບຊີວິດໄດ້ຊີອໍຍານເລກວ່າປຽບທຽບນັງສະຖານການຊີໂຣສມັກສງັດຈານນຽງບານກໍເລກເມືອຊີສູໂດຍຈັງຈາມຂອງນຽງໂດຍມັນມີຍຸຍຍື បន្តិចសោះក្នុងក្រសែភ្នែករបស់នាងនាងមិនបានថយក្រោយឡើយនាងគិតថាពុទ្ធពងរបស់នាងមានភាពរំរឿងប៉ុណ្ណានៅពេលនោះប៉ុន្តែឥឡូវនេះនាងមានសំបីតែមួយបែបនេះនាងមិនអាចដោះស្រាយជាមួយមនុស្សគ្រប់គ្នាបានទេភាពក្រអឹតក្រទមរបស់នាងនៅក្នុងចង្អឹងរបស់នាងនឹងមិនអនុញ្ញាតឲ្យនាងដើរថយក្រោយទេនាងក៏ជាមហាក្សត្រីនៃមេដាសាហើយភាពក្រអឹតក្រទមរបស់នាងគឺស្រដៀងនឹងព្រះមហាក្សត្រយានី មេដាសានៅលើទ្វីបដូគីស្ត្រីអ្នកគូតែនៅក្នុងក្រុមចេកមឺសេណារីរបស់ខ្ញុំជាការប្រសើរដៃក្រុមរបស់ចេកបានចាប់ទៅកាន់0នៅពេលនេះការសងសឹករបស់0មានតិចជាង 30%ដូច្នេះវាមិនអាចទទួលបានការវាយប្រហារនេះប៉ុន្តែនាងគ្មានជម្រើសអ្វីក្រៅពីលើកដៃឆ្វេងឡើងហើយព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីទប់ទល់នឹងការវាយប្រហារនោះ នៅចំពោះមុខសាធារណជនសាបសពរបស់ស៊ីរ៉ូត្រូវបានគេបោះចោលរាប់សិបដងនិងមុខដើមឈើសម្លៀកបំពាក់នៅដៃឆ្វេងរបស់នាងត្រូវបានបំបែកជាបំណែកបំណែកបង្ហាញស្បែកសរបស់នាងប៉ុន្តែត្រូវពណ៌សត្រូវបានគ្របដណ្ដប់ដោយពណ៌ក្រហមភ្លឺភ្លាមៗដោយឈាមពេលនេះមិនមែនជាពេលមើលការលេងទេទីបញ្ចប់របស់អ្នកនិងអាក្រក់ជាងនាងទៅទៀតគ្រាន់តែហ្វេងយុនស្ថិតក្នុងភាពងឿងឆ្ងល់ឈាមចែកលេខមុខ ហ្វេងយុនដើរត្រង់ហ្វេងយុនហើយហ្វេងយុនដួលទៅលើដីគាត់បានហៀចេញឈាមមួយម៉ាត់ហើយបាត់បង់ប្រសិទ្ធភាពប្រយុទ្ធទាំងស្រុងប្រធានកងវរសេនាធំយូឃ្យូអៃអិននិងអ្នកផ្សេងទៀតជាអ្នកឆ្លើយតបមុនគេហើយប្រញាប់ទៅខាងស៊ីរ៉ូដោយសម្លឹងមើលជាសួរយ៉ាងត្រជាក់សាក់ពួររបស់ពួកគេមានអារម្មណ៍ភាពដោយធម្មជាចំពោះអន្តរភ្លើងហើយមិនមានអ្នកធ្វើពឹសពលនៅក្នុងត្រកូលរបស់ពួកគេទេដូច្នេះពួក គេមិនដែលរំពឹងថានឹងមានទីបញ្ចប់បែបនេះទេពួកគេគិតថាដរាបណាផ្កាពណ៌ស្វាយខ្លាយជាសត្វដែលជាឆានគេអាចឈ្នះបានប៉ុន្តែឥឡូវនេះគ្មានប្រយោជន៍ទេប្រធានក្រុមសុខសប្បាយទេលែនយិនប្រញាប់លើកហ្វេងយុនឡើងដោយមានអារម្មណ៍ខ្មាស់អៀនបន្តិចប៉ុន្មានឆ្នាំមកនេះគាត់នឹងលែនមានបាននៅជាមួយហ្វេងយុនទាំងយប់ទាំងថ្ងៃប៉ុន្តែពេលនេះហ្វេងយុនខ្លាយជាបែបនេះក៏គាត់មិនស្លាប់ទេខ្ញុំនឹងទុកគាត់វិញហើយអ្នកនឹងច
Mạch bóng thông nơi tì nít, Blue Silver nì dưới, mến hai chào vai vây khmên cho bóng đồng bốn trong ao nhạc nhạc ba lệm. Rồi nhạc lao, phong dôn trong tổ su nâng riêng cai rồi bỏ cột bồn tay cột khmên cầm láng hai mình ách nơi xmiếm, lên dân con trô phênh dôn hai xâm lõng mơ lên bình rung chăm ca xâm rạch chất rồi bỏ cột bật ra cột mặt hàng thiệt xì mấy stock tập mọt bóng hô chim hai xâm lõng mơ mình úp bây nét đại nơi bì mốc nín hai nì dê thá cho chanh bì phơ xâm rạp stê ní khnông mình trở ca cho ruông rồi bỏ nét nơi khnông kịch ca rồi bỏ stê. Nít tê prè ông chá xôm rồng chăm môi rồi giá sân, nơi bê đai mê con vô rè xê ná thông tì bì mốc đó dưỡng tèm buôn nè cô tay ai đó srai chì mùi prè ông chì mùi khní ban, dù khíu ai ấn ban nì dê, và prè rì chờ bọt trái chắp tăng bì xên thay ban bạc luôn mốc nít chì ọ ca rô bò dưỡng tù bây chìa vi miên prò giói rư ọt cò đòi vi miên đầm lai sạc lò bóng, dù xin prò lệch mơ tâm lưu xìl vơ hai nì dê, và bóng srai dì chì dù prôm chì mùi. Bộ dưỡng một phim bằng tòa bì bằng chọc cả nghi về nì vì sơ tài đột nếp, dù ý kinh con ý dưỡng thông đại, nơi kháng cọng tì hiến xì chnua chạy tiêu vụ nâng tiêu mũ sạp vai chất khlang nạc khả nạc này tì xên miên ca mắn sạp vai chất bằng tích đói gót bàn đăng bì đam cầm nát này thăm cọng nít ngay mùi bộ kê bàn bà tẹc hơn sổ siêu khá rửa đón đói chạy đón hai thăm nô bàn ca lang nơi khăn sổ siêu khá rửa đón nơi bề nụ.
ទោះបីជាពួកគេទទួលស្គាល់ថាថ្នាំនេះជាអ្វីក៏ដោយក៏ពួកគេនៅតែរារាំងព័ត៌មានដដែលមានថ្នាំគ្រាប់តែមួយប៉ុណ្ណោះហើយពួកគេទាំងអស់គ្នាសង្ឃឹមថានឹងប្រើថ្នាំគ្រាប់នៅថ្ងៃដ៏សំខាន់បំផុតប៉ុន្តែឥឡូវនេះវាត្រូវបានគេប្រើនៅទីនេះទោះបីជាកម្លាំងរបស់ចែកមូលបានជាសះស្បើយឡើងវិញក៏ដោយគូប្រជែងមានអធិរាជ 5 នឹងមានអធិរាជ 7កម្លាំងនេះល្មមនឹងធ្វើឲ្យគេឈឺក្បាលជាការប៉ុណ្ណោះអ្វីដែលគាត់យកចិត្តទុកដាក់បំផុតគឺអាយុរបស់ពួកគេអធិរាជទាំង 4នៃក្រុមទីហ៊ានស៊ីឈ្នួលពណ៌ផ្កាឈូកពណ៌ស្វាយសុទ្ធតែមានសម្រស់ស្រស់ស្អាតហើយអាយុរបស់ពួកគេមិនគ្រប់គ្រាន់ដើម្បីបង្ហាញថាពួកគេមានសក្តានុពលខ្លាំងនោះទេប្រសិនបើនរណាម្នាក់រត់គេចខ្លួនពួកគេនឹងត្រូវវិនាសប្រធានកងបរិសេនា ធំប្រញាប់ប្រញាសម្រាប់ពួកគេដើម្បីកុំឲ្យមានបញ្ហានៅពេលអនាគតវាគ្រាន់តែជាក្រុមអធិរាជតូចថ្មីត្បិតតែអ្នកមើលងាយអ្នកបន្តិចមែនប៉ុន្តែដោយសារអ្នកធ្វើបាបពួកយើងនឹងសងថ្លៃខ្ញុំចង់ដឹងខ្លាំងណាស់ហេតុអ្វីបានជាក្រុមទីហ៊ានស៊ីឈ្នួលរ៉ូម៉ុនស្ទែតស្ទើរក្នុងការបោះបង់ការសន្យារបស់ពួកគេទៅទទួលបានអ្នកតើអ្នកមានអាថ៌កំបាំងអ្វីនៅក្នុងខ្លួនរបស់អ្នក ក្រឡេកមើលទៅលូស៊ីលវើគាត់ចង់ឃើញអ្វីមួយប៉ុន្តែមើលអ្វីមិនឃើញបំភ្លេចវាទៅព្រោះខ្ញុំមិនឃើញទេខ្ញុំនឹងសម្លាប់អ្នកបន្ទាប់ពីទីស៊ូនិយាយចប់គាត់បានចាក់ប្រាក់ពណ៌ខៀវជាមួយនឹងដាវែងមួយដែលទប់ទល់នឹងគីខ្ពើមផ្លាស់ទៅ ចំពោះទី86សមរភូមិអធិរាជលែនវិញក្រោកឈរឡើងនៅចំពោះមុខលែនយានគាត់ធ្លាប់ឈឺម្តងរួចមកហើយគាត់មិនឲ្យគាត់ឈឺចាប់ទៀតទេគាត់សម្រេចចិត្តវាដោយអស់ពីកម្លាំងរបស់គាត់ប៉ុន្តែនៅពេលបន្ទាប់នៅចំពោះមុខលែនមានបានលេចចេញមនុស្សពីរនាក់ដែលសុទ្ធតែស្លៀកពាក់ខ្មៅសង្ហានិងគ្មានការទុកចិត្តមួយទៀតមានមុនស្នែងគួរឲ្យតាក់ទិញដាវនោះត្រូវបានស្រីនោះបើកស៊ីអរយ៉ានហេតុអ្វីបានជាអ្នកនៅទីនេះ ឡេនវិញនិយាយដោយសម្លឹងមើលស៊ីអរយ៉ានស្ថានភាពបច្ចុប្បន្នគឺជាក់ស្ដែងណាស់ការមកដល់របស់ស៊ីអរយ៉ានគ្រាន់តែជាជីវិតបន្ថែមប៉ុណ្ណោះឡេនវិញនិងស៊ីអរយ៉ានមិនបាននៅជាមួយគ្នាយូរទេហើយពួកគេមានចំណាប់អារម្មណ៍ល្អចំពោះស៊ីអរយ៉ានហើយគាត់មិនចង់ឲ្យស៊ីអរយ៉ានយកជីវិតរបស់គាត់ទេនៅទីនេះគាត់ខ្ជិលសួរស៊ីអរយ៉ានថាហេតុអ្វីបានជាគាត់នៅជាមួយយូរជីព្រះរាជបុត្ររបស់ទ្រង់យូរជី បានឃើញការកុលាបពណ៌ស្វាយរឿងចាស់ស្ត្រីមេដាសាដែលរងរបួសភ្លាមៗនៅពេលដែលនាងមកនាងក៏ប្រញាប់ប្រញាល់ទៅនាងដឹងពីភាពខ្លាំងរបស់រាជបុត្រីហើយសូម្បីតែអធិរាជលំដាប់ថ្នាក់កាដាលក៏នឹងស្ថិតក្នុងតំណែងជានាយករដ្ឋមន្ត្រីរបស់ព្រះអង្គដែរ มันมีประโยชน์ក្នុងដៃទេតែឥឡូវគាត់របួសធ្ងន់បងស្រីទីបំផុតអ្នកនៅទីនេះហើយបុរសចំណាស់ឈាមដែកនោះពិតជាបានបោកប្រាស់នឹងធ្វើបាបព្រះអង្គម្ចាស់យូឃ្លូអៃអិនបាននិយាយរឿងរួចរាល់ហើយឬនៅ ស៊ីរ៉ូសំឡឹងមើលយូជីហើយនិយាយថាទោះបីជានាងរងរបួសយ៉ាងធ្ងន់ធ្ងរក៏ដោយប៉ុន្តែនៅក្រោមការសំឡឹងរបស់នាងយូជីមិនហ៊ាននិយាយមិនសមហេតុសមផលទេនេះគឺជាក្លិនរបស់ម្ចាស់ក្សត្រីមេដាសាទេប៉ុន្តែខ្ញុំទទួលបានព័ត៌មានសំខាន់មួយចំនួនមានមហាក្សត្រីមេដាសាដែលបានវិវត្តទៅជាពស់ថ្លាន់លេខ 9 ពណ៌ដោយជោគជ័យខ្ញុំគិតថាព័ត៌មាននេះ យូជីមិនបានបញ្ចប់ការកាត់ទោសរបស់នាងទេនាងបានលើកទឹកមាត់អ្នកហ៊ានជួយសង្គ្រោះមនុស្សដែលខ្ញុំចង់សម្លាប់បាទដូច្នោះមែនចូលប្រើជីវិតរបស់អ្នកដើម្បីសងវាវិញទៅឈាមចាស់ហួយចាប់តាមដាទៅរកសមាជិកទាំង 5 នាក់នៃក្រុមទីហ៊ានស៊ីឈ្នួលពណ៌ស្វាយមួយជុំហានោមតងតងនៅពេលនេះគាត់គឺជាស្ទេចនៅទីនេះហើយគ្មាននរណាម្នាក់អាចរារាំងគាត់ពីការធ្វើអ្វីនោះទេមិនមែនស្ថានភាព រឿងចាក់សត្រីមេដាសានោះទេអស់អ្នកណាដែលហ៊ានតតាំងនឹងត្រូវគេសម្លាប់បងស្រីយាជីតាអ្នកសោកសប្បាយទេយូស៊ីនបាននិយាយការបំផ្លាញសត្វសាហាវបង្កើតជាទម្រង់រាក់សាសាដែលមានជាតិពលប្រាំថ្មីត្បិតតែនាងមានការភ្ញាក់ផ្អើលចំពោះដំណឹងដែលស៊ូគីហ៊ីមនាំយកមកប៉ុន្តែនាងក៏ជាមហាក្សត្រីមេដាសាដ៏ឆ្នើមមួយរូបនាងក៏មិនអន់ជាងអ្នកណាដែរហើយនាងបានសម្រេចចិត្តភ្លាមៗដោយបង្ហាញអត្តសញ្ញាណរបស់នាងពួកគេអាចផ្លា
tam prap to hai chung lo srok sat dai bo rok prat na chong ban ban chap tam ro sat bat te hai chum nuot doi kon toi po swai do veng mien tai neu pe ni te dai pu pho ro pat chi ban chap kamnat chi maha ksatrai me da sa phiep phlai thno nang phiep phlai thno robos ning kư mon aich priep tam nang neak pi mon ban lai kon toi po swai nu kup sam
Nâng mục đó cua ai tẹt tim rồi bỏ mê đà xá ban thơ ai bỏ rõ thọp đằng hà mùi rồi dẹp bao priếp thiếp tờ nâng cao phí môn cần tôi phu ni ban bằng thám phiếp rây xay bằng tết đó niên hai mía cần tài nghề xua nông ca đặt tướng ca chọn ban rồi bỏ mần nút nơi bê ni xông bày ta bỏ rõ chùm ná nơi chê gửi lúc có chốc đáy nơi nông ca phía nhạc áo rồi bỏ mần nút cục nê dự trí dự chiến nâng bố nếp xinh tiết có phải tờ chế sát hai xong rõ. Bẹt con đá mà nút bẹt con đá của ban bằng hai khuôn nơi chùm vinh chắc sát trời mê đá xa, mà nút tèm pram bằng cát ban tê sập hiệp lo sro xa rùm khní thơ ai mà nút mê nê rùm chua chất bùn lưu tham à bôn môi ban phó chanh bì lưu chú ai ấn, chú chi nâng mà nút bôn nẹp xanh tiết khả nạc lại mê chắc sát trời mê đá xa nơi chùm cà đá ban lưu bùn lưu bò xoay thâm nay bùn lưu tèm pram ban chắp tam li lom nơi lơ mê khai khu tham à bôn đó của. Ai phải khai ban bọn đá ai chùm vinh, đám chơ trở ban bạc tèng ọc chiêm hô chô có sọc tập mọt nực xe man mần đo thà krom tì hiến xì chnua cổ lá bò xoay ní lẹ cùn nật thoa giang trìa trở hai tam bất chi xa mạc chất này trọc cô bây sạch vần tay lực ní rô lùi ban tràn nạc tèng ọc nông bê tài môi xa hạp hiếp, hê hê, phai phòi sân rạc xa giá xíu xíu krom ca krup krom rô bòm chắc sát trầy mà yêu thà mạp bồn bì lờ. Mẹt ban trải tơ chia phù giả hai ni mất sần nhạp cái pram chồng ô hia chanh bí mọt phù đám bay bằng crap chim đầy. Chim đầy xâm lăng mơ ni mất sần nhạp cái pram chồng nốt đòi mơ nghe lơ mộc rộp bọc quát bờ sân bám chắc sát trầy mê đà xa nâng ạ thị rít tèm bốn thất nơi khnông đồng nánh xâm khán rộp bọc phù kê niêm nâng rốt chanh ba tùa bày chia niêm lê thân nam về tèm môn cò đòi quân tay ấy lớn niêm chắc sát trầy mê đà xa bán rong rộp bố giang thun thngó hơi ạ thị rít bì khnông chồng nồm ạ thị rít tèm bốn nẹ bán rong rộp bố giang thun thngó ta viêu bằng chanh tham ạ bố con mạng, nờ. Chúng tôi một gặp hiếp rừng ngôn tiếng sông ca bằng ca rồi bỏ nẹ cron tay chỉ ca lên sát nhóm mình nực xe màn thà nẹ bật chìa sát bố nụ tế. Hà hà nhóm nâng thơ ở nẹ rì ca bỏ dục kì bán chạp bỏ cánh chú tờ rộp cài pram chùm nốt bán rốt chanh đòi mình pra chùm niêm bỏ dục nơi cron ca dục chất tốc đạc rồi bỏ mình nụ cục nên nì mật sần nháp cài pram chùm ổ phim phim bán bài tích tòm hai sông vầy tay xin em. Rê mùi có lịch lạc nơi khnông phù dẹp hòn đại khmiên nửa nam nẹ kết tha chạy bù lúc lăng nô tê chì mùi nâng ca sâu dục nam về tiềm môn cầm lăng nơi chạy bù lúc nơi bê ní bán chiên đo cầm rạch cầm phù rô bò ạ thị rít hai thang tiềm bán chiên tơ đo cầm phù nơi ạ thị rít đè bất chì mần mến chì ối đèm chắc sát trầy mê đà xa át dục chè nè bán chắc sát trầy mê đà xa hiê chân chìm quênh mọt nơi bê ní tham ạ phù nơi ca sông sập rô bò. Niêm ban ọc cầm lang niêm mân sốc chất tệ vầy đè niêm ban krong tốc ban bà ra chay ta prea phất chi trong bóng khlang trọc cô bò lệch sốt rô bò niêm rư. Ti bóng phó phô tham à phô nở lơ mây cỏ bạc tờ bênh bềm chắc sát trầy mây đà xa đua lờ đầy cà thị rít tèm bôn nây krom tì hiên xì chnua ca cổ lá phò xoay cỏ ban đua tờ nâng đầy đòi khmiên đàn nây cầm lang ô mê tọc khlang phục cài nở bê ní miên ca sài khô bì krom tì hiên xì chnua chạy phục kê ban khơi mê tọc rộp bọc phục kê cầm chặt à thị rít tèm bì đòi chục chay hai cỏ ban dọc krom tì hiên xì chnua bọc ca chục phò xoay. Bằng cát ban trơ bằng cram hai phụ kê ban cỏ lệ mơ mộc mần nút xì rô tèm bôn nẹ đòi cơ đầy rộng phớp bì prai thả ạ thị rít nâng sông vầy tay ạ thị rít ban luôn nơi chùm phố mộc phụ kê đòi mần miên ca chùm tỏa vầy lói nơi bê ní hai phụ kê cứ chìa mần nút bôn nẹ đòi sro sát chìa thoa mật đa phụ bì an cơ ban nơi bê khơn phụ bì phân tay ấy lớn ní phụ bì đồ chìa sở ngói tư môi crom ai xâm lắng mơ phụ bì đòi mần trong bà giặt mcha. Sát trầy mê đá xa xâm lăng mơ tờ phânêk tàu nâng lục lốn khnông cỏ xe phânêk rô bó tì hiên xì chlúa tèng ngu hài niêm miên cà rùm khán, nơ bê đè hô lì mày đánh bóng hán khlúa nơ lờ đầy cục stê ní bà gót chì nâng bó nẹ tèng ọc nê chô tờ khnông rung bố đám bây ỏi sát buộc, chắc sát trầy mê đá xa bà nì dê giang xa hà, bất mọt tờ chim lo krim krom cỏ bì đáy hà chắc sát trầy mê đá xa sto chim mùi mọt tiệp cà. Cô la bò xoay ní nâng trơ bà cô ở nẹ hoi đè nẹ trong thơ cư à srai lơ nẹ tìa su nì dê tờ căn tìa xe nâng nẹ đọt tếp nông đạch nâng nẹ xên tiếp nhạp áo khliêm khliêm phụ kê mần đai cất tha chạy bà lúc nâng bà cô mê đà xa áo phụ kê tệp xâm lắng mơ cần tôi phút đó tẹt tim rồi bò mê đà xa mần út chia tràn ban lệ tập mọt giang xâm ngát mân sạp vai chất bê tê rư. Hai krom tì hiên xì chnua phênh yun rô bò dương xâm lăng mơ mần nụ bì bây nè rô bò tìa xên đè triêm khluôn rùi chìa sạch lên bình nâng lên yun bò chùm hiên tờ mục nông bê đầm ná khnia xâm lăng mơ chim chạy phô bênh đòi chê tà ná xâm lạp hai khnhóm xì hò giang có bò chùm hiên tờ mục hai châu kò bài lên bình lên yun mân tha giang ná tê chạp tăng bì xì hò giang mục tì ní quạt nâng mân châu kò bài hai châu ruông khnông xà mò rạp húm đòi mân stè stơ lại thầm.
đòi xa tai nẹ miên chăn tẹt nông ca pro yut chi môi mê con vô rè xê ná thông rộp bọc dương nẹ mình đăng tha ta nẹ rô rư slap tê tê xê nì dê, hê hê khiêu prạc lan bình bát hai nẹ chi nẹ lênh khlênh, tờ rạp ná nẹ chô ruông nông krom chạy mơ xê ná rì rộp bọc nhóm nhóm ạch tọt ở nẹ nở vây đài nẹ trong bàn trung tiêm ạ tì rì tiêm bốn nô nẹ rò khní ai chơ rơ môi nông chùm nám bộ kê chim cọc bàn cờ lệch. Mơ tơ mà nụ bây nẹ nờ bì một gọt bộ kê nờ khmê nà hai bộ kê khlang chim thi san chi tràn đong hai vi bất chỉ lo nà bà sân ba bộ kê ai chô ruông bàn hai nẹ khlang miên sạch lấy thay thân ô rộ bò nẹ khlang gọt chư tha mà nụ bây nẹ nâng mân khbót nờ bê bộ kê chô ruông hai gọt miên mặt chiều bái xinh tiết rộ bò đài mân lo sát nâng mân chô ruông chì mùi nẹ tế cung lưu xì lơ xâm lắng mơ mây đà xa nâng nẹ đỏ tầy. Chúng phục tí cao sắp môi bánh chọc rao ca sầm lăng rô bọc xì hò yàn lén bình bàn bòng bài krom tì hiên xì chnua phênh yôn bô chia sọc phênh yôn hai đặc phê nơ khnông cao tlén yôn mần bàn chạc chanh bì sát ní nơ cầm bố nây ạ thị rít tên niềm đa tờ can krom tì hiên xì chnua ca cổ lá bò xoay hà nì dê biếp bì bây mặt yàng sở tôn hai bàn oi vật thọc môi tiết môn nâng chạc chanh bì prê chì môi lén bình nơ tì nì miến tà xì hò yàn nâng xàm ạ chật tèm. Ram nẹp bọn nọc, nay krom tì hiên xì chnu ca cổ lá bò xoay trơ bàn chạc chánh, mân trầm tè xì ở yán ọ xong khâm bọn tích nô tê cổ hai chì lên bín bàn xong rạch chất chạc chánh hai bọn tọa bì thang ngay bàn chọc đồ chân ấy gọt bàn chạc chánh bì xô xì linh khai rửa đón mốc gọt bọn tè khmiên nửa nàm nẹ rộng bằng lạc thẹp hò ní tê tham ạc bồ cổ lăng rộ bò xì ở yán bàn chô tơ khnông đọc tà bông thơm ọ đài bộ bình đòi thân nam chì ta chỉ thân nam chỉ ba thân nạp tì bôn đài mần miên chùm nạc thân nạp tiếp nụ tịt, xì hò yán bàn dốc mùi chanh mô hà dốc vi chanh hai bàn rốc khơn thà xmà rò đáy bảo dụt rộp bò gọt bảo xa chìm xùm rạp nạy phía tràn rộp bùa gò thu xra tràn đài tớp xì hò yán nghiệp tờ mơ xà mạ chức tèm pram nét nây krom tì hiên xì chnu bò ca chục bò xoay, lệch thân nam tờ khnhóm cực thà bộ dương nơ tài chua khnếp, xì hò yán cực ổng bì vi rư ái thân nam. Crop nam đó phụ kê mân tha đàm bay đọc sài sạch trâu đại hiếp nâng pro chông mốc rư đàm bay đăng bì bò ràm miên rô bọc khe linh gọt mân cú gom nơi chì mùi gọt phụ kê chì sạch trâu, chắc sạch trâu mê đà xa xâm lăng mơ xì hò yán đói phânêk đó sro xa rô bọc niêng niêng sơ tay mân chư, niêng đăng bì ẩm nát ngay sạch bù chăm bù bò rò hai vi bất chì bì bạc nâng chư tha xì hò yán nâng mân tình yô pro yói bì kru thân ạc bì nẹ đó tây nơi bê đá bù. Kế khuyên ông nai đàm bay tục tổ lực lên tài dù chỉ để lo chiếm bay nét tiết mơ tờ si hò nhán đòi cạp nhạp ở cốt chi xoa mây rộp bóng chắc sắc trây mê đà xa hai cốt của tài miền hoài đại trơ thơ chỉ mùi dương, dương trơ bằng phái lơ cốt rò sinh bó dương trong xoay rộp chùm núi, su kỳ hìm ban bùn yul đó phụ kê của đầy. Chắc sắc trây mê đà xa xâm lăng mơ si hò nhán cái phân này đó sro xa rộp bó niêm nghiệp một bằng tích nông niêm chìm chắc sắc trây mê đà xa luôn niêm lăng bì à rạy phiếp rộp bó niêm chùm phua mần nút hơi ca chăm thơ oi mô hát sắc trây à ní mê đà xa thép nông ăn lông xin ai chìm môi mần nút bất chì bị bạc mê bằng tay niêm có bán đắng đai thà đò rạp nam chắc sắc trây mê đà xa sro lánh mần nút mần nét niêm nâng sro lánh mần nút mần nét ní lưu tra tài niêm. Slap hai niêm nâng mân cai prai chật rộp bọt niêm lai tua bây chia niêm bằng plek kê cỏ đòi prét rì chật bọt rộp bọt rung đòi khơn tha mê đà xa vẫn to xâm lăng mơ si hò yán nút dù chi có bỏ nhập rùm lực mê đà xa phim phim nút mê đà xa phía nhạc lang bọn tay phía plai thân ô nâng một tên ập hiếp rộp bọt chắc sắc trây mê đà xa mân ảnh nhát ỏi niêm lếp thân nam si hò yán lai ảnh nhát ỏi khnhóm to tra bỏ lăng ỏi khnhóm chi liệt khăn nây ca đọc đổ lửa. Vì nếu nhóm trong ao nẹ ruông cầm lăng đám bây bảo dụt bảo trang nâng cớm thì hiến sĩ chua chạy ta vì giang mạch. Chỉ mùi nâng phê rìa rô bọc rè mò hạc sạch trẻ nhàn ní mê đà xa xì hò yán bàn dụt bì thông mà chiếc. Mê đà xa nơ bì mục gọt ta xà ra cầm phông cực ở vầy ta khe linh mân rừng rú đốt niêm bì mũn tì. Chắc sạch trẻ mê đà xa cực mùi sân tố hai nơ tai tụt tù dọc bìa đòi lê thân ám đài phto đòi xì hò gián tù chì giang nà niêm mần ban nì dê thà ọc cốn tê niêm nơ tai trò chép rục bùa rô bọt niêm ban thu sra tràn bần tò bì lê thân ám rùi niêm cọc rọc cho hai ca prai rục sạch trời ban lược rùi hai niêm cọc cho dứt dứt mơ chê tà nà xâm lạp lịch chanh bì chồng ngài cớm tì hiên xì chân lùa phênh dùn trời ban bầm plan hai cớm tì hiên xì chân lùa. Chạy mân miên ạ thị rít tê đồ chân này ấy lớn ní đó bê đè phụ kê trở bọn thái, dù chi nẹ non phụ kê tiàng bây trở lọc tơ sản ní vinh đám bây rịp chom ấy bán hơi dưỡng nâng chạc chanh bì tì ní phim phim, nẹ tơ krom tì hiên xì chân nguồn chạy chì mùi khnhóm miên rương khla đá dưỡng trở đọc sài, mê đà xà ní dế tơ can xì ò gián prè ong chăm chắc sát trây tu bóng cốm nơi chì mùi nét châu tơ chì mùi khnếp, dù chi kro lệch mờ.
See all yan how ni ye tơ can mê đa xa cờ lệch mơ see all yan rút cờ lệch mơ tơ see all yan tóm tiết hai mục ba hai ni ye tơ can you clu ai ấn tha, nè ai tơ ti no ban pe nè rip chom ai ban hai kyom nâng tơ chu nè bun top bi steak đó sài lương ni chu sa hay ban hot chu tơ su en cheng, see all yan steps tơ mùi sân tô hai yok na chi chim đại chân bun top mô có thơ tam klim klim chu chi có ban lành tam. See all yan pong dai bi kron tai tha doi sa tai me da sa neu chompu mok ning ning mon hien ni ye pro chang nang see all yan te sthani congress se na thom ti hien si chnu dai cho kem. Chim chek ban slap teu hai so so som dai krom ti hien si chnu chek mlu pong pai leu ka ru rien mien chivit ban threa cho hai angkapheap ti hien si chnu chek mlu teang mul sthat knong phiep vok vo ti han teang bai chong ban chok awai awai krop yang pon tae vi yut pe teu hai puok ke mon stap dambon mien hai rot chen yang os sangkham neu pe ni manus bai neak ban cho neu ti thlia khang mok nai krom ti hien si chnu chek vi keu mai da sa nang si o yan. Dù chỉ tiêu hành nâng nẹp xanh tiết đăng tha mê đà xa nâng mốc xong sắp con tay còn mình đăng tha si hò giá nâng mốc lươn đối chân này tê bộ phò rô bộ dương ai chạch chanh bán hạt ở vây bán chi nẹ xâm lạp bộ dương giang khâu khâu giang nì. Tiêu hành xâm lân mơ si rô hò nì dê đòi yên khmá còn mình chưa thả bộ rõ công sót đại đầy lợt đầy bì môn ai thơ ai còn sắp phim phim nô tê, mình ấy tê, mê đà xa xâm lân mơ tiêu xanh nâng bộ giá đại thơ bì đô kì bán chạp rõ cắn mộc tiêu xanh bà nhập ra đô kì đàm bây tục tôn con tay ta còn ai chưa cú bà chánh rõ bò mê đà xa giang đồ châm tịch. Một bóng hô chim nè. Sầm lăng mơ chim đại hô chanh bì khuôn quát phnum đại sầm lăng mơ mê đà xa bình đòi cả on chất quát bà thana thà chim chạc nâng sầm lạp bộ kê tiếng ọt nơ bê đại quát miên con sầm bạc bột thọc đại mân ách cắt thai bán nâng mân ách cắt thai bán khnông lúc ní cư chỉ ở sốt sầm rạp ca sọc sạch tìa vô bán ní dê thạc quá tì bì vi mân ách tờ rùi tê đại ca cổ lá bò xoài ní ngược lăng bình giang chạp rồi ha, mân ấy. Tết tóc tơ chi mùi khnit thi san xâm lăng mơ tì vụ đại, mê đà xa ngũ kỳ ba bằng tách bê niên xâm lăng mơ phụ kê tiàng bây ạ thị rít tiàng bây đại cho rùm chi mùi cầm lăng ách phơ ỏi niên miên bánh há khla tu chi giang nà nơ bê bằng tóp niên ban bằng hán ca mơ nghi tì xê nâng tiêu mũ rõ nhớ tờ rộp mê đà xa khả nạp bê đại tiêu mũ rốt tơ mọt thuyết, đò rạp ná quát chanh bì khlong thuyết hai tờ tàm phơ mê đà xa mân hiên thơ ỏi. Đã cót tê tu chìa giang nà môn bê cót ái chanh tờ krai cót rơ ban rôi đó một sụi banh bì krai ai rần mũ cư chìa nẻ đai thơ vi hai ai rần mũ cư chìa môn út đai pro nhá tờ can mê đà xa hai trơ ban mê đà xa tè cầm phliêng chim môn tò bì tiêu mù xâm lạp thi gũ cót ban lụt chùm công cho tờ can mê đà xa hai ông vó xong sạch đầy mê ta cót đăng tha nơi chùm bùa mộc ạ thị rít cót khmiên áo ca khnông ca rột chành. Tê ca lục chung công ổng vó xong đây mê ta ai chỉ ở ca tài mối cốt xâm rạp cót khnông ca rùi riêng miên chỉ vật mà nụ tiên khmá khmiên chẳng khnông to tài sọc, mê đà xa xâm lắng mơ cót hai nỉ dưới, mục rộ bọ xì hò gián ra chìa cỏ hóng bần tách hai biết rộ bọ mê đà xa bán stây bần tô cót một tông tiết xì hò gián bán thơ rương yên khmá châm bùa khe linh đàm bay thơ khe linh chìa bọ bốn rộ bọ cót mèn tì. Mẹ đà xa mình đăng tha si hò gián cầm phong tài kết ở vây nụ tê niên văn nỉ dê tờ can dê chi thà nhóm tục bành hà nơi tì ni ở nẹ bần tò bì nẹ đọt sái vì rùi tờ dê chiên nâng nẹp xanh tiết đàm bấy chuốc si hò gián mộc chì mùi khá nhóm bần tò bì mẹ đà xa nỉ dê chọc gọt gọt chạc chanh si hò gián khá miên chùm rực ở vây krau bì đà tàm bê ní đốt bì môn đáy gọt gọn tay chì nẹp rõ dụt tách tuốt bần nó hai gọt khá miên khờ thờ. Ai nơi chấm bố mộc chắc sát trái mê đà xá tê cư miến tai ca sát bóng cóp đai sát bóng cóp bóng nọc xâm lăng mơ si hò gián đai cầm bóng chắc chanh phânê rò bó dù chì bóng hánh rụp riêng đò smọc smánh khăn ông à rõm mần lò niên khám miến chùm rực vây kra bì bánh chanh cầm hăng lỡ con tì hiên xì chân bố chết nơi tì bánh chóp ruông chì mùi nâng phương mùi krom chết mơ xê nà rì trớ bán cắt bánh thoi tờ chì phát rô hốt mộc đò bê ní krom tì hiên xì chân bố thông thông. Chúng phục tí cao sắp bí ca bằng bài trọc cô bởi xa xì hò gián bán đa tàm mê đà xa chlông cắt xu hên chênh đòi mân chúc cho mê đà xa mân bán nỉ dê ở vây tèng ọ hai xì hò gián mân hiên xu ở vây tèng ọ cót bán chúc rợt tèng nâng phiếp khô khơ rộ bọ mê đà xa đòi toal hai cót mân chong thơ báp nẹp xênh tế mân út bí nẹ chong krai bán mốc đòi cầm bú nây tì krong môi mê đà xa bán cờ lệ mơ xì hò gián hai bần to bí rồi dạp bê lưu bán nỉ dê thả tạo vây đà dê chi nỉ dê chi ca bật mẹn tì.
See all young book about Jong Su away tip on time made a sacro be die honey ye tack, yum sman tap, rapon robot net good tie, no can crown yun hot, bull hat, die net mock rope, young good and bike on not thick and line runner robot rapon net made a sunny ye take take back yum and dung time in between as some rap remo hacks at Rayani to two band of nung robot name tape. See all young bunny ye die on the sack, crown cross up net, no on the sack robot see all young. អ្នកស្រីមេដាសាក្របីក្បាលហើយនិយាយថាវាហាក់ដូចជាអ្នកមិនបានមកធ្វើគ្រីអេសិនខនធីនិនយូរណាស់មកហើយហើយអ្នកនៅតែមិនដឹងរឿងជាច្រើននៅឡើយយ៉ាងណាក៏ដោយវាមិនមែនជាអាកំបាំងទេហើយខ្ញុំប្រាប់អ្នកថាអ្នកគ្មានអ្នកការពារទេអ្នកនឹងយល់ដូចខែលីនម្ចាស់ស្ត្រីមេដាសាដែលឈរនៅមុខស៊ីអយ៉ាងគឺជាពេទ្យកណ្ដាលមនុស្សនិងពេទ្យកណ្ដាលពូមុនពេលឆ្លងកាត់ដូចសងនាងគឺជា ពលមនុស្សពលដែលស៊ីអយ៉ាងបានជួបនៅដូគីឈ្វីបន្ទាប់ពីឆ្លងកាត់ដូសងអ្នកអាចប្រែខ្លាយទៅជាជើងដែលដូចមនុស្សប៉ុន្តែមានលក្ខណៈដូចសត្វចម្លែកប៉ុន្តែនៅក្នុងគ្រីអេសិនខនធីនិនពួកគេបានជួបមនុស្សមួយក្រុមដូចពួកគេដែរមនុស្សទាំងនេះពីមុនបានរក្សារូបរាងពេទ្យកណ្ដាលមនុស្សនិងពេទ្យកណ្ដាលសត្វប៉ុន្តែកម្លាំងរបស់ពួកគេអាចខ្លាយជាមនុស្សនៅពេលដែលពួកគេបានឆ្លងកាត់ កម្រិតជាក់លាក់មួយនៅក្នុងគ្រីអេសិនខនធីនិនប្រភេទនេះត្រូវបានគេហៅថាមុនស្ទ័រឬហៅអ្វីដែលពិសេសបំផុតរបស់មនុស្សមុនស្ទ័រឬគឺថាពួកវាអាចខ្លាយជាសត្វសាហាវហើយខ្លាយជាពេទ្យកណ្ដាលមនុស្សនិងពេទ្យកណ្ដាលសត្វត្រកូលបិសាចមានតាំងពីយូរយារណាស់មកហើយនៅក្នុងទ្វីបគ្រីអេសិននៅពេលដែលត្រកូលបិសាចឈានដល់កម្រិតកំពូលភាពខ្លាំងនៃត្រកូលបិសាចគឺអាចប្រៀបបានទៅនឹងតៃស៊ូអានសៀនដ្រាហ្គុន ទៀនហ្វេងបុរាណនិងមហាអំណាចមួយចំនួនរបស់មនុស្សត្រកូលបិសាចមានខ្សែសំខាន់ពីរគឺមួយគឺអ្នកគ្រប់គ្រងត្រកូលបិសាចបច្ចុប្បន្នត្រកូលអធិរាជអារ្យហើយកម្លាំងបច្ចុប្បន្ននៃត្រកូលអធិរាជអារ្យកាន់តែយ៉ាប់យ៉ឺនទៅទៅហើយគ្មាននរណាម្នាក់ដឹងថាអធិរាជបិសាចនៅឯណាសូម្បីតែលើពីនេះទៅទៀតគួរឲ្យចង់ដឹងណាស់មនុស្សមកពីការប្រណាំងបិសាចគឺជារឿងធម្មតាណាស់នៅក្នុងទ្វីបនៃការបង្កើត ប៉ុន្តែស្ទើរតែគ្មានមនុស្សណាដែលគួរជាការប្រណាំងបិសាចដែលប្រយុទ្ធនិងអមតៈនោះទេមនុស្សជាច្រើនបានគិតថាមនុស្សគ្រប់រូបនៅលើពូជបិសាចបានស្លាប់ខ្សែសំខាន់មួយទៀតគឺត្រកូលសេនថេហើយមនុស្សពួកគឺជាពុទ្ធពងនៃត្រកូលសេនថេទោះជាយ៉ាងណាក៏ដោយជាច្រើនពាន់ឆ្នាំមុនពួកបរិសុទ្ធនៃពូជបិសាចស្លាប់តែបាត់ខ្លួនពីខ្យល់អាកាសតាំងដែលបានក្លាយជាអាថ៌កំបាំងនៃពូជ បិសាចពួកបរិសុទ្ធមានសារៈសំខាន់ណាស់សម្រាប់ទាំងត្រកូលអធិរាជបិសាចនិងត្រកូលពួកបរិសុទ្ធប៉ុន្តែការបាត់ខ្លួនរបស់ពួកបរិសុទ្ធបាននាំឲ្យមានការដួលរលំនៃក្រុមបិសាចប្រយុទ្ធហើយត្រកូលបិសាចមិនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីប្រកួតប្រជែងសម្រាប់មហាអំណាចប្រសិនបើពួកគេចាញ់ការប្រយុទ្ធព្រះក្រមសម្ពាធខាងក្នុងនិងខាងក្រៅត្រកូលបិសាចត្រូវបានបែកបាក់គ្នាទាំងស្រុង ហើយក៏សម្ព័ន្ធដល់មានឥទ្ធិពលផ្សេងៗបានចាប់តាមប្រកួតប្រជែងគ្នាហើយត្រកូលបិសាចក៏ស្ថិតក្នុងភាវៈវល់រាប់ម៉ឺនឆ្នាំបានកន្លងផុតទៅហើយមិនដែលឃើញមានព្រះប្រយុទ្ធនៅក្នុងត្រកូលបិសាចឡើយចំនួនស៊ីវិលបានធ្វើឲ្យកម្លាំងរបស់ត្រកូលបិសាចធ្លាក់ចុះហើយបន្តិចម្តងៗក៏រសាត់ចេញពីការមើលឃើញរបស់មនុស្សក្រោយមកនៅនេះជាច្រើនមិនបានដឹងថាធ្លាប់មានត្រកូលបិសាចដល់មាន ឥទ្ធិពលនោះទេការបាត់ខ្លួនរបស់ពួកបរិសុទ្ធគឺជាធម្មជាមួយក្នុងចំណោមពួកបរិសុទ្ធដែលរងផលប៉ះពាល់ខ្លាំងបំផុតហើយមនុស្សសត្វពួកបានទទួលរងការខាតបង់យ៉ាងច្រើនពេលវេលាកន្លងផុតទៅទេក៏សល់នៃពួកបរិសុទ្ធបានក្រៀមស្វិតហើយពួកគេតែងតែរស់នៅក្រោមការការពាររបស់អធិរាជអារ្យប៉ុន្តែក្នុងនាមជារាជវង្សនៃពួកបរិសុទ្ធពួកសត្វពួកមានធម្មជាមិនចង់រស់នៅក្រោមជំរករបស់ អ្នកដតីឡាយខើពួកគេចង់បង្ហាញអារ្យទាំងអស់ប្រជាជននៃកុលសម្ព័ន្ធបង្ហាញថាទោះបីជាគ្មានអ្នកបរិសុទ្ធក៏ដោយក៏សត្វពួកនឹងមិនវិនិច្ឆ័យក្រោមការដឹកនាំរបស់មហាក្សត្រិយានីមេដាសាផ្នែកមួយនៃមនុស្សពួកបានចាប់តាមធ្វើចំណាកស្រុកដោយចាក់ចេញពីទឹកដីនៃត្រកូលបិសាចនិងចូលទៅក្នុងទ្វីបគ្រីអេសិនដល់ធំលឹងល្វើយប៉ុន្តែចាក់ក្សត្រីមេដាសាត្រូវបានវាយប្រហារនិងសម្លាប់ដោយ សម្ព័ន្ធភាពខ្មៅនៅពេលដែលនាងបានដឹកនាំការប្រណាំងសត្វពស់ដើម្បីទេហើយកម្លាំងរបស់សម្ព័ន្ធលេកអាឡៃអិននៅក្នុងគ្រីអេសិនខនធីនិនគឺសងនឹងទទួលបានមុនគេការប្រយុទ្ធបានចាប់តាមតង់ទៀតពេលនោះម្ចាស់ក្សត្រីមេដាសាត្រូវបានសម្លាប់នៅក្នុងសមរភូមិហើយអ្នកចម្បាំងដកខ្លាំងរបស់សត្វពស់ត្រូវបានសម្លាប់មនុស្សពស់នៅក្រោមដោយជាតិត្រូវបានតាមប្រមាញ់និងសម្លាប់ហើយ មានតែផ្នែកតូចមួយប៉ុណ្ណោះដែលនៅរស់បន្ទាប់ពីនោះមកមនុស្សពួកក៏ចាប់តាមសាយភីទៅកន្លែងផ្សេងៗក្នុងទ្វីបគ្រីអេសិនខនធីនិនប៉ុន្តែការសម្លាប់សត្វពួកដោយមនុស្សមិនបានឈប់ត្រឹមនេះទេហើយសូម្បីតែបិសាចមួយចំនួនក៏រួមគំនិតជាមួយមនុស្សដើម្បីសម្លាប់មនុស្សពួកដែរបន្ទាប់ពីរាប់ម៉ឺនឆ្នាំមកនៅតែមានសត្វពួកមួយចំនួននៅក្នុងទឹកដីដ៏បរិសុទ្ធនៃត្រកូលបិសាចទោះជាយ៉ាង
ណាក៏ដោយមានសត្វពស់មិនច្រើនទេនៅខាងក្រៅដែនដីបរិសុទ្ធបើគ្មានការការពារពីហូលីម៉ៃដិនទេពួកគេអាចរស់នៅបានត្រឹមតែជីវិតដូចកណ្ដុរ ជាសំណាងល្អជាទូទៅគេពិបាកមើលថាមនុស្សត្រកូលបិសាចមិនល្អហើយមនុស្សពួកក៏រត់តែខ្លាំងក្រំទីហ៊ានស៊ីឈ្នួលផ្កាកុលាពណ៌ស្វាយនេះក៏ជាសាខារបស់សត្វពស់ដែលប៉ុន្តែពួកគេមិនហ៊ានបង្ហាញអត្តសញ្ញាណទេទើបពួកគេលាក់ខ្លួននៅកន្លែងដែលស្រយ៉ានេះហើយលាក់កំបាំងកម្លាំងផ្ទាល់ខ្លួនប៉ុន្តែនៅក្នុងសមរភូមិនេះពួកគេបានលាតត្រដាងអត្តសញ្ញាណរបស់ពួកគេពួកគេត្រូវតែផ្ទេរភ្លាម បើមិនដូច្នេះទេនឹងមានមនុស្សរាប់មិនអស់វាប្រហាពួកគេវាទាំងអស់ដោយសារតែមនុស្សលោភលន់ទាំងនេះដែលយើងត្រូវលះអត្តសញ្ញាណរបស់យើងនៅក្នុងសម្ព័ន្ធលេខអាឡៃអិនជារឿយៗស្រីម្នាក់មកពីកុលសម្ព័ន្ធពួកមានតម្លៃថ្លៃជាងមនុស្សស្រីប្រាំដងហើយមនុស្សដែលគួរឲ្យសោកខ្ពើមនឹងអៀនខ្មាសទាំងនោះកំពុងព្យាយាមបំពេញចិត្តសត្វរបស់ពួកគេខ្សាច់ក្តីបងប្រាថ្នាសូមបោះស្រី ខ្លះចេញពីសង្វៀនពូជោទៅក្នុងសង្វៀនហើយឲ្យពួកគេប្រយុទ្ធជាមួយសត្វចម្លែកនិងប្រយុទ្ធដើម្បីអាចឃើញរូបរាងដ៏គួរឲ្យទាក់ទាញនិងចម្លែករបស់ពួកគេបន្ទាប់ពីសត្វសាហាវកាតាបដៃរបស់មេដាសាខ្ទាប់យ៉ាងតឹងបំណងចង់សម្លាប់មនុស្សបន្ទាប់មកលឿនខ្ញុំផ្ទាល់បានឃើញស្រីពួកមនុស្សកំពុងលេងជាមួយនឹងធ្វើទារុណកម្មនាងដោយវិធីដ៏ខុសខើដើម្បីបង្ខំនាងឲ្យក្លាយជាសត្វ នាងបានកាត់កន្ទុយពោះរបស់នាងចេញបន្ទាប់ពីសត្វសាហាវវាធ្វើឲ្យនាងរងទុកនិងស្លាប់យ៉ាងសោកសៅឌូសានិយាយដោយត្រជាក់ចុះហេតុអីបានជាឯងមិនត្រឡប់ទៅដែនដីបរិសុទ្ធនៃពួកបិសាចឬហេតុអ្វីបានជាអធិរាជបិសាចមិនបញ្ជូនណាម្នាក់មកការពារអ្នកស៊ីហើយយ៉ាងសួរដោយចង់ដឹងតួបីជាសេនថែបាត់ទៅក៏ដោយខ្សែសេនថែគឺជាអំណាចទាំងអស់នៃត្រកូលបិសាចហើយសេនថែមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ខ្សែទាំងពីស៊ីហើយយ
មេដាសាឬមកទនភាពនៃសត្វពស់នឹងមិនអនុញ្ញាតឲ្យយើងធ្វើដូច្នេះបានឡើយអធិរាជក៏ដឹងរឿងនេះដែរហើយកងទ័ពផ្សេងទៀតនៃត្រកូលបិសាចក៏ដឹងរឿងនេះដែរដូច្នេះហើយអធិរាជបិសាចនឹងខលខ្វាយតែចំពោះព្រះមហេសីដ៏បរិសុទ្ធប៉ុណ្ណោះហើយវាក៏នឹងជាពេលដែលខ្សែបន្ទាត់នៃហូលីម៉ៃដិននឹងមានភាពរស់រវើកឡើងវិញនៅពេលសម្ដៅទៅលើពួកបរិសុទ្ធភ្នែករបស់មេដាសាពពេញដោយក្តីសង្ឃឹមនិងពពេញដោយទំនុកចិត្តហូលីម៉ៃដិននឹងបង្ហាញខ្លួនម្តងទៀតហើយត្រកូលបិសាចនឹងរីកចម្រើននេះជាក្តីសង្ឃឹមរបស់មនុស្សគ្រប់រូបក្នុងត្រកូលបិសាចហើយនេះក៏ជាហេតុផលដែលធ្វើឲ្យពួកគេតស៊ូប្រឈមមុខនឹងការលំបាកទាំងអស់ប៉ុន្តែមានរឿងមួយដែលម្ចាស់ក្សត្រីមេដាសានៅចំពោះមុខស៊ីហយ៉ានមិនដឹងថ្វីត្បិតតែសង្គ្រាមរវាងត្រកូលបិសាចកំពុងកើតមានក៏ដោយប៉ុន្តែគ្មានអ្នកចម្បាំងអមតៈណាម្នាក់ចូលរួមក្នុងសង្គ្រាមនោះទេអធិរាជបិសាចមិនអាចគ្រប់គ្រងវាបានប៉ុន្តែព្រះអង្គបានប្រឹងប្រែងអស់ពីសមត្ថភាពក្នុងការការពារត្រកូលដ៏វិសុទ្ធស៊ីហយ៉ានអស់សង្ឃឹមបន្តិចហើយគាត់មិនដឹងថាតើចលនារបស់សត្វពស់នេះត្រូវឬខុសនោះទេពួកគេរឹងរូសដូចខេលីនហើយអ្វីដែលពួកគេជឿថានឹងសម្រេចដល់ទីបញ្ចប់សូម្បីតែសច្ក្តីស្លាប់ក៏មិនអាចបញ្ឈប់ពួកគេបានដែរគ្មាននរណាម្នាក់ចង់ខ្លាយជីវការនៅក្នុងផ្ទះកញ្ចក់នោះទេសូម្បីតែខេលីនរបស់គាត់ប្រសិនបើខេលីនក៏ជាមហាក្សត្រីមេដាសានៃសត្វពស់ខ្ញុំក៏ខ្លាចនាងធ្វើដូចគ្នាដែរខ្ញុំគ្រាន់តែសង្ឃឹមថា Holy Maiden of the Monster រីអាចបង្ហាញខ្លួនឲ្យបានឆាប់តាមដែលអាចធ្វើទៅបាន ការប្រយុទ្ធគ្នានៅលើមេឃភាពតេទៀងនៃសច្ក្តីស្រឡាញ់ចំពុកទី93ការឈ្មោះទៅមុខម្តងទៀតដូច្នេះយើងគ្មានផ្លូវដឹងពីកន្លែងលាក់ខ្លួនរបស់ប្រពន្ធអ្នកទេវាអាចទៅរួចដែលថានាងបានទៅ Holy Land of the Monster ឬវាអាចទៅរួចដែលថានាងបានទៅកុលសម្ព័ន្ធពួកផ្សេងទៀតហើយវាក៏អាចទៅរួចដែរមេដាសាមិនបាននិយាយវាបន្ទាប់ពីទាំងអស់ប្រសិនបើនាងពិតជាវិវត្តទៅជាពស់ថ្លាន់លេខ9000នោះវាទំនងជានឹងត្រឡប់ទៅដែនដីបរិសុទ្ធនៃត្រកូលបិសាចមានពុះពិសេសមួយនៅក្នុងត្រកូលបិសាចហើយខ្ញុំមិនដឹងថាវាជាអ្វីបាននាងពិតជាឈាមរីចសុទ្ធរបស់មេដាសាមែននោះការចងចាំរបស់នាងច្បាស់ជា 90% នឹងត្រូវលុបចេញបើអ្នកពិតជាមានសមត្ថភាពចូលធំឡើងឲ្យបានឆាប់តាមដែរអាចធ្វើទៅបានបន្ទុកលើនាងនឹងធ្ងន់ខ្លាំងណាស់ការស្ទាក់ស្ទើរក្នុងភ្នែករបស់មេដាសាពណ៌ប៉ុន្តែនៅតែមិននិយាយខ្ញុំបាននិយាយអ្វីដែលខ្ញុំគួរនិយាយប្រសិនបើនាងមករកយើងខ្ញុំនឹងប្រាប់នាងលើក្រោយយើងជួបគ្នាប្រហែលជាយើងនឹងคล้ายជាសត្រូវអ្នកអាចធ្វើវាដោយខ្លួនឯងក្រឡេកទៅមើលមេដាសាដែលចាក់ចេញនោះបេះដូងរបស់ស៊ីអូយ៉ានពពេញដោយអារម្មណ៍ហើយនៅក្នុងសួនអញ្ចឹងនេះ
Nhóm khai thác miền Nam nè nơi nông xuyên tránh cất tha xa mạch chức tèm ở nơi cổng thì hiện sĩ chú râu râu ní bật chìa sát bù hai vi rất tay nực xa màn mình lo tờ thiệt sát bù bật chìa bàn rõng cổ mà hẳn tà rái bạc ní khe linh đồ chìm chắc sát trái mẹ đà xa ta niên nâng trơ rỡ vây nơi bè niên mốc đo thủy kỷ ế sân. Cầm lăng với cổng giang cư cầm lăng bầm nón bà thân à rồi bọc xì ở giang cánh tay rừng môn bàn cát chìa thầm mây ní cư chìa xì ở giang cốt ai lẹ bọn cổng giang đám bầy cổ xa rồi bọc cốt khả nạ đai cốt cầm phúng tài đọc đồng hám thông tài mẹ anh xâm lĩnh sát bàn bằng lơ lăng khe bè mò hạc sát trái giá ní rồi bọc dương sát rừng chạc sát trái mê đá xa rồi bọc nẹ xa chìm ta nẹ mân bàn chúc phục kê tì. Si ho yán xua đôi xâm lăng mơ yu chi nợ bì mục cốt ta nẹ trong bàn sô xì linh khá rửa rộn tì. Bông phát biết tớ khnhóm nâng mân châm ọ ở nhà tê bà sân bạp ôn srei rô bọc khnhóm chạc chân, dù chi nì dê rùi bà côl cầm nọp trọp nì mùi ọ si ọ yán có đồ chi chân chiên bà mô bà đông phong đài, ní cư chi trọp xâm bạc rô bọc phênh yôn mơ xê nà rì khóc, dớ mân miên ọ sạch thạc cà rây tê hai ọ sốt tèng ní trơ bàn tọt ọ nhà, dù chi bàn nì dê tớ canh si ọ yán đòi xnam nhỏ nhấm đo cầm rô, bì bì bạc nông ca nì dê ọ ấy mùi ọ ông chắc bọn tài khnhóm cực tha bè rì chì chọn ở nẹ nợ bọn tò bì tèm ọ vi chì ca lùng bác xâm rạp bộ dương khnông ca miên nẹ lên khlên khnông chùm nón sát bộ khnhóm xong khâm tha nẹ nâng ai xin nạc nợ bọn tài nẹ bà gọt chì mân yu prong đồ chì nây xôm thai rẹt xa khluôn nẹ bà su kì hì mây bọn tò bì nì dê chọc gọt bàn mộc rô xì ọ yán hai xấp rạp tha, nâng miên bè gọi đói miên ả rõm tha gom đài đài dù. Chỉ cầm bông bánh chôn trở chiếc xì hò gián bán sư tây bẩn tố đôi xâm ngát tha niêng bất chia sạch tệm áp xó mến, đam lai xì hò gián trong xu phụ kê tha phụ kê nâng tờ nạ bọn ta bẩn tố bì kết rùi quát nơi tài mần xú, rướng nơi khnông xu hên chánh trơ bán bánh chóp chìa mù lật than hai lực vươn nây ca tờ cru xa mù rong nâng trơ bán bùn lướn pram thang ngay kroi mô cru xa lên nơi tì krong xì ngủ xây. Trong ỏi khi nhóm tờ riêng thân ạ ổ đom sắc xả tì. Lan Bin mơ bỏ rõ vây cả đàm nẹ nơ bì một con hơi nỉ dê giang trở chép lên sát mạch bàn bề ní quạt ả dụ phần mán hơi đáy quạt nơ tài trở chô thân ạc bì mần mến chỉ rương lên sát tế khi nhóm con tài gặp anh mần mến bì phép xa chỉ mùi anh tế bỏ rõ vây cả đàm mơ mốt Lan Bin đòi phép ở cha mần ạc rõ cách bàn tế khi nhóm mần tơ tế nơ bê đáy khi nhóm xông ảo nẹ thở vây mùi nẹ tèng ọc nế rửa chánh. Ta nẹ miên con nà bực thị ở vây đám vây bằng chìa khá nhóm, lên bình nì dê kết ở chứ bác tơ xông vây ta mà nút chùm ngón đám nây xâm phón khám ai có mình hiên hai mốc đài mạch có dương hiên bằng có rương chì mùi cru xa lan rộp bọt dương chì trong cà rời riêng rõ chân em, bộ rõ vây cả đá mân bình chất bằng tọp mốc khá nhóm trong ở linh vớ nơi chì mùi khá nhóm hai khá nhóm trong trở rơ nẹ nà tờ lên bình mân bình chất bàm. Tê linh, ơ mân ai tờ bàn tê chùm phố bê khách chôn khá nhóm ai ở nét non krong bà tê bạc ca bì xê rô bò nẹ mộc bần đất sập hía nơi tê chìa bần đất sập hía hơi nét nơi tê ai trò lọc mộc vinh bò rõ vây cả đá bàn nì dê ta krong bì xê rô bò khá nhóm ai chô tờ bàn tê. Lên bình xua đòi chong đăng, đam lời miên tài phụ ai sẽ đặt chốn nây cru xa cầm phú tiền đọc bồn nốt đài ai chô ban bồn tài thân ạc rộp bọt nẹ ban phạc tố phụ kê kron tài rõ chùm nôn mần úp bồn nốt, nẹ trời tài chân nẹ sẽ rời rung rương rộp bọt ơ phúc nẹ bánh há rộp bọt xì hò giá cư ơ phúc rộp bọt gọt mần lọ bồn tài ơ phúc gọt trời tài kịch cư xâm rạp cru xa và nẹ riêng ban bình tụ lọ khăn ông xà lá hai khi nhóm co miên hai phơ đài ăn ủng nhạc. Ai chắc tôm dù prong ở nét sâu dọc lương đồn ta rồi bó dương bà sân bát ngày nào mỗi cầm láng rồi bó nét kháng cực rõn nét ai bà cút bà chén chì mùi xâm phôn thập hiệp khmai bó rõ vây cả đá bàn cờ lếc mơ lên bình hơi nỉ dê. Mình ai tế khá nhóm nâng tờ chú bộ áp hít chốn lây mò hà ẩm nát bốc cờ lập cư chìa con cầm láng bí xe rồi bó khá nhóm lên bình bàn nỉ dê mến hơi nít chìa con lò rồi bó khá nhóm miên bóng bó rồi bó nét đàm bầy. Chạy rùm lệ kịch ca cửu xa ôi khá nhóm côn bàn thu sài hai côn nơi sòn mùi chân nam đám bầy riêng chóm hai khá nông niêm chì ở bốc khá nhóm xong khâm tha côn ai riêng chóm bàn lọt, nẹ cô chùm nái bê chì mùi liêng vỡ hai tuần tâm nâng ní nẹ có cô tai nơi chung khá nê chì mùi mật phẹt rồi bỏ nẹ phong lạc bỏ rõ vây cả đá rút ní bàn nỉ dê, lán bín mũ kô ba con tai miên ca ở xong khâm quát có bàn đăng bần tay bần túi ấm bì xa lá áp hít chôn áp hít chôn. Nippon đại, xà lá ní cư chia xà lá đại bằng ca lãng đòi bà tê mô hà ẩm nát ngay thủy kỷ ế sân, trò cọng ní sật đại chô riêng khăn ông xà lá cư chia ai xà đặt chốn ngay cru xa ni mùi, sật đại chanh mộc tì nô xma nâng sật tọc mùi hai nơi bê đại mô hà ẩm nát riêng ca chì mùi khí nêu phục kê nâng bì chà rà ná tha ta phía kim kháng tiết chia sật ngay xà lá áp hít chốn ngay xà đặt chốn rư giang ná thân ác ni mùi ngay sật rộp bọc phục kê nâng mần lơ phi mùi rối hà sập nẹ.
តែហើយអាចនិយាយបានថាក្មេងៗដ៏ថ្លៃថ្នូររាប់មិនអស់ចង់បំបែកក្បាលរបស់ពួកគេហើយចង់ចូលទៅក្នុងសាលាអភិជនវរៈជនគ្រួសារលែនដែលលែនវិនស្ថិតនៅកជាមហាអំណាចមួយដែលប៉ុន្តែនៅពេលដែលមហាអំណាចត្រូវបានតម្រៀបគ្រួសារលែនគឺនៅចុងបញ្ចប់នៃមួយម៉ឺនឆ្នាំភ្លឹកនេះមេគ្រួសារលែនដែលជាឪពុករបស់លែនវិនសង្ឃឹមថាលែនវិនអាចផ្លាស់ប្តូរស្ថានភាពនេះបានហើយក្រុមពិសេសរបស់លែនវិន គឺជាអ្នករើអើងមួយចំនួនរបស់លែនវិនផ្លានវិនដល់ចេញពីបន្ទប់ទទួលភ្ញៀវដោយនឹកឃើញបុរសពាក់អាវខ្មៅក្នុងចិត្តដោយមិនដឹងខ្លួនបើខ្ញុំដឹងមុននេះខ្ញុំក៏ទីនគាត់មកដែរដល់ពេលត្រូវទៅសាលាដែលខូចនោះធ្វើរឿងអាស្រូវហើយយកវត្ថុមានតម្លៃសម្រាប់ខ្លួនគេនៅពេលនេះរូបពណ៌ខៀវមួយរូបបានលេចមុខលែនវិនហើយនិយាយយ៉ាងត្រជាក់ថាភ្លឺហេតុអ្វីបានជាអ្នកមានអារម្មណ៍ល្អមែនទេ អ្នកណាចាក់សោក្នុងបន្ទប់រាល់ថ្ងៃហើយបោះរបស់ចោលវាជាស្លាមដ៏ល្អឈឺចាប់ឡានវិញទុបទៅភ្នែកមិនបានពេលឃើញមកកត់រួចនិយាយថាសុំទោសប៉ុន្មានឆ្នាំក្រោយមកខ្ញុំមិនភ្លេចថ្ងៃនោះទេប៉ុន្តែជីវិតត្រូវតែដើរទៅមុខតោះទៅជួបគ្នាពួកគេបន្ទាប់ពីការធ្វើដំណើរដល់វែងឆ្ងាយទីបំផុតស៊ីអរយ៉ានបានមកដល់ទឹកដីរបស់គ្រួសារមូរងគឺទីក្រុងស៊ីញ៉ានស៊ីអរយ៉ានបានមក ដល់ទឹកដីរបស់គ្រួសារមូរងហើយភ្លាមៗនោះបានរកឃើញអ្នកដែលសួរថាតើគ្រួសារមូរងនៅឯណាហើយគាត់បានប្រញាប់ប្រញាល់ទៅអីលើនេះគាត់មានទូកដែលវត្ថុអូហ្វឡាញផ្ទាល់ឲ្យគាត់ទោះបីជាស៊ីអរយ៉ានមិនដឹងថាវាប្រើសម្រាប់អ្វីក៏ដោយគាត់អាចមើលឃើញពីសារៈសំខាន់នៃទឹកនៃជីវិតថារឿងនេះមិនសាមញ្ញទេស៊ីអរយ៉ានមានអារម្មណ៍ថាគាត់មិនគួរត្រូវបានគេបដិសេធឡើយប៉ុន្តែក្រោយពីកើតរួច ស៊ីអរយ៉ានមិនបានទៅជួបគ្រួសារមូរងដោយផ្ទាល់ឡើយហើយគាត់បានរកកន្លែងរស់នៅជាលើកដំបូងគិតអំពីផែនការរបស់គាត់វាមានសារៈសំខាន់ណាស់សម្រាប់គាត់ដែលទឹកនិងភ្លើងមានភាពចុះសម្រុងគ្នាហើយគាត់មិនចង់បាត់បង់ឱកាសដើម្បីទទួលបានវាដោយសារតែកំហុសរបស់គាត់ ចំពោះទីកៅសិបបួនការលេចឡើងវិញនៃសេកេលៀនៅថ្ងៃបន្ទាប់ស៊ីអរយ៉ានបានខ្ចប់ហើយទៅកាដាលនៃគ្រួសារមូរងអំណាចនៃគ្រួសារមូរងក៏មានថាមពលខ្លាំងនៅក្នុងទ្វីបគ្រីអេសិនខុនធីនិនហើយអាចជាប់ចំណាត់ថ្នាក់កំពូលទាំង5អាគារដ៏អស្ចារ្យអាចមើលឃើញពីចម្ងាយហើយវាមានរបស់គ្រួសារមូរងមានចំនួនជិត100កណ្ដាលនៃទីក្រុងស្តាហ្វ្លេមទាំងមូលស៊ីអរយ៉ានមកដល់មាត់ទ្វីបផ្ទះរបស់មូរង មានឆ្មាំពីរអ្នកឈរនៅមាត់ទ្វារផ្ទះរបស់មូរងប៉ុន្តែពួកគេបានធ្វើឲ្យស៊ីអរយ៉ានមានអារម្មណ៍មិនអាចយល់បានខ្លាំងជាងហ្វេងយុនគ្រួសារមូរងតែងតែមានភ្ញៀវចូលនិងចេញដូច្នេះស៊ីអរយ៉ានត្រូវរងចាំទីបំផុតឆ្មាំពីរអ្នកនៃគ្រួសារមូរងគ្មានអ្វីត្រូវធ្វើអ្វីទេដូច្នេះស៊ីអរយ៉ានដើរទៅមុខហើយក្រាបសំពះពួកគេទាំងពីរបងប្អូនច្បងពីរអ្នកសូមប្រាប់ខ្ញុំផងខ្ញុំចង់ ជួគ្រួសាររបស់អ្នកម្ចាស់ផ្ទះស៊ីអរយ៉ានិយាយដោយសុភាពអ្នកទាំងពីរសម្លឹងមើលទៅស៊ីអរយ៉ានហើយឃើញថាកំឡុងរបស់ស៊ីអរយ៉ានស្ថិតក្នុងលំដាប់កាដាលនៃអធិរាជប៉ុណ្ណោះមិនខ្លាំងពេកទេទោះបីជាពួកគេមើលងាយស៊ីអរយ៉ានបន្តិចក៏ដោយក៏ពួកគេព្រួយបារម្ភថាស៊ីអរយ៉ានគឺជាកូនប្រុសរបស់គ្រួសារជាក់លាក់មួយហើយពួកគេនៅតែឱនដៃចំអ្នកក្នុងចំណោមពួកគេនិយាយថាខ្ញុំមិនដឹងថាកូន ប្រុសជាគ្រួសារណាទេដូច្នេះយើងអាចជូនដំណឹងដល់ម្ចាស់គ្រួសាររបស់យើងបានស៊ីអរយ៉ានអាចមើលឃើញគំនិតរបស់ពួកគេដោយធម្មជាប៉ុន្តែរបៀបដែលគាត់គូនិយាយថាស៊ីអរយ៉ានបានកើតរួចហើយអំពីវាជាមុនគាត់ញញឹមហើយនិយាយថាដូច្នេះបងប្រុសច្បងនេះសូមជួយប្រាប់ខ្ញុំមួយឃ្លាហើយសួរអីកោរបស់អ្នកថាតើគាត់ស្គាល់ទឹកនៃជីវិតអណ្ដាតភ្លើងធ្លាក់ផ្កាយនឹងកប៉ាល់ទេខ្ញុំគិតថា គាត់នឹងចាប់អារម្មណ៍នឹងជួបខ្ញុំបុគ្គលនោះស្ទើរប៉ុន្តែឃើញរូបរាងអាកំបាំងរបស់ស៊ីអរយ៉ានទីបំផុតគាត់បានចូលទៅរាយការណ៍ស៊ីអរយ៉ានចាប់តាមរងចាំយ៉ាងស្ងៀមស្ងាត់ប៉ុន្តែស៊ីអរយ៉ានមិនបានដឹងពីមូលហេតុដែលគាត់ឃើញខ្លួនឯងវិលមុខទៀតទេហើយអ្នកយាមនៅពីមុខគាត់ចាប់តាមផ្លាស់ប្ដូរពីមួយទៅពីរហើយមិនក៏រឿងនេះកើតឡើងស៊ីអរយ៉ានក្រវីក្បាលយ៉ាងខ្លាំងក្លាសោកសប្បាយទេ ឃើញរូបរាងចម្លែករបស់ស៊ីអរយ៉ានគាត់ក៏ប្រញាប់សួរខ្ញុំនៅមានរឿងត្រូវធ្វើខ្ញុំនឹងទៅមុនគេស៊ីអរយ៉ាននិយាយចប់ដោយមិនខ្វល់ថាពួកគេបានចូលទៅរាយការណ៍ទេហើយចាក់ចេញទាំងប្រញាប់ភ្នែករបស់គាត់ចាប់តាមក្រហមហើយគាត់មានអារម្មណ៍ថារាងកាយរបស់គាត់ហៀបនឹងផ្ទុះភ័យអ្នក ពេលអ្នកយាមឃើញស៊ីអរយ៉ានចាក់ចេញគាត់ទុកចិត្តមិនបានមួយរយៈស៊ីអរយ៉ានកាន់ក្បាលរបស់គាត់ហើយព្យាយាមអស់ពីសមត្ថភាពដើម្បីភាពសង្កត់ខ្លួនឯងប៉ុន្តែឥឡូវនេះគាត់ស្ទើរតែមិនអាចគ្រប់គ្រងបានទឹកនៃសេចក្តីវិនិច្ឆ័យបានជាយ៉ាងនេះឥឡូវនេះខ្ញុំមិនសម្លាប់អ្នកណាទេហេតុអ្វីបានជាស្ថានភាពនេះកើតឡើងនៅពេលនេះតើបងនាងនេះដឹងដោយរបៀបណាថាបងនាងនេះមិនដែលស៊ីអ្នក
ពួកតែចាត់ចែងពីទីនេះជាប្រញាប់បើមិនដូច្នេះទេអ្នកនឹងត្រូវបាញ់ចែកដោយសេះ5ក្បាលយ៉ាងស្លាប់ទោះជាយ៉ាងណាក៏ដោយថ្នាំលេខជីវិតគឺពិតជាថ្នាំហាមឃាត់នៅក្នុងទ្វីបគ្រីអេសិនខុនធីនិនប៉ុន្តែស៊ីអូយ៉ានបានយកវាទៅទូបីជាកម្លាំងរបស់គាត់បានហក់ឡើងខ្លាំងក៏ដោយប៉ុន្តែការឈឺចាប់នៅក្នុងវាមិនមែនជាអ្វីដែលមនុស្សធម្មតាអាចទ្រាំបានការស្លាប់ពិតជាអាចជាការធូរ ស្បើយសម្រាប់ពួកគេផ្នែករបស់ស៊ីអូយ៉ានបានប្រែពណ៌ក្រហមទាំងស្រុងនៅពេលនេះហើយចេតនាសម្លាប់ដ៏មានឥទ្ធិពលបានប្រញាប់ប្រញាល់ចេញមុខនៅពេលនេះមានអ្នកថ្មើរជើងជាច្រើនអ្នកនៅក្នុងអាណាចក្រវិញ្ញាណអធិរាជដែលដើរនៅមុខស៊ីអូយ៉ានពួកគេក៏មានអារម្មណ៍ថាមានចេតនាសម្លាប់ស៊ីអូយ៉ានហើយមានការប្រមាថមើលងាយនៅក្នុងមាត់របស់ពួកគេនេះគឺជាកន្លែងរបស់គ្រូសាមូរងបានកំណត់ជាយូរមកហើយថាគ្មាននរណាម្នាក់ត្រូ
មនុស្សនៅក្នុងទីក្រុងស៊ីញ៉ានដូច្នេះពួកគេមិនមានអ្វីដែលត្រូវខ្លាចនោះទេស៊ីអញ្ញាក៏បាត់បង់ស្មារតីទាំងស្រុងនៅពេលនេះដែលគាត់បានដកអ្នកគ្រប់គ្រងបុរាណដ៏អស្ចារ្យនៃ Skyfire ហើយបានប្រញាប់ប្រញាល់ទៅរកមនុស្សជាច្រើនដោយមិនស្ទាក់ស្ទើរនៅពេលដែលមនុស្សមួយចំនួនតូចបានឃើញថាស៊ីអញ្ញាពិតជាកំពុងលេងហ្គេមពិតប្រាកដការបង្ហាញរបស់ពួកគេបានខ្លះតយ៉ាងខ្លាំងហើយពួកគេក៏ប្រញាប់ចង់រត់គេចប៉ុន្តែតើល្បឿនរបស់ពួកគេអាចប្រៀបធៀបទៅនឹងស៊ីអញ្ញាយ៉ាងដូចម្តេចសាលគ្រូសាមូរងនៅពេលនេះមេគ្រូសាមូរងបច្ចុប្បន្នគឺមូរងគីងទៀនកំពុងជួបមិត្តភ័ក្តិរបស់គាត់ជាច្រើនអ្នកហើយនៅពេលនេះអ្នកយាមមើលទៅមូរងគីងទៀនហើយស្ទាក់ស្ទើរមួយរយៈប៉ុន្តែមិនបានរំខានមូរងគីងទៀនទេប៉ុន្តែបែរមកប្រាប់មូរងគីងយុនកូនប្រុសច្បងនៃគ្រូសាមូរង Falling Star Flame The Water of Light NAC ពីដំបូងគឺជាឈ្មោះនៃប្រភេទភ្លើងមេឃនិងប្រភេទនៃទឹកមេឃតាឈ្មោះអ្វីនៅពីក្រោយកប៉ាល់មួយតើវាជាកប៉ាល់អវកាសមូរងគីងយុនគិតមួយសន្ទុះក៏នៅតែមិនយល់ថាឯងចង់មានន័យថាម៉េចគាត់ក៏និយាយថាអ្នកនៅទីនេះសុទ្ធតែជាភ្ញៀវដោយសារឪពុកឃើញភ្ញៀវអ្នកអាចនាំគាត់ទៅបន្ទប់ទទួលភ្ញៀវមួយទៀតខ្ញុំនឹងជូនដំណឹងដល់ឪពុកបាទអ្នកយាមហៀបនឹងចាក់ចែងប៉ុន្តែបរិសុទ្ធចំណាស់ម្នាក់ទៀតមកចៅវាយក្មេងច្បងមានអ្វីកើតឡើងមាននរណាម្នាក់សម្លាប់មនុស្សនៅតាមផ្លូវបរិសុទ្ធនោះនិយាយដោយគោរពមូរងឈីងយុននិយាយថាអ្នកណាហ៊ានហ៊ានសម្លាប់មនុស្សក្នុងទឹកដីនៃគ្រួសារមូរងខ្ញុំទោះជាយ៉ាងណាក៏ដោយមូរងគីងយុននេះក៏សាសំជាអ្នកមានទេពកោសលដ៏ឆ្នើមរបស់គ្រួសារមូរងដែលគាត់ឆ្លើយភ្លាមៗថាវាគ្រប់គ្រាន់ហើយសម្រាប់នរណាម្នាក់សម្លាប់គាត់វាហាក់ដូចជាគាត់ធុញទ្រាន់នឹងការរស់នៅប្រសិនបើគាត់ហ៊ានសម្លាប់មនុស្សក្នុងគ្រួសារមូរងរបស់ខ្ញុំតែប៉ុន្តែបុគ្គលនោះស្ទាក់ស្ទើរបន្តិចហើយមិនហ៊ាននិយាយអ្វីទាំងអស់អ្នកនោះពាក់អាវខ្មៅហើយអាវុធរបស់គាត់ជាអ្នកគ្រប់គ្រងបើគាត់ទីត្រូវគាត់នៅតែកាន់ Skyfire ហើយ Skyfire នៅតែជាភ្លើងធ្លាក់ផ្កាយបុរសនោះនិយាយដោយប្រុងប្រយ័ត្នទីឧតាមានបញ្ហាអ្វីវាអាចថាគាត់ជាសមាជិកនៃគ្រួសារធំមួយទោះបីជាសមាជិកនៃគ្រួសារធំមួយហ៊ានសម្លាប់នរណាម្នាក់ក៏ដោយគាត់ត្រូវតែបងថ្លៃមូរងគីងយុនសួរដោយមិនច្បាស់លាស់ទេចៅវាយវ័យក្មេងច្បងមិនដឹងទេភ្លើងផ្កាយធ្លាក់នេះគឺដើមឡើយជាភ្លើងនៃគ្រួសារមូរងរបស់ខ្ញុំហើយម្ចាស់នៃភ្លើងផ្កាយធ្លាក់នេះគឺជាបុគ្គលដែលពូកែបំផុតក្នុងប្រវត្តិសាស្ត្រនៃគ្រួសារមូរងតាយើងស្រឡាញ់ច្រើនជាងប៉ុន្តែវាបានបាត់ទៅវិញដោយសារតែឧបទ្ទវហេតុមួយហើយភ្លើងផ្កាយធ្លាក់បានរលត់ទាំងស្រុងនៅក្នុងទ្វីប Creation បុរសចំណាស់បាននិយាយនេះគាត់ជាសមាជិកគ្រួសារមូរងរបស់ខ្ញុំទេមូរងគីងយុនក៏សួរដោយមិនដឹងថាត្រូវធ្វើអ្វីមួយរយៈវាជាការប្រសារក្នុងការរាយការណ៍រឿងនេះទៅអัยការឲ្យបានឆាប់តាមដែលអាចធ្វើទៅបានបុរសចំណាស់បានរំលឹកមូរងគីងយុនដោយដឹងថារឿងនេះមិនអាចដោះស្រាយបានល្អទេមិនអីទេខ្ញុំនឹងទៅជួបឪពុកខ្ញុំភ្លាមឯងចាត់អ្នកណាម្នាក់ឲ្យចាប់ខ្លួនអ្នកនោះជាមុនសិនហើយយើងនឹងធ្វើការសម្រេចចិត្តបន្ទាប់ពីយើងស៊ើបអង្កេតអ្វីអ្វីគ្រប់យ៉ាងនៅតាមដងផ្លូវនៃទីក្រុងស៊ីញ៉ានមានសាកសព5ឬ6ដេកនៅលើដីសំណាងល្អមានអធិរាជដ៏ខ្លាំងមួយរូបដែលបានចាត់វិធានការប្រឆាំងនឹងស៊ីអយ៉ាននិងមិនអនុញ្ញាតឲ្យស៊ីអយ៉ានបន្តសម្លាប់នៅពេលនេះស៊ីអយ៉ានមើលទៅពិតជាខ្មាសអៀនខ្លាំងណាស់ហើយអាវខ្មៅរបស់គាត់ក៏ប្រឡាក់ដោយឈាមដែលបានប្រៀបធៀបទៅនឹងលើកចុងក្រោយដែលគាត់បានចូលអារក្សលើកនេះស៊ីអយ៉ានពិតជាចាប់តាមផឹកឈាមមនុស្សហើយមានឈាមនៅជ្រុងខាងរបស់គាត់មាត់ស៊ីអញ្ញចៃពិតជាមើលទៅដូចអារ៉ែនៅពេលនេះស៊ីអញ្ញត្រូវបានឡោមព័ទ្ធដោយក្រុមជាង10ហើយពួកគេមើលទៅស៊ីអញ្ញហាក់ដូចជាកំពុងសម្លឹងមើលដរាបណាស៊ីអញ្ញហ៊ានទៅមុខទៀតពួកគេនឹងសម្លាប់ស៊ីអញ្ញជំពូកទី95ការបាត់ជើងតើអ្វីទៅជាភ្លើងផ្កាយធ្លាក់មកវិញ
មូរងគីងទៀនដែលជាមេគ្រួសាររបស់មូរងនៅតែមានដាននៃកំហឹងចំពោះការឈ្លានពានរបស់មូរងគីងយុនប៉ុន្តែបន្ទាប់ពីបានស្ដាប់ពាក្យរបស់មូរងគីងយុនគាត់បានដឹងពីភាពធ្ងន់ធ្ងរនៃបញ្ហានេះអ្នកនោះឈ្មោះអ្វីឥឡូវគាត់នៅឯណាហើយទៅប្រាប់ដូនតាភ្លាមបន្ទាប់ពីមូរងគីងទៀនស្វាគមន៍ភ្ញៀវជាច្រើនរួចមកគាត់និងមូរងគីងយុនប្រញាប់រត់ចេញពីទ្វារក្នុងនាមជាមេគ្រួសារមូរងបច្ចុប្បន្នលោកមូរងគីងទៀនបានដឹងពីអាក
bay mít cô hết ai có sầm láp nơi tì ni, đồn ta quát mình hiên tệ, đáy, mù rong kinh yun o sầm khâm hai khmiên chùm rơ oi krau bì đá chân bì thuyết đòi miên mù rong kinh tiên nơi bì krau quát đòi trơ bàn hôm quát đòi nẹ rò khní si o yán miên à rõm thác ba rò bó quát cầm bông vái quát trong sngọc chất chì khlang bần tay quát mình ai krup krom. Luôn quát bàn tê quát bàn rộp khơn thà chạc khó vi say rộp bọc quát căn tay rơ hai rộp bọc nét rộp bọc quát căn tay thông tờ tờ thơ mìa xâm lạp mìa hai song sắc nâng nét sạp tờ nét nì dưới phim bát xâm lạp quát xóm lọ quát mà nụp căn tay chẳng lãng sạch thà nâng xâm lạp si o yán rộp bọc nét rộp bọc si o yán bất bần tích mtong đòi mân nạc xâm an đòi riêng cái rộp bọc si o yán sạch tôn bần tích mtong hai nét cực rộn. Bộ ran rộp bọc tiêu hình ban rộp ở trên bì đầy rộp bọc con hai cho một khang đòi khuyên bùn lưu hai si ở gián có đua tư nâng đầy khu nhóm mân tự tù dục tế khu nhóm mân tự tù dục tế khu nhóm tò su tù bây chìa miên ca lùng bạc tạm phơi có đòi ta bất tế để khu nhóm si ở gián nâng sạp nơi tì nì. Hai snam nhỏ nhâm tích tích bàn lịch lãng nơi trông mọt rộp bọc quạt khu nhóm mân khó tế khu nhóm mân khó tăng bì đam đòi chọc hai tù chìa giang ní có đòi có khu nhóm mân sọc style chấm bố ca xâm rạch chất rộp bọc khu nhóm đại, xùn, ơ khe linh, CRCO. Sạch nhiệt rộp bọc khu nhóm li hai bà sân ba miên chỉ vật mùi tiết khu nhóm nâng trò lọc mộc hàng nẹ vinh hai bần to ca bìa nẹ CRCO giang đua tờ đây đòi mân đăng tha quạt nở rùa rư slap nộp tì. Một lúc nét mộc xì ở dàn cổ lệch mơ xì ở dàn hơi nỉ dê tờ căn nét cực nê thả, nét tèm ọc nê nơ xìm khu nhóm miên dù bò mùi hạt vầy dơ mần bò nét ni chô khnông rung khnông tục ỏi gọt slap đòi khu miên sạch chiếm đám bây xâm rá tốt dương sạch nhiệt khu nhóm chùm tọc nơ bê ni mù rong kinh tiên ban bằng hành khu luôn nơ chùm phua mộc một lúc cực nê đài ôm đầm ná đòi mù rong kinh dưỡng chia thoa mật la mù rong kinh tiên. Mình chẳng ai xì ở dàn sạp bạc ní tế, ní ai chia tệp có xo rộp bọc lưu xa mù rộng gót bàn xâm lạp mà nụt mùi chùm nốn, mà nụt viên mình xóm nâng ca xâm lạp gót tế khi tạc cam nơi khăn ông thuy kri ế sân mình mến chìa ụp rạc tạc cam thmân thngô nốt tế bần tay lưu xa mù rộng nơi tì krong star flame bàn cầm nọt chú bạp ní khăn ông cầu bầm nón đám bấy rệt xa sẽ rạp hiếp nơi tì krong ca ảnh vọt ní cư chìa rương thoa mở đa nát nơi khăn ông tì krong. Mùi chùm nguồn, mơ lúc ai dập cao mù rong quát mân nạc xe màn thả ô bắt tèo bởi hát ní nâng thơ ói quát nhạc bà tê hê hê vi hạc bây đô chìa mù nút ní nâng miên xâm nàng ạc rõ chìa ạc cốt xó nẹ ở ngông mến tê. Nẹ mân ban lưu mê krom mù rong chùm tòa tê khu nhóm cất thà mê trò côn mù rong cầm phong chìa yếm chùi xâm cru mù nút ní mến tê, bà bôn tay chùn ní bà bật bọt ục rất mân thơ hai bọc bởi bò rõ mù rong chìa mù nút mân ạ thamà nì dùng mạch có quạt phơ rương bạc ní, nẹ lông đòi xa nẹ tèng ọc nghe chưa thà ai dạc cao mù rong mân chạy cất tài bì khu nãy nốt ai dạc cao mù rong nâng mân thơ ao dương khóc chất đòi thoa mà chia tê. Nhóm kết tha bốc bởi bộ rõ mù rong kết tha cả đặc toàn đề cam ní xa bệ quạt cầm bông bằng chân mà tế hai hạt đồ chia khơi sản phẩm đồ về tình yêu rộp bọc xì ở dán, mù rong kinh tiên miễn kê chú mô khô nơi khăn ông tì krong xì nhán hai rút riêng rộp bọc quạt ban bằng có ai miễn ca bị phía xa khăn nghe khăn ông chùm nóng mà nút chùm vinh quạt chì môi nâng cầm láng rộp bọc mù rong kinh tiên quạt ban lưu cá sân tình yêu chùm vinh khuôn quạt chì bị thoa mật ra bọn tài. Bọn tòa bì bàn lưu bì tèng ní khăn ông chì vớt rộp mơn chân nam rộp bọc quạt mần ách kịch bì phía bùi bùi lời. Nơi bê ní mù rộng kinh tiến bất chìa trong tẻ xì ở dán đòi sạp bộ rộng nẹ ní bàn tòa bành hát đòi khăn nhóm nơi bê quạt mộc rù xa mù rộng rộp bọc khăn nhóm đồng bồn bà sân bà quạt trơ bàn bọc bộ rộng nơi thang ngay ảnh ạ cốt nâng mần tàu ghi bà chàng nâng mê tê rử. Tua bây chia quạt cực đồ chân phân tay mù rong kinh tiến trong đạp bình nơi si ở dán quạt trời tay chui sầm cửa si ở dán chi môn sân, mù rong kinh tiến cổ bí đai chia sân nhá bạp nẹ cực nia ở nơi xmiêm quạt ban trong ớt tờ si ở dán hai nỉ dê tờ căn nẹ cực nia thả, nẹ cực nia sngập sngát bia chia ca sầm rạch chất to khuôn rộ bọc cửa xa mù rong rộ bọc nhóm đại mân sầm lạp mân út nơi tì cực xì nhán hai ây lời.
នេះប្រសិនបើមាននរណាម្នាក់បំពានវាគ្រួសារមូរងរបស់ខ្ញុំនិងប្រកាសជាដាក់ទោសពួកគេមិនដែលអនុញ្ញាតឲ្យអ្នកណែជំទាស់នឹងសិទ្ធិអំណាចនៃគ្រួសារមូរងរបស់ខ្ញុំឡើយសន្តិរកថារបស់លោកអัยការមូរងបានទទួលការអបអរសាទរភ្លាមៗពីមនុស្សគ្រប់គ្នានៅក្នុងទីក្រុងស៊ីញ៉ានហើយពួកគេទាំងអស់គ្នាមានអារម្មណ៍ថាមានសំណាងនិងពេញចិត្តដែលពួកគេអាចរស់នៅប្រកបដោយស្ថិរភាពនៅទីនេះខ្ញុំគិតថាអ្នកបានទីពីចេតនារបស់ខ្ញុំវាមានរយៈពេលរាប់ពាន់ឆ្នាំហើយចាប់តាំងពីរឿងបែបនេះបានកើតឡើងខ្ញុំគិតថាមានអ្នកខ្លះចង់ប្រកួតប្រជែងជាមួយគ្រួសារមូរងរបស់ខ្ញុំនេះប្រហែលជាគ្រាន់តែជាការបង្ហាញសូមម្ចាស់គ្រួសារមើលមុខខ្ញុំនិងរកឲ្យឃើញថានរណាជាអ្នកនៅពីក្រោយឆាកផ្ដល់ការពន្យល់ដល់អ្នករាល់គ្នានិងធានាឲ្យបាននូវស្ថិរភាពនៃទីក្រុងស៊ីញ៉ាន របស់ខ្ញុំមូរងគីងទៀនជាមេគ្រួសារបានរកឃើញហេតុផលយ៉ាងរហ័សសម្រាប់ខ្លួនគាត់នៅពេលដែលគ្រួសារផ្សេងៗនៅក្នុងទ្វីបគ្រីអេសិនបង្កើតមិត្តល្អពួកគេមិនភ្លេចថាអ្នកកំពុងឈ្លោះប្រកែកគ្នាដោយសម្ងាត់នោះទេសន្តិរកថារបស់មូរងគីងទៀនបានលើកឡើងពីវិធីសាស្ត្ររបស់ស៊ីអយ៉ានដល់កម្រិតនៃចំនួនក្នុងគ្រួសារដែលធ្វើឲ្យរឿងសាមញ្ញស្មុគស្មាញនេះអាចដោះស្រាយបានយ៉ាងងាយស្រួល បានសម្រេចចិត្តប្រកាសណាស់គ្រាន់តែបន្ទាប់ពីពាក្យរបស់មូរងគីងទៀនបានបញ្ចប់អ្នកមើលទាំងនោះបានស្រឡាំងកាំងហើយអ្នកស្លាប់ក៏បានស្លាប់ទៅហើយជាងនេះទៅទៀតមនុស្សភាគច្រើនមិនស្គាល់មនុស្សស្លាប់ទេឥឡូវនេះស៊ីអយ៉ានត្រូវបានលើកឡើងក្នុងសមរភូមិរវាងត្រកូលពួកគេទាំងអស់គ្នាបានចាប់តាមគិតតែពីខ្លួនឯងហើយគ្មានពេលដើម្បីមើលថែស៊ីអយ៉ានឡើយគីងយុនអ្នកនាំក្មេង នេះត្រឡប់ទៅផ្ទះរបស់មូរងហើយខ្ញុំនឹងសួរចម្លើយគាត់ដោយផ្ទាល់ក្នុងពេលជាមួយគ្នានេះខ្ញុំនឹងបញ្ជូនណាម្នាក់ទៅស៊ើបអង្កេតគ្រួសារអ្នកស្លាប់និងផ្ដល់សំណងអ្នករាល់គ្នាជឿជាក់លើខ្ញុំហើយខ្ញុំនឹងផ្ដល់ការពន្យល់ដល់អ្នកមូរងគីងទៀនប្រាប់អ្នកគ្រប់គ្នាចាប់តាំងពីមូរងគីងទៀនបានពន្យល់វាគ្មាននរណាម្នាក់សង្ស័យអ្វីទាំងអស់ដូច្នេះមូរងគីងយុនបានយក ស៊ីអយ៉ានហើយចាក់ចេញទោះជាយ៉ាងណាក៏ដោយគាត់ភ្លេចយកអ្នកគ្រប់គ្រងបុរាណទៀតដែលហែងរបស់ស៊ីអយ៉ានហើយបន្ទាប់ពីវងមនុស្សបានបែកខ្ញែកគ្នាអ្វីៗក៏ស្មឹកស្ងាត់ទៅវិញ បុរសម្នាក់នៅទីក្រុងស៊ីងយីបានដើរទៅរើអ្នកគ្រប់គ្រងបុរាណនៃភ្លើងឋានសួគ៌ដែលស៊ីហយ៉ានបានទម្លាក់លើដីស្រែកឡើងដាក់វាចូលទៅក្នុងចិញ្ចៀនទទួលហើយបន្តដើរទៅមុខខ្យល់បក់បោកមកលើសម្លៀកបំពាក់របស់គាត់ហើយមានខ្សែកងមួយនៅជុំវិញចង្កេះរបស់គាត់ពាក្យបុរាណមួយ ចំពោះទី 97 សំទោសចំពោះទី 97 សំទោសតាំងពីអ្នកដឹងខ្លួនមកយើងក៏តែដោះស្រាយគណនីរវាងពួកយើងប្រយោគនេះបានធ្វើឲ្យ ស៊ីអយ៉ាន ភ្ញាក់ផ្អើលការបង្ខិតបង្ខំដល់ធំមួយបានលេចឡើងនៅលើរាងកាយរបស់ ស៊ីអយ៉ាន ស្រាប់តែចុះខ្សោយហើយគាត់ថែមទាំងចង់លុតជង្គង់ចុះកម្លាំងរបស់មនុស្សនេះគឺខ្លាំងមែនតែនខ្ញុំខ្លាចថាវាខ្លាំងជាងអ្នកដែលសម្លាប់ចែកឈាមក្នុងមួយវិនាទី នៅតែខ្លាំងស៊ីអយ៉ាននឹងថាគាត់គ្មានសមត្ថភាពទប់ទល់នឹងមុខអ្នកនេះទេហើយនេះនៅតែជាទឹកដីរបស់អ្នកផ្សេងធម្មជាស៊ីអយ៉ាននឹងមិនទទួលស្គាល់ការចាញ់ដោយងាយងាយនោះទេគាត់តែដៃហើយនិយាយថាស៊ីអយ៉ានបានមកគ្រួសារមូរងដើម្បីសុំអ្វីមួយមិនមែនដើម្បីជាការបង្កហេតុទេការសម្លាប់នៅថ្ងៃនោះមិនមែនជាចេតនាដើមរបស់ស៊ីអយ៉ានទេហើយខ្ញុំសង្ឃឹមថាអត់ទោសឲ្យខ្ញុំស៊ីអយ៉ានដឹង ថាសម្លាប់ខ្លួនឯងជាមុនថែរក្សាខ្លួនអ្នកវាជាការខាតបង់ប៉ុន្តែគាត់ក៏មិនងងដែរប្រសិនបើភៀកគីងខាងទៀតពិតជាចង់សម្លាប់គាត់មិនអនុញ្ញាតឲ្យគាត់ដេកនៅទីនេះទេហើយគាត់នឹងខ្លាចជាសាកសពរួចទៅហើយអេអ្នកត្រូវតែទទួលស្គាល់វានៅពេលអ្នកធ្វើវាអ្នកមិនរកលេសនិងមិនសំរុំនេះមិនមែនជាចេតនាដើមរបស់អ្នកទេវាអាចថាចេតនាដើមរបស់អ្នកគឺសម្លាប់មនុស្សបន្ថែមទៀត មូរងគីងទៀនបានបង្ហាញខ្លួននៅចំពោះមុខស៊ីអយ៉ានដោយសម្លឹងមើលមុខគាត់ដោយភ្នែកមួយគូជាមួយនឹងស៊ីអយ៉ានចេតនាសម្លាប់បានលេចចេញមុខស៊ីអយ៉ានពិតជាមិនអាចគ្រប់គ្រងខ្លួនឯងបាននោះទេស៊ីអយ៉ានលេខថ្នាំបំផ្លាញជីវិតព្រោះគាត់គ្មានជម្រើសអ្វីក្រៅពីធ្វើស៊ីអយ៉ាននឹងដឹងថាពេលណាគាត់នឹងបាត់បង់ការគ្រប់គ្រងដូច្នេះគាត់បានធ្វើភាពស៊ីអយ៉ាននៅពីក្រោយការរលាកចាប់តាមត្រជាក់ ខាន់មនុស្សនៅពីមុខគាត់ច្បាស់ជាអធិភាពលោកគួរឲ្យខ្លាចតែខ្ញុំនេះគ្រាន់តែជាលេសរបស់អ្នកវាមិនសំខាន់ទេថាតើអ្នកជាអ្នកណាម្នាក់មកពីគ្រួសារផ្សេងទេព្រោះអ្នកហ៊ានបំពានសាច់ក្តីថ្លៃថ្នូររបស់គ្រួសារមូរងរបស់ខ្ញុំអ្នកគួរតែស្លាប់នៅទីនេះមូរងគីងយុនសម្លឹងមើលស៊ីអយ៉ានហើយនិយាយមុនពេលស៊ីអយ៉ានអាចឆ្លើយបានគាត់បានចាប់ដៃមួយថ្នមថ្នមហើយស៊ីអយ៉ានត្រូវបានគោះ ដល់ដីភ្លាមៗដោយប្រឡាក់ឈាមពេញមាត់អ្នកចាស់ចាំបន្តិចសិនស៊ីអយ៉ានពិតជាគ្មានចេតនាធ្វើបាបទេហើយឥឡូវនេះព្រឹទ្ធាចារ្យសម្លាប់ស៊ីអយ៉ានវាមិនមានឥទ្ធិពលអ្វីទេ
ស៊ីអរយ៉ានមកគ្រួសារមូរងលើកនេះជាកាដូប្រសិនបើគ្រួសារមូរងសម្រាប់ខ្ញុំខ្ញុំជឿថារឿងនេះប្រសិនបើវារីករាលដាលសាច់ក្តីថ្លៃថ្នូររបស់គ្រួសារមូរងក៏នឹងត្រូវខូចខាតដែរហើយខ្ញុំជឿថាគ្រួសារមូរងនឹងមិនអាចស្វែងរកកប៉ាល់នោះបានទៀតទេមូរងគីងយុននឹងវាប្រហែលម្តងទៀតអ្នកគំរាមខ្ញុំ មូរងគីងទៀនសម្លឹងមើលស៊ីអរយ៉ានហើយនិយាយយ៉ាងត្រជាក់តើនៅពេលណាដែលគាត់ធ្លាប់ទទួលបានការគំរាមកំហែងអាចក្រាតបែបនេះនៅក្នុងគ្រីអេសិនខនធីនិនមាននៅតែមានការកោតសរសើរចំពោះស៊ីអរយ៉ានការដែលអាចរក្សាចិត្តឲ្យបានច្បាស់នៅចំណុចប្រសពនៃជីវិតនិងសេចក្តីស្លាប់ដោយមិនបាត់បង់អារម្មណ៍នោះស៊ីអរយ៉ានពិតជាគួរឲ្យចាប់អារម្មណ៍ស៊ីអរយ៉ានមិនហ៊ានទេស៊ីអរយ៉ានគ្រាន់តែនិយាយការពិតធៀបតកម្មរបស់ស៊ីអរយ
ដែលពួកគេនឹងត្រូវស្លាប់នៅក្នុងនោះទេនៅទីនេះស៊ីអរយ៉ានសម្លឹងមើលទៅមូរ៉ុងគីងទៀនដោយសម្លឹងមើលមិនឃើញក្នុងផ្នែករបស់គាត់អ្នកមិនអាចស្លាប់នៅទីនេះទេហេតុតែអ្នកគិតថាអ្នកជាអធិរាជតូចមួយមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការនិយាយនេះនៅចំពោះមុខខ្ញុំទេ មូរ៉ុងគីងទៀនបង្ហាញនៅភាពមើលងាយនៅជ្រុងមាត់របស់គាត់ស៊ីអរយ៉ានដឹងថាប្រសិនបើមនុស្សចាស់ទទួលចង់សម្លាប់ស៊ីអរយ៉ាននោះស៊ីអរយ៉ានច្បាស់ជាមិនអាចរស់បានឡើយប៉ុន្តែខ្ញុំនិយាយពាក្យនេះដើម្បីព្យាយាមដើម្បីទទួលបានលទ្ធផលដែលមិនស្លាប់សម្រាប់ខ្លួនខ្ញុំគាត់មិនបានព្យាយាមរត់គេចទេគាត់នៅស៊ីអរយ៉ាននៅពីមុខគាត់គ្មានឱកាសគេចចេញទេហើយការរត់គេចនឹងបញ្ជាក់ថាគាត់បានគិតទុកជាមុនមូរ៉ុងគ
យូយូទៅគាត់បាននិយាយទៅកាន់ស៊ីអរយ៉ាងថាមកជាមួយខ្ញុំបន្ទាប់ពីមូរងគីងទៀននិយាយចប់គាត់បានងាកក្រោយហើយចាក់ចេញស៊ីអរយ៉ាងឆ្ងល់ប៉ុន្តែនៅតែធ្វើតាមមូរងគីងទៀនបាននាំស៊ីអរយ៉ាងចេញពីភូមិក្រឹតរបស់គ្រួសារមូរងហើយដើរទៅកាន់ចម្ងាយនៅពេលនេះមិនមានអ្នកថ្មើរជើងច្រើនទេនៅលើផ្លូវនៅពេលព្រឹកព្រលឹមទោះបីជាមូរងគីងទៀនល្បីល្បាញនៅទីក្រុងស៊ីញ៉ានក៏ដោយមិន แม้นគ្រប់គ្នាស្គាល់គាត់នោះទេស៊ីអរយ៉ានបានដើរតាមមូរងគីងទៀនហើយដើរទៅខាងលិចក្នុងទីក្រុងស៊ីញ៉ានហើយមូរងគីងទៀនបាននៅស្ងៀមហើយគិតទៅតាមផ្លូវស៊ីអរយ៉ានមានការប្រុងប្រយ័ត្នហើយទោះបីជាគាត់ភ័យខ្លាំងក៏ដោយក៏គាត់មិនហ៊ានសួរដែរយូមកហើយអគារមួយបានលេចឡើងនៅភាគខាងលិចនៃទីក្រុងស៊ីញ៉ានផ្ទះនេះមានលក្ខណៈសាមញ្ញបំផុតហើយមិនមានប្រណិតភាពតតែសោះវា ខុសពីអគារផ្សេងទៀតក្នុងទីក្រុងបន្តិចមូរងគីងទៀនបាននាំស៊ីអរយ៉ានទៅកាន់ទ្វារមួយហើយគូទ្វារបីដងរួចក៏ចូលទៅជាមួយស៊ីអរយ៉ានស៊ីអរយ៉ានចូលទៅក្នុងទីធ្លាហើយឃើញថាមានមនុស្សចិត្តមួយរយនាក់នៅក្នុងទីធ្លាហើយពួកគេកំពុងអង្គុយជាក្រុមបីទៅប្រាំនាក់ផឹកតែនឹងលេងអុកប៉ុន្តែគ្មានអ្វីផ្លាស់ប្ដូរទេដោយសារតែការមកដល់របស់មូរងគីងទៀនស៊ីអរយ៉ានបានរកឃើញថាភាព ខ្លាំងក្នុងចំណោមពួកគេគឺមនុស្សគ្នាតែរាប់ចាប់ពីអេមប៉ឺរើសពីរីលដែលមានឋានៈទាបរហូតដល់កម្លាំងអធិរាជហើយក៏មានមនុស្សមួយចំនួនដែលមិនអាចយល់បានផ្ទុយដែលធ្វើឲ្យស៊ីអរយ៉ានចង់ដឹងខ្លាំងបំផុតនោះគឺជាងពេទ្យកណ្ដាលនៃពួកគេគឺជាមនុស្សចាស់សោកសៅឬស្ត្រីចំណាស់ពួកគេខ្លះមានដៃម្ខាងខ្លះមានជើងតែមួយហើយខ្លះទៀតបាត់បង់ភ្នែកជំងឺរបស់អ្នកដទៃភ្លាមនោះស៊ីអរយ៉ាន មានអារម្មណ៍ថាទីនេះជាមណ្ឌលថែទាំជាជំរកសម្រាប់ជនពិការមូរងគីងទៀនបានអបមនុស្សនៅក្នុងទីធ្លាហើយនិយាយថាអ្នកចាស់ស្រីនោះនឹងមិនត្រឡប់មកវិញក្នុងខែនេះទេដូច្នេះសូមឲ្យអ្នកនេះទៅជាមួយមូរងគីងទៀនបាននិយាយទៅកាន់ស៊ីអរយ៉ាងថានេះជាការដាក់ទណ្ឌកម្មរបស់អ្នកអ្នកទុកវាឲ្យពួកគេដើម្បីសម្រេចថាតើអ្នករស់ឬស្លាប់ពួកគេសុទ្ធតែជាអ្នកដែលបានរួមចំណែក យ៉ាងធំធេងដល់គ្រួសារមូរងរបស់ខ្ញុំភារកិច្ចរបស់អ្នកគឺត្រូវទៅជាមួយពួកគេទៅជាមួយពួកគេវាអាស្រ័យលើអ្នកខ្ញុំនឹងមកទទួលអ្នកបន្ទាប់ពីបីថ្ងៃបើអ្នកមិនបញ្ចប់អ្នកនឹងយល់ដោយខ្លួនឯងស៊ីអរយ៉ានចូលហើយចាក់ចេញស៊ីអរយ៉ានមានអារម្មណ៍អស់សង្ឃឹមបន្តិចដូច្នេះហើយគាត់ត្រូវខំគ្របកំភ្លើងហើយដើរទៅមុខហើយឱនដៃទៅមនុស្សចាស់ក្មេងប្រុសស៊ីអរយ៉ានខ្ញុំបានជួបមនុស្ស ចាស់ទាំងអស់ហើយប្រសិនបើអ្នកមានបញ្ជាពីមនុស្សចាស់សូមប្រាប់ខ្ញុំមកក្មេងប្រុសនឹងព្យាយាមឲ្យអស់ពីសមត្ថភាពហេហេយុវជនអ្នកមិនអាចធ្វើឲ្យអស់ពីសមត្ថភាពរបស់អ្នកបានទេអ្នកគួរតែធ្វើឲ្យអស់ពីសមត្ថភាពនៅពេលនេះបុរសចំណាស់ម្នាក់ញញឹមដាក់ស៊ីអរយ៉ាងខ្ញុំមិនដឹងថាថ្នាក់លើបង្គាប់យ៉ាងណាទេស៊ីអរយ៉ាងត្រូវញញឹមហើយឱនមុខបុរសចំណាស់នោះមិនបាច់ទ្រាំពេកទេយុវជនអញឈ្មោះអី
Một chuối khnhóm thơ tật tay mùi chan bổ rõ chùm ná mẹ nơi chùm búa một bổ rõ chùm ná bê ni chùm ol tờ chan tay nơi bì một gọt hơi nì dưới tờ si hò gián khmênh bro si hò gián khnhóm nâng thơ vi phim kạt ôn tái trò lọc tờ chiết ôn tái si hò gián phim phim cò rốt tờ thơ tài chnang xâm rạp bổ rõ chùm ná nút si hò gián mần sơ ban đằng rướng bác ni phần mán tê cò bánh chóp đau trò nhập bó thông ni bít chô mì. Phục thuế rửa bài nê tổ bong ao mì ca sao chùm ọc. ចំពោះទីកៅសិបប្រាំបីវិធានការបុរសចំណាស់ម្នាក់បានយកតែស៊ីហយ៉ានចាក់ឲ្យគាត់ហើយនិយាយថាបុរសវ័យក្មេងវ័យដូងរបស់អ្នកសម្រាប់ពេកអ្នកគួរតែធ្វើឲ្យចិត្តរបស់អ្នកស្ងប់ចុះស៊ីហយ៉ានមានការចង់ដឹងចង់ឃើញបន្តិចគាត់គិតថាគាត់គ្រប់គ្រងវាបានល្អប៉ុន្តែគាត់នៅតែបង្ហាញជើងរបស់គាត់តើបុរសចំណាស់នេះពិតជាអស្ចារ្យមែនទេ ក្រាន់តែពីពេងតែខ្ញុំមានអារម្មណ៍ថាស៊ីហយ៉ានហើយនិងស៊ីហយ៉ានមិននៅស្ងៀមទេពេលនេះស៊ីហយ៉ានយល់ហើយស៊ីហយ៉ានព្យាយាមអំពីសមត្ថភាពដើម្បីរងាប់ចិត្តរបស់គាត់ទូលទ្ធផលយ៉ាងណាក៏គាត់ត្រូវតែព្យាយាមដែរបុរសវ័យក្មេងដោយសារអ្នកមិនមែនជាសមាជិកនៃគ្រួសារមូលរងហេតុអ្វីអ្នកមកទីនេះ ស្រីចំណាស់ម្នាក់បាននិយាយទៅកាន់ស៊ីហយ៉ានដោយទឹកមុខងឿងឆ្ងល់សំនួរនេះបានទាក់ទាញចំណាប់អារម្មណ៍របស់មនុស្សចាស់ដទៃទៀតភ្លាមនោះសម្បល់របស់ស៊ីហយ៉ានបានផ្លាស់ប្តូរហើយទីបំផុតគាត់ត្រូវខំគ្របកំភ្លើងហើយនិយាយអំពីឃាតកម្មរបស់គាត់នៅតាមផ្លូវស៊ីហយ៉ានបានធ្វើកំហុសបែបនេះដោយសារតែភាពអន្ទះអន្ទែងស៊ីហយ៉ានមិនមានចេតនាធ្វើបាបគ្រួសារមូលរងទេស៊ីហយ៉ានបាននិយាយ ទៅកាន់មនុស្សគ្រប់គ្នាបន្ទាប់ពីគាត់និយាយចប់ជាសំណាងល្អដែលអ្នកមិនបានលេខថ្នាំលេខជីវិតអស់រយៈពេលយូរមកហើយហើយពេលវេលានឹងចំនួនដងនៃអារក្សក៏មិនមានច្រើនដែរបើមិនដូច្នេះទេវាពិបាកនឹងជួយសង្គ្រោះសូម្បីតែសត្វអមតៈនៅពេលនេះបុរសចំណាស់ដើរតាមគន្លងស៊ីហយ៉ានព្រៀងដើមអំពើមកប៉ុន្តែបុរសចំណាស់នេះហាក់ដូចជាបាត់ភ្នែកភ្លឺស៊ីហយ៉ានប្រញាប់ឡើងទៅជួយបុរសចំណាស់ ប៉ុន្តែបុរសចំណាស់នោះបានគ្រវីដៃដើម្បីបញ្ឈប់គាត់បុរសចំណាស់និយាយថាខ្ញុំមើលមិនឃើញទៀតទេប៉ុន្តែកម្លាំងប្រឡងខ្ញុំនៅតែមានបាទទោះជាខ្ញុំមិនចង់ធ្វើអ្វីក៏បានពេលចាស់ទៅខ្ញុំមិនខ្ជិះខ្ជិលទេតាមឡើយស៊ីហយ៉ានចង់និយាយថាទោះបីជាមនុស្សចាស់ពិការភ្នែកក៏ដោយក៏សេរីរុងរឿងរបស់ពួកគេនៅតែដដែលប៉ុន្តែនៅពេលដែលគាត់នឹកឃើញប្រយោគស៊ីហយ៉ានអ្នកពិតជាខ្មាស់អៀនណាស់ស៊ីហយ៉ានម
ានគិតអំពីឆ្នាំលេខជីវិតក្នុងចិត្តរបស់ពួកគេប៉ុន្តែពួកគេមិនដែលលឺឈ្មោះនោះទេនេះគឺជាប្រភេទឆ្នាំ55ហើយវាមិនគួរឲ្យស្រឡាញ់ជាងអត្ថបទបុរាណទេស្ទើរតែគ្មានឱកាសសម្រាប់អ្នកក្នុងការតាក់ទងជាមួយវាទេអ្នកគួរតែធ្វើអ្វីដែលអ្នកចង់បានសេនធានអ្នកជាមនុស្សអាក្រក់ពេកអ្នកពិតជាខ្មាស់រៀនណាអ្នកមិនប្រាប់យើងអ្វីទាំងអស់ចងចាំថាអសរបុរាណរបស់អ្នកបានធ្វើឲ្យក្មេងស្រីនោះនៅគិញចេងលោកអ្នកអស់រយៈពេលជាច្រើនខែហើយក្មេងស្រីនេះសន្យាថានឹងកក់សក់ឲ្យខ្ញុំភ្លេចស្រីចំណាស់នៅក្បែរគាត់និយាយខំបាទក្មេងស្រីនោះថែមទាំងសន្យាថានឹងរៀនធ្វើម្ហូបជាមួយខ្ញុំប៉ុន្តែអ្នកត្រូវបានគេបោកបន្ទោសទៀតក៏ស្រីម្នាក់នេះសន្យានឹងខ្ញុំនៅពេលដែលអ្នកបាននិយាយទៅកាន់អ្នកចាស់ទុំរបស់មូរុងគីងជេងអ្នកនឹងមិនស្តាប់រាល់ពាក្យរបស់អ្នកឡើយដោយចាត់ទុកស៊ីអញ្ញាដូចជាខ្យល់មិនអីទេខ្ញុំមិនដឹងថាហេតុអ្វីបានជាក្មេងស្រីនេះមិនត្រឡប់មកវិញទេលើកក្រោយនាងត្រឡប់មកវិញអ្នកត្រូវតែតស៊ូនៅចំពោះមុខនាងមូរុងសែនធានបាននិយាយភៀនទេសំឡេងជាង100បន្លឺឡើងមិនអីទេក្មេងប្រុសវាជាអភុតហេតុមួយដែលកូនអាចរស់បានរហូតដល់ពេលនេះបន្ទាប់ពីញ៉ាំសេងដានយ៉ាងវិញទៀតដោយសារអ្នកចង់ដឹងពីសេងដានច្រើនវាមិនអីទេប្រាប់អ្នកដូច្នេះអ្នកមិនចាំបាច់និយាយថាខ្ញុំកំពុងលាក់មូរុងសិនពេលឃើញអ្នកគ្រប់គ្នាពិតជាចង់ដឹងខ្លាំងណាស់អ្វីដែលគួរឲ្យខ្លាចបំផុតអំពីឆ្នាំលេខជីវិតគឺវាអាចដកនៅអនាម័យរបស់មនុស្សបន្តិចម្តងម្តងហើយចុងក្រោយធ្វើឲ្យមនុស្សម្នាក់ក្លាយជាម៉ាស៊ីនសម្រាប់ត្រូវបានរំលាយចោលនៅពេលដែលវាត្រូវបានរកឃើញ ការស្លាប់របស់គូខ្ញុំពិតជាមិននឹកស្មានថាគ្រួសារមូរុងមិនបានសម្លាប់អ្នកទេបន្ទាប់ពីពួកគេបានរកឃើញថាអ្នកបានលេខឆ្នាំលេខជីវិតកូនប្រុសរបស់អ្នកមានសំណាងណាស់លោកមូរុងសែនធានបន្តអ្នកចាស់នឹងខ្លះៗអំពីឆ្នាំគ្រាប់ជីវិតស៊ីអរយ៉ាងនឹងថាទឹកបរិសុទ្ធនេះអាចបំបាត់អធិពលរបស់ឆ្នាំឡាយទីធីងពីបានខ្ញុំមិននឹងថាតើវាអាចយកជាការបានឬអត់នោះទេ
ធម្មជានឹងមិនខកខានឱកាសនេះទេបាទតបរិស័ទមានឥទ្ធិពលនេះប៉ុន្តែឱកាសរបស់អ្នកក្នុងការទទួលបានវាគឺសូន្យអ្នកមានហ៊ីវេនលីហ្វាយអឺរួចហើយហើយទោះបីជាអ្នកទទួលបានហ៊ីវេនលីវ៉ាធើក៏ដោយក៏វាគ្មានវិធីដើម្បីស្រូបយកវាដែរមូលរងសែនធានបាននិយាយថាសែនធានតាមានវិធីណាដែលអ្នកអាចជួយសង្គ្រោះគាត់បានគាត់ក៏ជាមនុស្សគួរឲ្យអាណិតណាស់ហើយពិតជាបានលេខថ្នាំ ដោយច្រឡំដោយសារតែអ្នកចាស់យល់នឹងមិនដឹងថាអ្នកចាស់មានវិធីផ្សេងទៀតស៊ីអរយ៉ានដឹងគុណខ្លាំងណាស់ស៊ីអរយ៉ានមើលទៅមុខស្ទែកស្ទើររបស់មូរងសែនធានហើយនិយាយយ៉ាងប្រញាប់មូរងសែនធាននៅតែស្ទែកស្ទើរដោយមានទឹកមុខក្រៀមក្រំបន្តិចលោកមូរងសែនធានបាននិយាយថាខ្ញុំមិនមានដំណោះស្រាយទេប៉ុន្តែខ្ញុំមានវិធីមួយដែលអាចឲ្យអ្នកកម្ចាត់បញ្ហារបស់វាបានក្នុងរយៈ ពេលដល់ក្លែងដើម្បីដោះស្រាយវាបានទាំងស្រុងអ្នកត្រូវតែពឹងផ្អែកលើទឹកបរិសុទ្ធតាផ្លូវអ្វី ស៊ីអរយ៉ានសួរគាត់ដឹងថាគាត់អត់សង្ឃឹមក្នុងទឹកនៃការបន្សុទ្ធប្រសិនបើគាត់អាចកម្ចាត់បញ្ហានៃការលេខថ្នាំជីវិតគាត់នឹងមានពេលគ្រប់គ្រាន់ដើម្បីរៀបចំមានដើមឈើហូបផ្លែលីងកឡុងនៅតំបន់ខ្លែងធ្វើប្រាសាទបុរាណនៅកណ្ដាលមហាវិទ្យាល័យវរជនមានផ្លែលីងកឡុងនៅលើដើមឈើនោះប្រសិនបើអ្នកអាចទទួលបានផ្លែលីងកឡុងនឹងភ្លើងមេឃនៅក្នុងខ្លួនរបស់អ្នកអាចទប់ទល់នឹងផលវិបាកនៃ គ្រាប់ថ្នាំលេបជីវិតយ៉ាងហោចណាស់ក៏មួយរយឆ្នាំដែលកុំឲ្យមានស្ទើរទឹកមូរងសែនធានមកដល់យឺតៗប៉ុន្តែអ្វីដែលមូរងគីងទានបាននិយាយបានធ្វើឲ្យស៊ីអរយ៉ានបាត់បង់តើអ្វីទៅជាបណ្ឌិតសភាអភិជន ស៊ីអរយ៉ានមឹងឆ្ងល់ថាអភិជនតើបណ្ឌិតសភាអាចបែងចែកថាតើបេក្ខជនជាអភិជនឬអត់ Academy of Nobel Elite គឺជាសាលាដែលបង្កើតឡើងដោយមហាអំណាចមួយចំនួននៅ Creation Continent មនុស្សដែលចូលរៀនគឺជាថ្នាក់ទីបំផុតនៃអធិរាជហើយខ្ពស់បំផុតគឺជាកំពូលនៃអធិរាជគ្រួសារកន្តែរងមាំសិស្សកន្តែច្រើននឹងចូលនៅចំកណ្ដាលនៃសាលានេះនឹងក្លាយជាតំបន់ក្លែងធ្វើនៃប្រាសាទបុរាណដែរ ជំនាញប្រយុទ្ធទាំងអស់មិនអាចប្រើប្រាស់បានហើយនិស្សិតបញ្ចប់ការសិក្សាម្នាក់ៗនឹងចូលទៅក្នុងវាសម្រាប់ការបន្តបណ្ដាលជាងប្រាសាទបុរាណពិតប្រាកដស្ទើររកមានសិស្សពុកដែលបានធ្លាក់ក្នុងឆ្នាំមុននោះជំនាញប្រយុទ្ធមិនអាចប្រើបានទេហេតុអ្វីបានជាមានកន្លែងបែបនេះនៅលើលោក ស៊ីអរយ៉ានសួរដោយច្របូកច្របល់មែនហើយមានកន្លែងបែបនេះស្ទើរតែគ្រប់កន្លែងនៅក្នុងប្រាសាទបុរាណប៉ុន្តែតំបន់នេះខុសគ្នាគោលបំណងនៃសាលានេះគឺដើម្បីបន្តនៅអំណាចពិតប្រាកដដែលអាចចូលទៅក្នុងប្រាសាទបុរាណគ្រោះថ្នាក់និងផលប្រយោជន៍រួមគ្នានៅក្នុងប្រាសាទបុរាណអ្នកដែលរៀនចប់វិទ្យាល័យមានអត្ថប្រយោជន៍ពីកំណើតប្រសិនបើអ្នកចង់ទទួលបានផ្លែលីងឡុងអ្នកត្រូវតែចូល សាលានេះប៉ុន្តែអ្នកមិនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ម្យ៉ាងទៀតទោះបីជាអ្នកទទួលបានសញ្ញាបត្រក៏ដោយអ្នកត្រូវតែមានពេលសិក្សាបីឆ្នាំតើអ្នកអាចធានាថាអ្នកនឹងមិនត្រូវបានលាតត្រដាងក្នុងអំឡុងពេលបីឆ្នាំនេះនិងមិនត្រូវបានគេសម្លាប់ពេលនោះតើអ្នកមានសមត្ថភាពអ្វីដើម្បីដកតាមយកផ្លែឈើដ៏អស្ចារ្យពីក្រុមអ្នកមានទេពកោសលដោយពពកមានអំណាចពីរបស់មូរងសែនធាន បាននាំមកនៅក្តីសង្ឃឹមដល់ស៊ីអរយ៉ានប៉ុន្តែក៏បានធ្វើឲ្យគាត់អស់សង្ឃឹមផងដែរដូច្នេះតើយើងអាចសុំឲ្យសិស្សបច្ចុប្បន្នជួយនាំពួកគេចេញបានទេ ស៊ីអរយ៉ានសួរដឹងនូវបលអេលីតអាខាដឺមីដែលជាក្រុមនិស្សិតក្នុងរយៈពេល100ឆ្នាំនឹងក្លាយជាក្រុមនិស្សិតចុងក្រោយបំផុតដែលនឹងចូលរៀននៅឆ្នាំក្រោយប្រយោគមួយប្រៀបដូចជាអាងទឹកត្រជាក់ដែលចាក់លើខ្លួនរបស់ស៊ីអរយ៉ានតើសាលាបាក់បែកបែបណា ចំពោះទី 99 Nobel Elite Academy ស៊ីអរយ៉ានមានការងឿងឆ្ងល់ជាខ្លាំងសាលាមួយមិនគួរមាននិស្សិតបញ្ចប់ថ្នាក់បរិញ្ញាបត្រនិងនិស្សិតមួយក្រុមរៀងរាល់ឆ្នាំទេហើយសាលានេះមាននិស្សិតត្រឹមតែមួយក្រុមរៀងរាល់100ឆ្នាំម្ដងហើយចំនួនសិស្សក្នុងថ្នាក់នីមួយៗមានត្រឹមតែប្រហែល100នាក់ប៉ុណ្ណោះអ្វីដែលខ្ញុំមិនយល់គឺមានម៉ោងរៀនតែ3ប៉ុណ្ណោះប៉ុន្មានឆ្នាំទៀតតើគ្រូធ្វើអ្វី ដោយឃើញការងឿងឆ្ងល់របស់ស៊ីអរយ៉ានបរោះចំណាស់ម្នាក់បានញញឹមហើយនិយាយថាថ្ងៃនេះក្មេងស្រីនឹងមិនមកឆ្លួរជាមួយយើងទេដូច្នេះខ្ញុំនឹងពន្យល់អ្នកពីសាលាអភិជនឡថ្លៃធ្នូនេះបណ្ឌិតសភានេះមិនមែនជាអ្វីដែលសាលាយន្តហោះទាបរបស់អ្នកអាចធ្វើបាននោះទេប្រៀបធៀបវាបានប្រែក្លាយថាមានកំណត់ឋានសួគ៌ជាច្រើននៅលើទ្វីបនៃការបង្កើតដូចជាទីវនិងទៀនសួគ៌ជាដើមប្រសិនបើ គ្រួសារធំមួយមានរបស់ដែលផ្គាប់ចិត្តស្ថានសួគ៌ច្រើនពេកវានឹងធ្វើឲ្យមានការមិនពេញចិត្តពីមហាអំណាចផ្សេងទៀតហើយថែមទាំងត្រូវបានវាប្រហារដោយប្រទេសដទៃទៀតគ្រួសារដើម្បីជៀសវាងរឿងបែបនេះមិនឲ្យកើតឡើងនឹងដឹងពីការចែករំលែកធនធានក្នុងពេលតែមួយប្រទេសមហាអំណាចជាច្រើនបានប្រើវិធីសាស្ត្រនេះហើយមហាអំណាចនីមួយៗបានរួមចំណែករបស់មានតម្លៃមួយចំនួនដើម្បីដំណើរការសាលា
Nick bun top mok cruza ni mui ni mui ai bun chun sa rok bok cruza poke tel saksa hai a tap royal way de poke ai tatu ban ku as right and strong lơ on nan rok bok poke toti krong sing yu cruza len len bin kompong on koi nơ lơ smai chim mui manu prampi ru prambay net nơ penny len bin ko kompong ni ye chim mui poke on pi sala apichun dam way rip chom poke chnam ai ven ru clay hai way de poke. Kê đầm náng nâng chia kết tử dùa rộp bọc lưu xa kê chmuốc bóng bọc vinh cho hạt vây ban chìa nẹ chô tì nô trơ tá chìa à thị rít ta à nà chắc hàng vì nhìn mình trơ ban à nụ nhá tê. Ní cư xà mạnh nè phì prù nẹ đài chô khnóng viê trơ tá lò bóng phót nây cục mô hà ẩm nát bố kê mình ai ban chai tê có xó rộp bọc bố kê nơ khnóng à nà chắc vì nhìn à thị rít ban tê đồ chnê à thị rít cư chìa đầm nạc ca đò lò bóng phót bố rộm nè. Nơi khốn nông sinh dì sạch trâu hai mùi rồi chân nam gron ta chìa bê về lìa xâm rạp gron thầm mây nây tê có xo đám bấy chiên tờ đỏ à thị rít đẹp tòa áo bố kê nơi bê về lìa đám bấy rít lụt lo hai có tòa bê về lìa xâm rạp ca lụt lo rồi bỏ sát nâng rô khót chiết nơi khốn nông đồng bón bì xót xô phong đài tì gron starfire bê về lìa nơi khốn nông đồng bón klein thơ xô cư mình xì xâm vạc nê chìa mùi nâng bê về lìa nơi lơ thuyết này cả. Bằng cách nút tê bê về lìa miên đọc đón lươn chim bê về lìa nở lơ thuyết bằng cách đòi khám miên mà nút bồ cư mùi rồi đón nơi dùn hót tiếp bằng tay nở bê đá vét ni mùi nở bê đá xa xa lá cho riêng bê về lìa rồi bọc bộ kê nâng khlai tơ chỉ mùi phiếp đọc này thuyết nây ca bằng cách đá xí khnê nâng dùn hót tiếp phiếp khó khnê nây bê về lìa bạc nít thơ áo bà rực than e cô lô dí nở khang khăn ông trơ ban rẹp xa tốt tên sông xí hò gián bán stập. Đào dốc chất tốc đạt chấm phút xâm thật cả tha rồi bỏ bỏ rõ chấm nát tua bây chìa gọt mần miên chùm rớ nơi bê ní gọt đòi con tay gọt bàn cực rùi hai đám bấy chạp dốc lại chơ lìm gọt lóng đòi mần miên bành hạ vầy núp tê có miên ca bạc cua rồi biến cru sạp xanh xanh nơi khnông xà lá đài con tay nét mần ai vi cú bạc cua rồi bỏ nét bàn tê con tay nơi bê đài nét chô tơ khnông còn lánh bị sao nơi khnông mà chạm mần đô tua bây chìa nét trơ bàn xâm lạp. Có đòi khám miên với đại nẹ ách phơ ban tê phân tê nẹ cực nìa miên chân chiên thơ bông bích nơi khăn ông đầy rồi bỏ gót hào nẹ mần ách đọc sái vì ban tê, nẹ ách cầm tích phên đánh chè đồ chân ấy nẹ ách chanh mộc ban tùa giang nà có đòi với cực giang đại nẹ tự tùa ban nơi khang khăn ông nâng trời bạc bóng cừu xa phân tê nẹ sốc chất sạp chi chiên bỏ bóng nốt nẹ mần ách bần tô bần đợt sập phía ban tê ba nẹ sạp cho vẹt sạc xa ní miên mộc vịt chiều ấy khá hai ta nà nà chế cừu nây vẹt ni mùi ni mùi. ซีอ่อยานนี่เยติกรองสิงยูครูซาแลนด์มีแวะศึกษาชื่อจรานในขนมโนบอลเอลิทอาคาเดมีให้ครูในแวะศึกษานี่มวยนี่มวยคือนี่อยู่ไปเชียนตัวไปเชียร์พวกเกมอกปีครูซาเซ็งเนี่ยก็ได้พวกเกตระแต่ปรับประจำปัวมนุษย์มกปีครูซาเซ็งเนี่ยได้เสมอเพียบปีนี้. Các bạn có thể nhận thêm thông tin về những video mới nhất của chúng tôi trên kênh YouTube của chúng tôi. Các bạn có thể nhận thêm thông tin về những video mới nhất của chúng tôi trên kênh YouTube của chúng tôi. Các bạn có thể nhận thêm thông tin về những video mới nhất của chúng tôi trên kênh YouTube của chúng tôi. Các bạn có thể nhận thêm thông tin về những video mới nhất của chúng tôi trên kênh YouTube của chúng tôi. Các bạn có thể nhận thêm thông tin về những video mới nhất của chúng tôi trên kênh YouTube của chúng tôi. Các bạn có thể nhận thêm thông tin về những video mới nhất của chúng tôi trên kênh YouTube của chúng tôi. Xong không khăn ông tập đón tùa bây chìa gọt nâng ở bộc rộp bọc gọt miên chùm lúa khla gọt đòi gọt có chìa xả mạch chất này cừu xa lên mân tha miên rương ở vây ngô tê hai cừu xa lên chọc chùm nạch thân ác trong cừu nơi khăn ông creation continent chìa riêng rõ chân em ta gọt ách sạc xa bán rửa ọt. Lượt ní nâng chìa ọc ca rộp bọc gọt tôn tỉnh nâng nê kết có chưa chạy thọc rộp đáy đa nô chùm vít kết nâng khla yô chô mật phép ní xả mạch rộp bọc gọt rộp thiên cừm ta lượt ní dương ách miên mân ụp bồn Hai hai vậy ban chia bóng sợi lính, mình tờ. Nè tiếp xua cửa xa lên ai tờ chỉ mùi một nút đọc nè đại miên nây tha dương tiền ọc nê nơi xo còn lánh mùi khá nhóm nâng mơ tha ta ở bộc rộp bọc khá nhóm nâng riêng trong xâm rạp một nút xanh tiết rửa ọt lên bình ban nì dê, nơi xo mùi chân nam tiết ôn ôn cô ta riêng trong khlạc khlạc vần tỏ bì cần lá chân nam bộ dương nâng thơ rương mùi hai vần tỏ mô bộ dương nâng tờ riêng nơi xa lá ai xa đặc chún lên bình ban nì dê và bộ thiên cổng. Thếp có xoan chia tràn ban chạc chanh hai phụ kê mình ai chùi với ban krau pi tuần tăng rung trăm việc mì lõ nạp rồi xin ba nẹ nờ ti ni khá nhóm nâng tục ọc ca ni ở nẹ si ở nhà. Tập đoàn rồi bỏ lên bình miền đàn này ca nợ rồi lập đàn này ca step step on tài.
Hey mình chăm mơ dương nâng cái này ní dư dư tật đoan rồi bỏ lán bình bộ bình đòi đầy sọc phơm nâng chê tà ná xâm lạp tì krong Starfire, si hò dán có miếng ca dụ đăng chạy lẹ ông bì bần đất sập hiê ai sạch chún lò ốt đông ốt đông ní phong đạc bần đất sập hiê môi đại riêng chóm luôn khí nha đòi mò ha ông náy chí chá nơ lơ thuy creation ông náy rồi bỏ quạt cư hùa bì ca sông say phân tay ta quạt cư thơ giang ná nô ấy lỡ quạt mần miên lẹ khả nạc rụp gròn. Làm bây chô khnông xà lá ní to tài sọc, nè cầm lọc công bạc tật chất miên phơi chanh tế chô một bần thám tài ỏi khnông bần tích tờ bê đá si ỏi gián vùng vên vô rõ chùm nàm nè bàn cổ bí đáy tờ canh si ỏi gián hơi thơ cho lần ná ỏi si ỏi gián lãng lực, si ỏi gián bán áo khba tờ canh mù rộng dên thiên hơi rốt tờ giang lươn ấy lớn ní chì vật rộ bọc quát nơ tài sật khnông đáy rộ bọc phúc kê nơ lời si ỏi gián mình hiên thuê bảo hài quát. Xong bây ta vẫn tích mù rong dên thiên mơ mình khơi đòi thoa mà chia quạt gron tay lực cài khnông đài rồi bỏ quạt hai lệ mùi tiết bỏ rõ chùm nát đài nơi xóa có bằng hành ca bình chất chùm bùa si hò gián. Bây thay ngay vẫn tọc si hò gián bán chui mình nụt chắc ai thơ rương xàm ánh hai nơi bê chì mối khí nìa bán sạp mình nụt chắc rạp bì rương rá khlá khlá rồi bỏ phục kê ạ ta sẽ nhán rồi bỏ si hò gián chì ơ sạch thạc cà rây nâng pha lên staff lên có trợ bàn kỳ. Score phong đạc bây thay ngay cao mốc mù rồng kinh tiên nâng mù rồng kinh dôn bán bằng hàng khuôn nơi kháng cao thuyết tích lìa. Chúng phục tì mùi rồi à rể bây, nét chà nẹ nơi tì ni hai, si ở dàn xâm lắng mơ mù rồng kinh tiên tèm phai prui phục bình đòi ca chồng lắng chồng khớ nâng ọ xâm khâm bê về liêu bạc ni đại chỉ bất nâng phiếp slap trơ bán cục rôn đòi nẹ đợt tế bất chi bị bạc nạc, mình ấy tê bành hà rồi bỏ nẹ trơ bán đọc sài hai, nẹ cụ tài hai khá nhóm tha phu nữ thang ngay à nạ cốt bà nụ nhát ai khá nhóm này ngọn nẹ ni chìa côn bro chú bông rồi bỏ khá nhóm mù rồng. Kinh dùn tốt tờ khnhóm nâng ngom nẹ tờ cần lành mùi ấy lớn ní, mù rồng kinh tiên nhỏ nhấm quát ban nỉ dưới chì mùi nâng ca này ngom nây ca cao sở xa chùm bùa si hò gián nơi khnông biệt rồi bỏ quát vi trơ ban đọc sài hơi mẹn tì. Mình mẹn miên nây tha chì vật rồi bỏ khnhóm bằng phái lơ mà ngục tiền ngục tì. Si hò gián miên lưu banh cung rụp rộp rồi nơi khnông chất bồn tài quát ban đọc rồng hám thông hơi đa vi cao mù rồng kinh tiên tờ căn tẻ đàm kinh dùn chô non quát tờ chụ bộc bộ rõ. Nếu bế đại mù rồng kinh tiên mốc đòi quạt bàn xong ỏi mù rồng kinh dùn ngom si hò gián tờ chú bốc bệ bộ rõ rồi bỏ mù rồng nhóm mình nực xe mang tha nẹ miên kê chmô ạ cọ bạc ni nơi khnông vô rủ tế hai sơ tài cực nìa bán sạch đạc nẹ mù rồng kinh dùn ngom si hò gián tèm sạch tà. Đàn này cầm hăng bán phư lãng khnông phê rồi bỏ si hò gián vì hát đồ chê cổ xa mù rồng miên ca được áo cổ trang nâng quạt. Trầm tay bây thay ngay quạt tự tùa ban rụp hiệp giang chmạc bì quạt si hò gián score cổ xa bấm phót vây đáy cua áo rồi bà róm ẩm bì mà nút chùm lại cứ chì ạ ta sẵn nhán rồi bỏ phụ kệ ấy lớn ní ní ạ dô ban bần tay nơi tài miên bần lá nơi khnông chật rồi bỏ quạt công bỏ căn ấy khá nhóm cất tha mần tha nét tờ cổ xa na thể phụ kệ nâng sức ẩm kệ bỏ ra miên lùm ớt rồi bỏ nét tùa bây chìa kệ chmô rồi bỏ nét mần lõ có đôi bần tay cổ xa. Mô rộng rộng bọc dương nâng chức trẻ lơ phânêk rộng bọc phụ kê tài phần nọc bây thang ngay ní chìa ca sơ bằng kê rộng bọc nẹ bờ sân bá nẹ thơ vây đáy hô chất khnông rộng dẹp bây thang ngay cần lõng mốc ní phụ kê nâng xâm láp nẹ mô rộng kinh tiến ní dưới tăng chấn ta nẹ chôn khô chui khnông đọc sài viết đòi rộng biếp nạ khnông bán bằng phiên chú bác rộng bọc rù xa mô rộng si hò gián ní dưới tiền lực đáy công hào khnông tha chạc bí hạt đột chìa. Nhóm à dục bồn man ở bốc nhóm xong ở nẻ hai có tha phụ nẻ ai hai nhóm thả bong thống, mù rồng kinh dùn tè xma si ở gián hai nỉ dịch bê đôn rồi bọc si ở gián láng tao hai bồn tóp mốc gót sài thả, bong thống bồn tóp mốc mù rồng kinh dùn nhỏ nhóm đòi rì hai nỉ dịch thả, mình ấy tên nụ hai chìa bia dương bán rộp khơi nhục rạch chun đài trơ bán tóc tánh mốc rồi bọc nẻ hai trơ bán bảo hai chỉ vật bảo nhập láng công ai bốc bộ rõ rộng. Chăm dù bệnh, si hò gián mù cơ bạc đầy sở lãnh rộp bỏ quạt chấm phua cổ xa mù rộng cán lãng mùi chùm hiến bồn tay tì bấm phót quạt mần ai chùi vây bán krau bì xu thà, nì dê ảnh chân bóng bỏ chú bóng khá nhóm mần đăng tha ta nẹ bán khơi ngài vốt rộp bỏ khá nhóm tê vỉa bán cát lãng nơi thang ngay nuốt bần tọc bì khá nhóm sần lọc ta miền vây cát lãng khá nhóm rộp khơi ngài vốt rộp bỏ khá nhóm bát bần mán thang ngay nít ai vốt rộp bỏ nẹ. Mù rồng kinh dương kết ẩm bí vi mùi sân tu hơi sạp tài đăng thả thang ngày ngu quát mình ban dốc ai vốt rồi bọc si hò gián rư quát ban dốc ai vốt nơi ti ngu tòa tài sọc. Mốc rồi bọc mù rồng kinh dương plak tu bình tích xâm lắng mơ mốc rồi bọc mù rồng kinh dương si hò gián sạp tài miên bật tích cả ạc rõc nơi khnông chất rồi bọc còn hai quát còn ý dễ dàng rồi hát thả. Bóng rõ miên rương ấy bóng rõ khnông xâm tu khnông bảo nhập nơi thang ngày ngu khnông. Bạn click bên tay cùng và rõng khá nhóm nâng bằng chìa vi phim phim khá nhóm chưa thả nâng miên bò ra miên khá nông bê chạp chạp nịt, mù rõng kinh dũng bàn nịt dưới ta nịt ách tờ chìa giang nà.
ស៊ីហយ៉ានមិនអាចទទួលយកបានមួយសន្ទុះអ្នកគ្រប់គ្រងបុរាណនៃទាវហេងគឺជាជំនួយដ៏ល្អបំផុតរបស់គាត់អាវុធដែលអាចហៅថាដៃតែងតែមានឥទ្ធិពលយ៉ាងខ្លាំងទៅលើប្រសិទ្ធភាពប្រយុទ្ធរបស់មនុស្សភ្លើងឋានសួគ៌របស់គាត់បំពេញគ្នាទៅវិញទៅមកហើយមានថាមពលខ្លាំងហើយគាត់មិនចង់បាត់បង់វាដូចពេលនេះទេកុំបារម្ភអីប្អូនប្រុសខ្ញុំនឹងចាត់ចែងភ្លាមៗហើយខ្ញុំនឹងជូនដំណឹងទៅ អ្នកតាន់ពេលវេលានៅពេលមានដំណឹងឥឡូវនេះដូនតាកំពុងរងចាំអ្នកវាមិនមានប្រយោជន៍អ្វីទេដែលអ្នកត្រូវប្រញាប់មូរងគីមយុនលួងលោម ស៊ីហយ៉ានបានដើរតាមមូរងគីមយុនទៅកាន់បន្ទប់ចុងក្រោយមូរងគីមយុនបានជំរុញស៊ីហយ៉ានឲ្យចូលទៅក្នុងបន្ទាយគាត់បានងាកចេញដោយសារស៊ីហយ៉ានបាននិយាយថាអាវុធរបស់គាត់ត្រូវបានបាត់បង់វាមិនគួរមានការលំបាកខ្លាំងពេកនៅទីនេះនៅក្នុងយ៉ានឆេងនោះទេប៉ុន្តែគាត់ខ្លាចថាគាត់នឹងត្រូវបានដកហូតដោយអ្នកដែលចាត់ចែងពីទីនេះស៊ីហយ៉ានដើរចូលទៅក្នុងបន្ទប់ដោយមើលទៅស្មុគស្មាញហើយឃើញយុវជនម្នាក់នៅក្នុងបន្
អាវុធរបស់ស៊ីអរយ៉ានបាត់បង់ហើយស៊ីអរយ៉ានបានបាត់បង់បន្តិចស៊ីអរយ៉ាននិយាយដោយគោរពវាជារបស់អ្នកទាំងអស់វាមិនមែនជារបស់អ្នកកុំបង្ខំវានេះប្រហែលជាការសាកល្បងសម្រាប់អ្នកអ្នកគួរតែផ្ដល់ឲ្យខ្ញុំនៅកប៉ាល់នោះជាមុនមូរ៉ុងអែនស្ទើបាននិយាយមិនអីទេស៊ីអរយ៉ានមិនស្ទាក់ស្ទើរហើយជាមួយនឹងការទទួលយកភ្លាមកប៉ាល់បានបង្ហាញខ្លួននៅក្នុងដៃស៊ីអរយ៉ានហើយស៊ីអរយ៉ានបានប្រគល់វាយ៉ាងប្រុងប្រយ័ត្នទៅឲ្យបុព្វបុរសមូរ៉ុងហេតុអីបានជាឯងមិនចង់ដឹងពីមុខងាររបស់វាប្រសិនបើអ្នកចាស់មានគម្រោងប្រាប់ស៊ីអរយ៉ាននោះស៊ីអរយ៉ាននឹងដឹងដោយធម្មជាប្រសិនបើអ្នកចាស់មិនប្រាប់ខ្ញុំខ្ញុំគ្មានចម្លើយទេប្រសិនបើខ្ញុំសួរស៊ីអរយ៉ាននិយាយហេហេគួរឲ្យចាប់អារម្មណ៍ខ្ញុំមិនបាច់ប្រាប់អ្នកទេនេះជាកូនសោនៃប្រាសាទបុរាណមួយហើយកូនសោបួនផ្សេងទៀតស្ថិតនៅក្នុងដៃរបស់គ្រួសារទាំងបួនផ្សេងទៀតប្រាប់ខ្ញុំថាហេតុអ្វីបានជាអ្នកនៅទីនេះបាទបេះដូងរបស់ស៊ីអរយ៉ានត្រជាក់ហើយគាត់មិនដឹងឆ្លើយយ៉ាងណាមួយរយៈទោះបីជាគាត់ពិតជាចង់និយាយថាគាត់ចង់ប្រយុទ្ធដោយភ្លើងនិងទឹកក៏ដោយមិនក៏គ្រួសារមូរ៉ុងផ្ដល់ឲ្យគាត់នៅកំណត់ដងងាយស្រួលបែបនេះជីដូនជីតាមូរ៉ុងញញឹមនៅពេលដែលគាត់បានឃើញការបង្ហាញរបស់ស៊ីអរយ៉ានស្ទាក់ស្ទើរក្នុងការនិយាយអ្វីខ្ញុំដឹងថាគោលបំណងរបស់អ្នកគឺដើម្បីប្រយុទ្ធប្រឆាំងនឹងភ្លើងនិងទឹកបុព្វបុរសមូរ៉ុងបានចង្អុលបង្ហាញនៅក្រោមសញ្ញារបស់បុព្វបុរសមូរ៉ុងស៊ីអរយ៉ានបានងក់ក្បាលដោយក្តីសង្ឃឹមនៅក្នុងភ្នែករបស់គាត់អ្នកមានភ្លើងដ៏វិសេសនៅក្នុងខ្លួនអ្នកអាចទៅបានឆ្ងាយជាងគាត់ទៅទៀតប៉ុន្តែខ្ញុំអាចប្រាប់អ្នកថាសម្បីតែគ្រួសារមរងរបស់ខ្ញុំក៏មិនបានជោគជ័យក្នុងការដាំដុះរាប់រយពាន់ឆ្នាំដែរការដាំដុះអ្នកបុព្វបុរសមូរ៉ុងបាននិយាយយ៉ាងម៉ឺងម៉ាត់ខ្ញុំសុខចិត្តមិនថាដើម្បីប្រពន្ធខ្ញុំឬសម្រាប់ខ្លួនខ្ញុំទេខ្ញុំត្រូវតែពង្រឹងកម្លាំងរបស់ខ្ញុំឲ្យបានឆាប់ហើយសង្ឃឹមថាអ្នកស្នងតំណែងមុនរបស់ខ្ញុំនឹងទទួលបានជោគជ័យស៊ីអរយ៉ានបានលុតជង្គង់ដោយផ្ទាល់នៅចំពោះមុខបុព្វបុរសមូរ៉ុងដោយការតាំងចិត្តក្នុងក្រសែភ្នែករបស់គាត់បុរសនោះមានមាសនៅក្រោមជង្គង់របស់គាត់ហើយម្ដីបានលុតជង្គង់ចំពោះឪពុកម្ដាយរបស់គាត់ប៉ុន្តែឥឡូវនេះស៊ីអរយ៉ានកំពុងលុតជង្គង់នៅមុខបុព្វបុរសមូរ៉ុងមិនមែនដោយសារគាត់មិនយកចិត្តទុកដាក់ចំពោះសេចក្តីថ្លៃថ្នូររបស់គាត់ទេប៉ុន្តែដោយសារតែគាត់ត្រូវការបន្តដើម្បីពង្រឹងកម្លាំងរបស់គាត់លើកចុងក្រោយគាត់បានរត់តិចដោយពឹងផ្អែកលើថ្នាំលេបជីវិតប៉ុន្តែយ៉ាងណាទៅថ្ងៃមុខតតែពង្រឹងកម្លាំងខ្លួនឯងជាប្រចាំទៅគាត់អាចរួមបានមិនមែននិយាយពីស៊ុនអឺនិងខេលីនទេស៊ីអរយ៉ានមិនដែលចង់ឲ្យសោកនាដកម្មកើតឡើងម្តងទៀតទេគាត់ត្រូវតែពង្រឹងកម្លាំងរបស់គាត់នៅក្នុង Creation Continent លោកស៊ុនអឺប្រហែលជាមិនមានពេលវេលាដើម្បីរងចាំគាត់ធំឡើងដូចដែលគាត់បានធ្វើនៅក្នុង Doki Continent នោះទេដោយសារតែរឿងនោះអ្នកអាចទៅជួបវិញយីហើយធ្វើការប្រយុទ្ធ3ដង